ដូច្នេះដើម្បីអាត្មានៃនេះឲ្យរឹតតែច្បាស់តោងទៅសួរយោបល់លោកម្ចាស់ផងដែរអាយ៉ាស្នាមនាលោកម្ចាស់ដែលមានអាយុមើលការតែងតាំងរបស់ខ្ញុំបុគ្គលណាបានមិញហ្នឹងតើលោកម្ចាស់មានទំនាស់ទាស់តែងប្រឆាំងយ៉ាងណាអីក៏មិនប្រឆាំងព្រមល្មមហើយបើប្រឆាំងយ៉ាងណាក៏សូមឆ្លើយបើល្មមហើយក៏សូមឆ្លើយសូមអរតនីតាសពថ្វាកាលបើបានស្ដាប់ឮប្រធេរៈដីកាសាសងសូស័ព្ទរៀបចំបែងចែកចាត់ចែងរួចស្រេចហើយបានសួរមកខ្ញុំប្រកាសណាវិញថាតើយល់ព្រមទទួលភរៈជាអនុថែដើម្បីដោះស្រាយនៅបញ្ហាកម្មនេះទេហើយតវ៉ាប្រកែកប៉ុណ្ណាំងព្រមឬក៏មិនព្រមយ៉ាងណាឲ្យបញ្ចេញខ្ញុំកណាមិនទៅប្រកែកហើយក៏មិនទៅដដើមចង់ធំចង់តូចអីដែរពីព្រោះបដិយប្រគុណជាម្ចាស់នឹងបានតាំងងារឲ្យខ្ញុំប្រកាសណាឲ្យតំណែងមួយទៅហើយទទួលយកមិនបញ្ហាទេតំណែងនោះឲ្យខ្ញុំប្រកាសណាអ្នកឆ្លើយនឹងទទួលបានប៉ុន្តែអត់បញ្ហាទេអារឿងឆ្លើយដែលបញ្ហាខ្លាចកន្លែងមិនចេះឲ្យនៅទៅវិញទេអញ្ចឹងខ្ញុំប្រកាសណាទទួលពីព្រោះតាមធម្មតាសម្ដែងធម៌បើជួបជាមួយប្រគុណម្ចាស់ហើយមិនដែលបានធំនេះសូម្បីមិនបាច់សួរក៏ដឹងតួនាទីខ្លួនឯងនឹងវាតូចប្រាប់ទៅហើយឥឡូវបើសួរទៀតវាជាការល្អប៉ុន្តែខ្ញុំប្រកាសណាទទួលហើយប្រគុណម្ចាស់ប៉ុន្តែទទួលឆ្លើយនឹងឆ្លើយតែកន្លែងដែលចេះទេបើបញ្ហាណាដែលខ្ញុំកណាមិនបានចេះមិនបានដឹងឬឆ្លើយទៅខុសវាចវចអីហ្នឹងអាហ្នឹងប្រគិនប្រគុណម្ចាស់ទី1បានន័យថាខ្ញុំកណាទទួលឆ្លើយនឹងសូមសនំពរទៅវិញឲ្យចេះបើសិនជាឆ្លើយខុសប្រគុណម្ចាស់ជួយកែបើឆ្លើយខ្វះជួយបំពេញហើយបើចេះសតិសពិលឬមិនសូវចេះមិនច្បាស់ឬក៏អត់ចេះតែហ្មងទេខ្ញុំកណាប្រគិនទៅវិញទាំងអស់មហាថែនឹងអ្នកសំដែងខ្ញុំកណាបានស្ដាប់រៀនសូត្រចេះផងតែប៉ុណ្ណឹងទេប្រគុណម្ចាស់បើប្រគុណម្ចាស់យល់ព្រមតាមសនំពរនឹងអាចប្រព្រឹត្តទៅបានហើយសូមនិមន្តជ្រាបសន្តរង្ខវៈមនាលអ្នកអនុថែដែលចម្រើនប្របីហើយចម្លើយអ្នកឆ្លើយពីរសពិសាល្មមជាទីជ្រះថ្លានៃមហាបរិស័ទហើយញាតិញោមជាពុទ្ធបរិស័ទអនុថែលោកបានរៀបរាប់ហើយថាការដែលទទួលព្រមវាមិនមានជាបញ្ហាអីទេអារឿងដែលថាទទួលជាអនុថែនោះក៏ប៉ុន្តែពេលដែលទទួលហើយនឹងលោកម្ចាស់បានដាក់លក្ខខណ្ឌ3ចំណុចមកឲ្យខ្ញុំបុគ្គលណានឹងព្រមផងដែរបើសិនណាជាព្រមតាមលក្ខខណ្ឌរបស់ព្រះអង្គអានឹងដំណើរការទៅបានហើយបើមិនព្រមទេមិនប្រងចង់ទេម្នាក់ឯងឯហ្នឹងហើយក៏យ៉ាងម៉េចហ្នឹងប៉ុន្តែហើយអនុថែសូទាំងឡាយ3ប្រការដែលលោកម្ចាស់បានសំណើសុំមកអំបានមិញខ្ញុំបុគ្គលណាមិនជាយល់តោះអីទេពីព្រោះយើងទេសនាក្រេ2មិនមែនដូចសម័យពីដើមលោកសតដាក់កបិតដាក់បថៅតាមថងយាមទេណាសម័យយើងឥឡូវហ្នឹងទេសនាដើម្បីកសាងសន្តិភាពបើសម័យពីដើមបើតាមដែលខ្ញុំបុគ្គលណាអាត្មាធ្លាប់ដឹងណាចាស់នៅខាងកំពង់ចាមទេសនានឹងសិតតកម្មជើងលោកគ្រូនេះលោកគ្រូអញលោកគ្រូនោះលោកគ្រូគេគ្រាន់តែអង្គុយហ្នឹងឧមាថាបើកែអនុថែហ្នឹងក្រុមកម្មជើងអនុថែហ្នឹងនៅមួយក្រុមខាងនោះទៅហើយក្រុមកម្មជើងមហាថែហ្នឹងនៅមួយក្រុមខាងនោះទៅគិតទៅពីសម័យពីដើមអ្នកទេសនាហ្នឹងគឺចែកជាក្រុមហើយស្ដាប់ធម៌ហ្នឹងក៏ចែកក្រុមទៅទៀតអីយ៉ាប៉ុន្តែដល់ឥឡូវនេះយើងទេសនាដើម្បីបង្កើតមិត្តភាពដើម្បីបង្កើតសន្តិភាពគឺយើងដើរទៅតាមព្រះពុទ្ធគន្លងនៃប្រគុណតរចនាចារ្យព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយអារឿងសនំពរនឹងអាត្រង់ថាសួរតាណាទៅលោកម្ចាស់ចេះបានហើយនឹងវាពិបាកដែរពីព្រោះលោកម្ចាស់នៅរោងតម្រៃឯណេះខ្ញុំបុគ្គលណានៅកជ្រៀកឯណោះម្ល៉េះហើយមិនដឹងជាគេរៀនវិជ្ជាគុណអីខ្លះអាណាទៅដឹងតែគេរៀនអីយោបើយើងរៀនគ្រូជាមួយគ្នាទៅយើងនឹងដឹងក្បួនវិជ្ជាគុណហ្នឹងវាថាដូចគ្នាប៉ុន្តែដល់រៀនគ្រូខុសគ្នាតែលោកវិជ្ជាគុណហ្នឹងវាខុសគ្នាដែរយ៉ាអាហ្នឹងបើយើងប្រៀបធៀបទេណាប៉ុន្តែអាត្មាចង់និយាយទៅលើបញ្ហាធរអានេះតែម្ដង
កលោសេអនុធរៈមនីអនុថែដែលចម្រើនហើយពាក្យដែលខ្ញុំបុគ្គលណាលើកឡើងគ្រាន់តែជាពាក្យកំភ្លុកកំប្លែងលេងជាមួយនឹងលោកម្ចាស់មុននឹងចាប់ផ្ដើមកម្មវិធីបុណ្យនិងសំណួរនៅក្នុងបញ្ញកម្មនេះទេបើតាមសេចក្តីផ្ដើមនៃលោកអម្ចាស់ដែលគាត់បានរៀបរាប់មកបានមិញថាកុសលកម្មនេះកើតឡើងដោយប្រសាទៈជ្រះថ្លានៃលោកទានាធិបតីសម័យបុណ្យគ្រប់រូបជាពិសេសលោកចិនផលីដែលលោកមានវ័យនៅក្មេងទេក៏ប៉ុន្តែលោកស្រឡាញ់សាសនាហើយកាលណាបើលោកស្រឡាញ់សាសនាហើយលោកបានបបួលមិត្តភក្តិមរៈសម្លាញ់ក៏ដូចជាលោកទិញជាវបត្រៃបិដកបទានុក្រមវចនានុក្រមសិភៅទាំងអស់នេះលោកបានជាវយកមកដើម្បីតម្កល់ទុកក្នុងទីនេះមានន័យថាលើកជូនមហាកុសលនឹងហេតុកម្ពីនឹងទៅតម្កល់វត្តទៅតម្កល់ទុកនៅវត្តសវណ្ណរាំងសីដើម្បីជាទីជ្រះថ្លានៃបព្វជិតនិងកុហកដែលសិក្សាព្រះបរិយត្តិធម៌ហើយខ្ញុំបុគ្គលណាគិតថាលោកម្ចាស់ទានប្រធានបុណ្យនឹងលោកមានចិត្តប្រពៃលោកមានចិត្តជ្រះថ្លាប្រសើរណាស់លោកទី1លោកបានសងគុណមេត្តាបិតារបស់លោកទៅតាមធម៌ហើយទី2លោកបាននឹកឃើញថាសត្វលោកទាំងអស់តកណាកើតមកហើយគ្មានធម៌ជាទីជ្រុំជ្រែងទេក៏មិនអាចដើម្បីនឹងកើតឡើងបានម្ល៉េះហើយបានជាលោកយល់ឃើញហេតុភេទយ៉ាងហ្នឹងហើយបានជាចំណាយធនធានទៅតាមលទ្ធភាពដែលលោកមានបានបង្កើតឡើងជាបុណ្យធម្មទានដែលយើងហៅថាបុណ្យដង្ហែបត្រៃបិដកចូលវត្តសវណ្ណរាំងសីនេះអាយាស្មាអនុធរៈមនីលោកម្ចាស់អនុថែដែលចម្រើនបើយើងប្រើពាក្យថាបត្រៃបិដកបត្រៃបិដកគឺជាភាសាមួយដែលពុទ្ធបរិស័ទទាំងឡាយតែងតែឮអំពីសំណាក់លោកអ្នកប្រាជ្ញហើយក៏ប៉ុន្តែក៏មានបរិស័ទអស់លោកជាអបសតជនមួយចំនួននឹងលោកមិនស្គាល់ពាក្យថាបត្រៃបិដកលោកគ្រាន់តែឮក៏ប៉ុន្តែបត្រៃបិដកមានន័យយ៉ាងណានោះលោកមិនបានដឹងទល់តែសោះអញ្ចឹងទេមានតែខ្ញុំបុគ្គលណានឹងសួរអនុថែដើម្បីឲ្យអនុថែឆ្លើយវែកបលាយកាយប្រឡងពីពាក្យថាបត្រៃបិដកនឹងបន្តិចទីចោះមើលពាក្យថាបត្រៃបិដកបត្រៃបិដកនេះបើយើងគិតទៅលើកតាភាសាតើភាសាអ្វីដែលទៅអនុថែសូមឆ្លើយផាន់តេប្រគុណម្ចាស់ដ៏ចម្រើនពាក្យថាបត្រៃបិដកបើជាភាសាបាលីផងសំស្ក្រឹតផងសូមនិមន្តជ្រាបសាធុបាលីផងសំស្ក្រឹតផងមើលត្រង់ណាបាលីត្រង់ណាសំស្ក្រឹតសូមឆ្លើយត្រង់ពាក្យថាត្រៃសំស្ក្រឹតត្រង់ពាក្យថាបិដកជាភាសាបាលីប្រគុណម្ចាស់សូមនិមន្តសាធុចុះត្រៃសំស្ក្រឹតនេះបើយើងប្រែជាន័យខ្មែរមកមានន័យយ៉ាងណាហើយបិដកជាភាសាបាលីបើប្រែជាខ្មែរមកមានន័យយ៉ាងណាដែរអនុថែសូមឆ្លើយផាន់តេប្រគុណម្ចាស់ពាក្យថាត្រៃនេះជាភាសាសំស្ក្រឹតបាលីគេថាតេតែគេមិនសូវហៅតេបិដកទេហៅតែត្រៃដូចជាឋានតាវតឹងទៅជាត្រៃត្រឹងអស់ទៅត្រៃនេះប្រែមកថា3ហើយបិដកនេះប្រែមកថាកជើប្រែមកថាល្អីប្រែមកថាកច្រែងសម្រាប់ទុកនៅពុទ្ធវចនៈណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុប្រែសរុបនៃមកថាកញ្ជើឬកញ្ច្រែងសម្រាប់ទុកនៅតំណែងទាំងឡាយមានប្រធរទាំងឡាយដែលប្រគុណបរិជ្ជនាចារ្យបានសម្ដែងទុកមកមើលបត្រៃបិដកដែលអនុថែបានលើកឡើងថាមាន3នោះតើមានឈ្មោះដូចម្ដេចដែរទៅអនុថែសូមឆ្លើយផាន់តេថេរៈបត្រៃបិដកទាំង3ដែលបានរៀបរាប់មកនេះមានឈ្មោះថាព្រះវិន័យបិដក1ព្រះសតន្តបិដក1និងអភិធម្មបិដក1បើខ្មែរយើងហៅថាព្រះវិន័យប្រសូតនិងព្រះអភិធម្មណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុវិន័យមាន3ដែលយើងហៅថាពធទាំងឡាយហ្នឹងបើយើងបែងចែកដែលយើងហៅថាបិដកទាំង3មានវិន័យបិដកស
សោតន3ដកនិងអភិធម្ម3ដកអនុថែឆ្លើយពិតជាត្រឹមត្រូវហើយមើលវិន័យ3ដកតាមដែលព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងបើចែកចេញជាធម្មខណ្ឌតើមានប្រមាណធម្មខណ្ឌដែរទៅអនុថែសំឆ្លើយបបិទ្ធប្រគុណម្ចាស់ដ៏មានភ្នោះបួសយឺនយូរព្រះវិន័យ3ដកនោះបើសិនជាចែកជាធម្មខណ្ឌមាន 21000 ធម្មខណ្ឌណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ 21000 ធម្មខណ្ឌចុះបើចែកជាភាគនៃសិភៅវិញតើមានប្រមាណភាគពីភាគទីប្រមាណទល់ភាគទីប្រមាណអនុថែសូមឆ្លើយអន្តេថេរៈបើចែកទៅជាភាគមាន13ភាគណាអង្គម្ចាស់ពីភាគទី1ដល់ភាគទី13សូមនិមន្តជ្រាបសាធុចុះវិន័យ3ដកប្រគុណតរចនាចារចាត់ជាកពីតើមានប្រមាណកពីអនុថែសូមឆ្លើយមាន5កំពីណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុឈ្មោះអីខ្លះទៅ5កំពីនោះអនុថែអាចរៀបរាប់បន្តិចត្រួសដើម្បីឲ្យលោកយាយលោកតាអស់លោកទាំងអស់លោកបានយល់ដឹងអំពីកពីទាំង5គឺកពីវិន័យផងមកមើលអនុថែសូមឆ្លើយអន្តេថេរៈឈ្មោះនៃកពីទាំង5នោះគឺមានឈ្មោះដូចនេះថាអាហៅថាអាបាអ្នកចុបៈណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុអនុថែឆ្លើយសត្វបល័យកាត់ទាំងអស់មិនដឹងជាអានោះអាអីទេអាមឹងក៏មិនដឹងអាហងក៏មិនដឹងទេណាហើយប៉ានឹងមិនដឹងប៉ាឬក៏មិនដឹងប៉ាអីទេអញ្ចឹងទេខ្ញុំបុគ្គលណាចង់ឲ្យអនុថែលែងប្រើភាសាកាត់នឹងមកភាសាភ្ជាប់មកវិញមើលអានឹងគឺអីហើយប៉ានឹងគឺអីអ្នកចុបៈនឹងគឺមានន័យដូចម្ដេចអនុថែសូមឆ្លើយអន្តេថេរៈចម្លើយខ្ញុំកណាមិញហ្នឹងគេហៅថាអតិសង្កេតបកែផ្លិចគេជារៀនក្បាលពាក្យឲ្យប្រចាំក្បាលគេរាប់ភាសាសិនគេហៅអតិកម្មមួយរួចប៉ានោះប៉ាចិត្តយៈរួចចកនោះចលវៈរួចមគ្គនោះកម្ពីមហាវៈរួចឯបៈនោះកម្ពីបរិវារៈហេតុនឹងហើយបានគេហៅថាកម្ពីទាំង5នោះហៅជាអក្សរកាត់ហៅថាអបាមៈអបាចុមៈបៈនោះណាប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុកឡោសេប្របីហើយត្រឹមត្រូវទៀតផងញាតិញោមជីពុទ្ធបរិស័ទកម្ពីព្រះវិន័យអនុថែបានលើកឡើងហើយថាមាន5មានអតិកម្មបាចិត្តយៈមហាវៈចលវៈបរិវារៈហើយកម្ពីអតិកម្មនេះព្រះអង្គពោលអំពីសិលរបស់ភិក្ខុដែលយើងរាប់ពីបរាជិក4សង្ឃាទិសេស13រហូតទៅចំណែកឯបាចិត្តយៈគឺព្រះអង្គសម្ដែងអំពីភិក្ខុនៃវិភាំងគឺបរាជិក8សង្ឃាទិសេស17រហូតទៅដល់អធិករណៈសមថៈ7ទៀតផងបូកទៅសិក្ខាបទមាន317សិក្ខាបទចំណែកឯកម្ពីមហាវៈគឺព្រះអង្គចង់សម្ដែងអំពីវគ្គធំមាន12ដែលយើងហៅថាវគ្គធំណាមានកឋិនវគ្គកឋិនខណ្ឌកវគ្គជាដើមចំណែកឯចលវគ្គគឺវគ្គតូចព្រះអង្គសម្ដែងសំទោសមហាវគ្គព្រះអង្គសម្ដែងមានខណ្ឌកធំមាន10ចំណែកឯចលវគ្គគឺមាន12ដែលយើងហៅថាខណ្ឌតូចហ្នឹងចែកជាខណ្ឌកតូចមាន12មានកម្មខណ្ឌិកជាដើមចំណែកឯបរិវារៈគឺបទរាយរងនៃកម្ពីទាំង4ខាងដើមនឹងបញ្ចូលពីកម្ពីនេះបន្តិចបញ្ចូលពីកម្ពីនេះបន្តិចក៏មកផ្ដុំបញ្ចូលគ្នាទៅគេហៅថាបរិវារៈគេហៅថាបទរាយរងសរុបទៅមាន21000 ធម្មខណ្ឌបើគិតជាក្បាលសិភៅភាគវិញរាប់ពីភាគទី1ដល់ភាគទី13ដោយព្រះអនុថែបានវែកបលាយកាយប្រឡងមកបានមិញអនុថេរៈវិន័យ3ដកខ្ញុំមហាប្រែស្ដាប់បានយល់ហើយចុះសតន3ដកពាក្យថាសតន្តៈនេះមានន័យសេចក្តីប្រែជាខ្មែរដូចម្ដេចទៅដែរអនុថែសូមឆ្លើយអន្តេថេរៈសតន្តៈនេះមានន័យប្រែជាខ្មែរយើងហៅថាខ្សែចង
ដោតក្រងចងក្រៀកណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុសតន្តៈប្រែមកតខ្សែចងដោតក្រងចងក្រៀកអនុថែបានរៀបរាប់ហើយមើលដោតក្រងយ៉ាងម៉េចខ្ញុំបុគ្គលណាមហាថែវាហាក់បីដូចជាឆ្ងល់នៃដោតក្រងញោមញាតបើសិនណាជាអ្នកគួងមានលាអ្នកក្រងផ្កាម្លិះលាម្លិះរួតលក់អានឹងគេមានផ្កាសម្រាប់ដោតក្រងសម្រាប់ចងលក់ហើយចុះធរវាមិនមែនដូចផ្កាឯណាសម្រាប់ចងសម្រាប់ដោតសម្រាប់ចាក់មកវិតាណាបានជាអនុថែថាសុតន្តៈប្រែតខ្សែសម្រាប់ដោតក្រងចងក្រងតើដោតក្រងចងក្រងរបៀបម៉េចតើដែរអនុថែមើលវែកតែនឹងបន្តិចឲ្យញាតិញោមជីវិតបើស្ដាប់លោកបានស្ដាប់ផងមកមើលសូមរតនាឋានទេប្រគុណម្ចាស់ដ៏ចម្រើនហើយកាលដែលព្រះអង្គគង់ប្រជញ្ញនៅព្រះអង្គតែងសម្ដែងធម៌គ្រប់ទីកន្លែងទាំងអស់ដល់តែលោកសម្ដែងធម៌ឲ្យចេះទៅចោះទៅធម៌របស់ព្រះអង្គជំរាលទៅតាមនិស័យសត្វសត្វណាត្រូវធម៌ណាក៏តម្រូវទៅតាមនិស័យសត្វនឹងធម៌នឹងចេះធម៌នោះចោះដល់តែពេលការធ្វើសង្គាយនាប្រមូលចងក្រងធម៌នឹងព្រះអរហន្តទាំងឡាយលោកពិចារណាមើលថាធម៌នឹងពួកនៅជាមួយធម៌នេះដូចជាក្រុមកងធម៌ជាដើមធម៌នោះនៅជាមួយធម៌នោះនិយាយពីពពួកនរកនៅដាក់ម្ដុំនិយាយពីអ្នកខាងទៅឋានសួគ៌ដាក់ម្ដុំនិយាយពីប្រែតដាក់ម្ដុំអញ្ចឹងទៅហើយគេឲ្យឈ្មោះប្រសូតដែលព្រះអង្គទ្រង់សម្ដែងលើកជាមេតិកាជាប្រធានបទដើម្បីប្រពមនុស្សម្នាក់ហ្នឹងដូចជាព្រះអង្គទ្រង់សម្ដែងប្រោសបញ្ញវគិអញ្ចឹងទៅដោយប្រើធម្មចក្រកបវត្តនៈសូត្រអញ្ចឹងទៅហើយដល់ពួកបញ្ញវគិហ្នឹងពីដើមធ្លាប់បូជាភ្លើងព្រះអង្គក៏ទ្រង់សម្ដែងពីអតិតបរិយាយសូត្រអញ្ចឹងទៀតទៅប្រសូតនិយាយពីរឿងរបស់ក្តៅអញ្ចឹងទៅឲ្យទៅមួយក្រុមហ្នឹងចងជាប់ជាសូត្រមួយម្ដុំមានឈ្មោះមានមេតិកាច្បាស់លាស់អញ្ចឹងទៅអានឹងហៅថាប្រសូតខ្ញុំបកករណាប្រគេនទៅប្រគុណម្ចាស់បន្ថែមទៀតចោះសូមនិមន្តសាធុប្របីហើយខ្ញុំបុគ្គលណាមហាថែមិនចាំបាច់បន្ថែមទៅលើន័យដែលអនុថែបានឆ្លើយទេពីព្រោះអនុថែឆ្លើយរៀបរាប់ល្មមជាទីស្ដាប់បាននៃញាតិញោមតែខ្ញុំបុគ្គលណាចង់ដឹងថាតើព្រះអង្គទ្រង់ត្រាស់សម្ដែងចំពីសតនបិដកបើគិតជាធម្មខណ្ឌមានប្រមាណធម្មខណ្ឌដែរទៅអនុថែសូមឆ្លើយឋានទេប្រគុណម្ចាស់កំពីសតន្តបិដកបើគិតជាធម្មខណ្ឌមាន 21000 ធម្មខណ្ឌដូចជាកំពីវិន័យដែរក៏ប៉ុន្តែបើសិនជាសួរសភៅអានឹងខ្ញុំកណាប្រហែលជាឆ្លើយមិនត្រូវទេបើប្រគុណម្ចាស់ដឹងទេប្រាប់មកបើខ្ញុំបកករណាការពារទុកឲ្យហើយដូចជាធ្លាប់ចាំពីដំបូងដូចជា64ណាមិនទេប៉ុន្តែខ្ញុំបកករណាប្រគិនតំណឹងសិនទេប្រគុណម្ចាស់ក៏មិនតាន់សួរដែរបើសិនជាមិនទេមិនបាច់សួរទេសំដែងទាំងហើយតែហ្មងទៅសុំទានជ្រាបសាធុចិត្តទៅអនុថែយករួចខ្លួនមែនញាតិញោមជាពុទ្ធបរិស័ទមិនតាន់ទាំងសួរផងអនុថែវែកហើយជាស្រេចហើយបើថាសួរទៀតវាហាក់បីដូចជាមិនសមអញ្ចឹងទេបើថា64ក៏64ទៅមានតែស្អីពីព្រោះបើអនុថែធ្លាប់ចងចាំយ៉ាងណាគឺយ៉ាងនោះទៅហើយញាតិញោមដែលសិក្សាកំពីសតនបិដកអីហ្នឹងគឺថាញាតិញោមបានដឹងណាឥឡូវមាន 21000 ធម្មខណ្ឌចុះបើគិតជាកម្ពីវិញតើមានប្រមាណព្រះកម្ពីដែរទៅអនុថែសំឆ្លើយបញ្ចវិធាងមហាថេរៈមាន5កម្ពីណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ5កម្ពីនោះឈ្មោះអីខ្លះទៅសូមឆ្លើយទីមៈតាំងអង្គុផាន់ទេអង្គម្ចាស់ឈ្មោះដូចនេះសូមនិមន្តជ្រាបសាធុគិតទៅអាណតិសង្កេតរហូតអនុថែញាតិញោមប្រហែលជាស្ដាប់បានក៏ប៉ុន្តែមិនយល់ឥឡូវដើម្បីឲ្យញាតិញោមអស់លោកជាអបសតជនយល់មើលទីខាងម៉ាំងអង្គុហ្នឹងតើមានន័យសេចក្តីដូចមកដាច់ដែរទៅអនុថែសូមឆ្លើយឋានទេប្រគុណម្ចាស់ដ៏ចម្រើនខ្ញុំបកករណាថារាប់ក្បាលអតិសង្កេតហ្នឹងទុកឲ្យប្រគុណម្ចាស់ហ្នឹងគេបកស្រាយទៅព្រោះអីខ្ញុំកណាអញ្ចេះលោកយាយលោកតានៅខាងព្រៃវែងហ្នឹងក្នុងទីរួមខេត្តហ្នឹងខ្ញុំកណាធ្លាប់ស្ដាប់គេធ្លាប់ឮញយហើយគោលបំណងម្ចាស់ប៉ុនក៏ដូចជាញាតិញោមហ្នឹងគេចង់ស្ដាប់ណាលោកគ្រូអង្គប្រជុំហ្នឹងអញ្ចឹងហើយបានជាខ្ញុំកណាហ្នឹងថាឆ្លើយតែក្បាលនេះទុកខ្លួនប្រគិនប្រគុណម្ចាស់ទៅព្រោះកណាគេធ្លាប់ស្ដាប់ហើយទុកឲ្យប្រគុណម្ចាស់សម្ដែងឲ្យបានច្រើនប៉ុន្តែនៅតែសួរទៀត
ពាក្យថាទីមគ្គសាំងអង្គុនោះញាតិញោមជាពុទ្ធបរិស័ទទីនោះគឺគម្ពីរទីខៈនិកាយអាហ្នឹងគម្ពីរហៅថាទីហ្នឹងទីខៈនិកាយហើយមគ្គនោះហៅថាមជ្ឈិមនិកាយហើយអង្គសាំងនោះសាំងយុត្តនិកាយឯអង្គនោះអង្គុត្តរនិកាយឯខុនោះខុត្តកនិកាយសិតតែឈ្មោះគម្ពីរតែរាប់តែក្បាលប៉ុណ្ណេះទេហើយចឹងខ្ញុំកណារាប់តលាប្រគេនហើយប្រគុណម្ចាស់និមន្តទទួលសាធុការឆ្លើយមកប្របីថ្លៃថ្លាហើយអនុថែគឺថាឆ្លើយជាអតិសង្កេតនឹងដើម្បីឲ្យពុទ្ធបរិស័ទអ្នកកាន់សាសនាយើងនឹងដឹងផងជាអតិសង្កេតគេអានយ៉ាងម៉េចហើយភាសាពេញនឹងគេអានរបៀបម៉េចអនុថែបានឆ្លើយរៀបរាប់មកហើយញាតិញោមអាចចេះបានយល់បាននេះប្រសូតព្រះអង្គទ្រង់ត្រាស់សម្ដែងមកមាន 21000 ប្រធមខណ្ឌឥឡូវខ្ញុំមកកណាចង់សួរពី3ដកទី3ដែលហៅថាព្រះយើងហៅថាអភិធម្ម3ដកដែលពាក្យថាអភិធម្ម3ដកនឹងប្រែដូចម្ដេចមានប្រមាណធម្មខណ្ឌទៅដែរនោះថាសូមឆ្លើយឋានទេប្រគុណម្ចាស់អភិធម្ម3ដកនេះប្រែមកថាគម្ពីរដែលគេតម្កល់ព្រះអភិធម្មហើយបើប្រែ3ដកចេញថាជាល្អីថាជាកញ្ច្រែងថាល្អីថាកញ្ច្រែងសម្រាប់ទុកព្រះអភិធម្មនេះប្រែមកទៀតថាធម៌ល្អិតធម៌សខំធម៌ដ៏ក្រៃលែងជាគុណជាតិវិសេសអាចញ៉ាំងអ្នកប្រតិបត្តិនឹងឲ្យដឹងច្បាស់អំពីសភាវៈធម៌ដ៏ជ្រៅដ៏ល្អិតសខំជាពិសេសពាក់ព័ន្ធទៅនឹងចិត្តចេតសិករូបនិព្វានឯណោះហើយគម្ពីរនេះបើគិតធម្មខណ្ឌទៅឃើញថាច្រើនជាងគេឃើញដល់គម្ពីរដទៃ21000ធម្មខណ្ឌ21000ធម្មខណ្ឌឯគម្ពីរ3ដកនេះមានរហូតដល់ទៅ42000ធម្មខណ្ឌណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុបើគិតជាគម្ពីរបើគិតជាធម្មខណ្ឌមានរហូតដល់42000ធម្មខណ្ឌហើយគិតទៅគម្ពីរអភិធម្មមួយវាសឹងតែស្មើគម្ពីរទាំងពីរគឺព្រះវិន័យព្រះសូត្រដូច្នេះខ្ញុំមកណាចង់ដឹងថាតើព្រះអង្គទ្រង់សម្ដែងធម៌អភិធម្មនឹងកាលនោះព្រះអង្គទ្រង់បានត្រាស់ដឹងនៅវស្សាទីប្រមាណហើយព្រះអង្គនឹងទ្រង់សម្ដែងអភិធម្មនឹងប្រោះចំពោះអ្នកណាដែរទៅអនុតែសំឆ្លើយឋានទេថេរៈប្រគុណម្ចាស់ដ៏ចម្រើនខ្ញុំបកករណាដោយតែបានជម្រាបប្រគេនអញ្ចឹងថាគួរតែប្រគុណម្ចាស់សម្ដែងឲ្យច្រើនប៉ុន្តែចេះតែសួរម្យ៉ាងខ្ញុំកណានឹងវារៀងភ័យដែរញោមហើយពីព្រោះរឿងសួរហ្នឹងសួរអត់មានគោលដៅទេឲ្យតែនិយាយទៅពាក់ព័ន្ធនឹងពាក្យកណាសួរតែហ្នឹងអញ្ចឹងខ្ញុំកណាចេះតែខ្លាចអញ្ចឹងហើយម្យ៉ាងចិត្តនៅចង់ឲ្យញាតិញោមនោះបានស្ដាប់ឥឡូវសួរតែហ្នឹងចំកន្លែងម្ចាស់ប៉ុនគេធ្វើហ្នឹងតែហ្មងចំណាស់ម៉េចបានថាចំប្រយ័ត្នតែមិនដឹងកន្លែងចំពីព្រោះយើងថាសម្ដែងព្រះអភិធម្មហ្នឹងព្រះអង្គទៅសម្ដែងប្រោសមេត្តាគឺសងគុណឪពុកម្ដាយបានតែសងគុណមេត្តានិយាយដល់ខ្លីតែសងគុណម្ដាយអញ្ចឹងបានជាកូនចៅម្ចាស់បុណ្យហ្នឹងគេទិញជាវបត្រៃ3ដកឲ្យមានទាំងអភិធម្មហ្នឹងយកមកជូនម្ដាយជូនឪពុកដែរពីព្រោះព្រះអង្គយកធម៌ហ្នឹងទៅជូនដល់ម្ដាយដែរនោះអញ្ចឹងឲ្យសងគុណដល់អញ្ចឹងដល់ឥឡូវយើងរកព្រះអង្គបានមានបធម៌ប៉ុណ្ណឹងជាវធម៌ប៉ុណ្ណឹងយកមកជូនឪពុកជូនម្ដាយចាត់ទុកជាការសងគុណដែរប្រគុណម្ចាស់សួរថាវស្សាទីប្រមាណព្រះអង្គទ្រង់សម្ដែងនឹងក្នុងវស្សាទី7សម្ដែងមេត្តាវតឹងឯណោះដើម្បីយកទៅប្រោសប្រមេត្តាព្រះអង្គណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុប្របីហើយអនុថែឆ្លើយមិនខុសទេញាតិញោមត្រូវទាំងអស់អនុថែឆ្លើយក៏ប៉ុន្តែណាស់តែចង់កេកកុកអាម៉េចមិនចង់ឆ្លើយអាម៉េចបើនិយាយពីគោវិញគេថាចង់កែកនឹមណាញោមហើយតែចូលទឹមហើយតែចូលនឹមហើយมันអាចកែកនឹមបានទេมันចាំបាច់ពឹងតែខ្ញុំបុគ្គលណានៅកន្លែងនេះញាតិញោមដឹងច្រើនទេអារឿងដែលគេដឹងច្រើនគេស្ដាប់ច្រើនហ្នឹងហើយត្រូវតែសម្ដែងឲ្យគេស្ដាប់ទៀតហើយបើអ្នកមិនដែលធ្លាប់ស្ដាប់ដូចជាខ្ញុំបុគ្គលណាហ្នឹងមិនសូវនិយាយច្រើនទេពីព្រោះធ្វើម៉េចបើយើងអ្នកសួរហើយបើអ្នកសួរហ្នឹងគិតតែពីនិយាយខ្លួនឯងហើយអ្នកឆ្លើយបានអីអាហ្នឹងវាពិបាកអីយ៉ាងដែរម្ល៉េះហើយអ្នកសួរមានតួនាទីទី1គឺសួរទី2គឺកាត់សេចក្តីបើសិនណាជាឆ្លើយត្រូវថាត្រូវបើឆ្លើយខុសថាខុស
ដូច្នេះអនុថែឆ្លើយមកត្រឹមត្រូវហើយនិយាយថាព្រះអង្គទ្រង់សម្ដែងត្រាស់ដឹងនៅវស្សាទី7ហើយព្រះអង្គយកធម៌អភិធម្មទាំង7កពីហ្នឹងទៅប្រោះពុទ្ធមេត្តាព្រះអង្គនៅឋានតាវតឹងបើនិយាយរឿងឋានតាវតឹងឯងដូចជាចង់ដេញដោលសួរអនុថែបន្តិចទៀតទៅចោះមើលអនុថែតើពុទ្ធមេត្តាព្រះអង្គនឹងព្រះនាងសិរិមហាមាយាទេវីនឹងនាងកើតនៅឋានតាវតឹងត្មងហើយក៏កើតនៅកន្លែងណាអនុថែសូមឆ្លើយឋានតេថេរៈសួរអញ្ចឹងមានកណានឹងកិនចុះមកពីមើលខ្ញុំកណាឆ្លើយតាមគម្ពីរកាន់តែសិក្សារៀនសូត្រយល់ដឹងតាមគម្ពីរឃើញតាមផ្លូវពិចារណាឯតាមគម្ពីរនោះព្រះមេត្តាព្រះអង្គមិនមែនប្រសូតនៅតាវតឹងទេប្រសូតនៅឋានដោះទឹកឯនោះវិញសូមទានជ្រាបសាធុគិតទៅបើយើងរាប់ពីឋានឆកម្មាវចរៈសួរមានចាតមហារាជការតាវតឹងយាមាតោសិតាក៏ទៅឋានទី4ណាញោមហ៎ចាតមហារាជការតាវតឹងយាមាតោសិតាគឺឋានទី4គិតទៅព្រះអង្គទៅពីនេះមកឡងមកឋានពុទ្ធមេត្តាព្រះអង្គយាងមកស្ដាប់ធម៌ទេសនាមកឡងមកឋានដូចគ្នារួចដល់និយាយពីរឿងថាអញ្ចឹងទៅទៀតអនុថែថាអនុថែហ្នឹងមិនដែលទៅដល់នងទេសួរអញ្ចឹងវាហាក់បីដូចអនុថែហ្នឹងទើបមកពីសង្កេតនៅកន្លែងនងអាយ៉ែនៅតែអក្រៃលោអនុថែដឹងធ្លាប់ទៅសង្កេតបានជាសួរនឹងនោះហើយចង់សួរអនុថែមួយទៀតបើនិយាយចង់ទៅដែរអនុថែដែលឃើញទេវតាអត់ឮព្រះថាទេវតាអនុថែដែលឃើញទេវតាដែលឃើញប្រអិននេះទេចង់សួរអនុថែយ៉ាងមើលឆ្លោយតិចមកមើលសមរតនីដែលឃើញប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុហើយបើឃើញនៅតាណាអនុថែសូមឆ្លើយពីគូនៅពីដានពហិសូមនិមន្តជ្រាបសាធុពិតជាត្រឹមត្រូវញោមដូច្នេះរឿងទេវតានឹងមិនប្របាក់ឃើញទេរឿងឋានតោសត្វឋានតាវតឹងនឹងក៏មិនប្របាក់ឃើញដែរយើងធ្លាប់ឃើញនៅក្នុងគំនូតកកោកនឹងមិនចាំបាច់តឡើងសង្កេតដល់ឋានឯនោះទៅផងទេដូច្នេះខ្ញុំបុគ្គលណាកតអនុថែឆ្លើយមកប្របីហើយក៏ប៉ុន្តែដូចជាចង់ដឹងទីទៅទៀតអនុថែពីរឿងហ្នឹងណាចង់ដឹងពីរឿងថាការដែលពុទ្ធមេត្តាការដែលព្រះអង្គទៅប្រោះពុទ្ធមេត្តានៅឋានតាវតឹងហ្នឹងបើយើងឥឡូវយើងនៅកូរ៉េដូចជាលោកម្ចាស់ប៉ុនអញ្ចឹងនៅកូរ៉េគាត់ផ្ញើលុយមកទិញសភៅឬក៏គាត់មកទិញសភៅទិញអីជូនម៉ែឪផ្ទាល់គាត់អាចជិះយន្តហោះមកអញ្ចឹងទៅមកពីកូរ៉េមកណាហើយមកដល់ភ្នំពេញយើងអាចជិះឡានក្រុងឬឡានតខ្លួនឲ្យមកអញ្ចឹងមកហើយមកទិញសភៅធ្វើប៉ុននៅគេហដ្ឋានផ្ទះលោកម្ចាស់ប៉ុនហ្នឹងចុះសម័យព្រះមានយន្តហោះជិះឡើងទៅប្រោះពុទ្ធមេត្តានៅឋានតាវតឹងឯនោះដែរក៏យ៉ាងម៉េចអនុថែមើលព្រះអង្គនិមន្តទៅរបៀបណាអីក៏ដូចលោកម្ចាស់ប៉ុននឹងដែរជិះយន្តហោះមកណែធ្វើប៉ុននៅក្នុងទីនឹងដែរអនុថែសូមឆ្លើយឋានទេប្រគុណម្ចាស់ពីសម័យព្រះរឿងសួររឿងយន្តហោះនេះព្រះអង្គមិនជិះយន្តហោះទេព្រោះពីសម័យនោះព្រះអង្គមានឫទ្ធិអាចហោះហើរអាចទៅដល់នងបានហើយដូចជារឿងសួរខ្ញុំកណាពីតាវតឹងអញ្ចឹងកណាស្ដាយបើប្រគុណម្ចាស់កើតតន់ជំនាន់មោគលានអានឹងសបោរឿងសួរហ្មងព្រោះមោគលានតែឆានហើយថ្ងៃលោកច្រើនទៅទស្សនកិច្ចឯនោះតាវតឹងនោះហើយលោកអង្គខ្លះទៀតលោកទៅសង្ឃសម្រាប់ឯនោះអញ្ចឹងពីជំនាន់នោះព្រះអង្គដែលនិមន្តទៅនោះព្រះអង្គទៅដោយរិទ្ធទៅដោយបនកុសលទេដោយរិទ្ធទេមិនមែនទៅជាយន្តហោះទេប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុហើយបើទៅដោយរិទ្ធនឹងរិទ្ធរបៀបម៉េចទៅអនុថែរិទ្ធដូចជាខ្សែចំណងខ្សែអីបតោងយកទៅតែហ្មងហើយក៏រិទ្ធយ៉ាងម៉េចមើលបញ្ជាក់ពីរិទ្ធនឹងបន្តិចមកមើលសមរតនីឋានទេថេរៈបើរិទ្ធដោយខ្សែចំណងបតោងយកទៅមានតែគេរិទ្ធហោះលើរងលខោនទេរិទ្ធខ្សែចកេះឲ្យហោះយោងទៅតែដាច់ខ្សែធ្លាក់ស្អាលគេហើយរិទ្ធនេះរិទ្ធមិនមែនរិទ្ធខ្សែចកេះទេអធិវិធីនឹងគឺរិទ្ធតាមផ្លូវចិត្តព្រះអង្គនឹកឃើញចង់ទៅឯណាគឺថាអាចទៅដោយរិទ្ធដោយឈានដោយបារមីរបស់ព្រះអង្គនឹងអាចទៅបានហ្មងចង់ទៅដល់ភ្លាមដល់ភាសាខ្មែរយើងច្រើននិយាយទៅដោយឈាននិងទៅដោយហោះណាញោមណាអញ្ចឹងមិនមែនរិទ្ធខ្សែទេរិទ្ធនឹងគឺថាអធិវិធីណែបល័យគឺថាអធិសង្ស្ក្រឹតថារិទ្ធិនឹងបានន័យថាអំណាចដ៏ខ្លាំងប៉កែនោះហើយបានព្រះអង្គយាងទៅប្រោសព្រះមេត្តានឹងព្រះអង្គទៅប្រោសនៅត្រឹមតាវតឹងនឹងឯងកន្លែងសកៈទេវរាជកន្លែងប្រអិនគង់នៅតំណងណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុក៏បីហើយចម្លើយអនុថែឆ្លើយរៀបរាប់ព្រះអង្គនិមន្តទៅដោយរិទ្ធ
ក៏ប៉ុន្តែបើតាមនៃសេចក្តីមួយទៀតថារិទ្ធហ្នឹងគឺព្រះអង្គសម្ដែងជាការនិមន្តគោចរដោយស្មើជើងដែរទេព្រះអង្គទ្រង់និមន្តទៅតែ3ជំហានគត់ញោមក្នុងចម្ងាយផ្លូវ 84000 យោជន៍ក្នុងចម្ងាយផ្លូវ 84000 យោជន៍រាប់ពីឋានមនុស្សទៅដល់ឋានតាវតឹងហើយរាប់ពីឋានតោះសិតចុះមក 84000 យោជន៍មកដល់តាវតឹងដូចគ្នាព្រះអង្គឈានតែ3ជំហានទេជំហានទី1ជាន់ដើមស្វាយគុណឌៀមមួយព្រឹកជំហានទី2ជាន់លើភ្នំយុគន្ធរដែលយើងហៅថាសត្វបរិពតនោះណាភ្នំតូចតូចទាំង7អមភ្នំព្រះសុមេរុនោះគឺព្រះអង្គជាន់លើភ្នំយុគន្ធរជំហានទី3ព្រះអង្គពាត់ប្រភ្លែនពេលប្របាបនៅក្រោមដើមឆាប់បរតិកៈព្រឹកតែម្ដងព្រះអង្គទ្រង់ពេលភ្លែននៅកន្លែងហ្នឹងរួចគិតទៅបើគិតជាជំហានហ្នឹងមកជំហានប្រមាណញាតិញោមដឹងហើយចម្ងាយផ្លូវ 84000 យោជន៍អានឹងតាមគម្ពីរនៃអភិធម្មអត្ថាធិប្បាយមួយចំនួនដែលលោកបានបញ្ជាក់ពីរឿងការនិមន្តធ្វើដំណើរទៅហ្នឹងហើយលោកបញ្ជាក់ទៀតទៅចុះដើមស្វាយហ្នឹងមកទល់ឥឡូវហ្នឹងតើដើមស្វាយហ្នឹងនៅរស់ហើយក៏ងាប់បាត់ទៅហើយថាដើមស្វាយហ្នឹងកើតឡើងដោយឫទ្ធិព្រះអង្គកាលដែលព្រះអង្គផ្ចាញ់ញោមមើលកន្លែងដែលព្រះអង្គគូសម្ដែងឫទ្ធិទី5ព្រះអង្គនៅដើមស្វាយនោះមុននឹងព្រះអង្គនៃឡើងទៅប្រោះពុទ្ធមេត្តាព្រះអង្គមិនផ្ចាញ់ពួកនិក្រន់សិនព្រះអង្គផ្ចាញ់ពួកនិក្រន់នឹងធ្វើបរិហាជាពពុទ្ធសង្ឃពពុទ្ធទ្រង់ឈរពពុទ្ធទាំងអីហ្នឹងដើមស្វាយហ្នឹងកើតឡើងដោយសារព្រះអង្គមានក្របស្វាយមួយដើមយកទៅបោះគ្រាន់តែបោះហើយហ្នឹងដើមស្វាយដោះឡើងទៅបងក៏ต้องកាលណាហើយដើមស្វាយហ្នឹងរលាយបាត់អស់ទៅអញ្ចឹងដើមស្វាយគុណឌៀមមួយព្រឹកហ្នឹងអត់មាននៅតលឥឡូវហ្នឹងទេដូច្នេះសូមចម្រើនពរជូនញាតិញោមជាពុទ្ធបរិស័ទឲ្យញាតិញោមជាពុទ្ធបរិស័ទហ្នឹងដឹងពីរឿងអភិធម្មមនុស្សថែសំដែងថាល្អិតក្រៃលែងល្អិតសុខខំសំដែងមកហើយអនុថែបានប្រែរៀបរាប់មកហើយខ្ញុំបុគ្គលណាស្ដាប់បានយល់ចូលចិត្តហើយចុះគម្ពីរអភិធម្មព្រះគុណតរចនាចារ្យព្រះអង្គសម្ដែងថាមានប្រមាណព្រះគម្ពីរទេដែរអនុថែសូមឆ្លើយឋានទេព្រះគុណម្ចាស់ដ៏ចម្រើនខ្ញុំកណាត់ខំតែទៀងស្ដាប់ព្រះគុណម្ចាស់អំបញ្ញមាញ់ខ្ញុំកណាមិនយល់អំពីគោលបំណងព្រះគុណម្ចាស់តាមពិតទៅព្រះគុណម្ចាស់សួរខ្ញុំកណាចង់ដឹងពីរឿងព្រះអង្គទៅឋានតាវតឹងហ្នឹងទៅដោយជិះយន្តហោះឬក៏ទៅអីបានជាខ្ញុំកណាថាទៅដោយរឹតហ្នឹងមិនមែនជិះយន្តហោះតែតាមការពិតបើឈានជំហានហ្នឹងហើយទៅដោយប្របាទតែប្របាទហ្នឹងឈានដោយរឹតអញ្ចឹងមែនព្រះគុណម្ចាស់ខ្ញុំកណាតលស្ដាប់ព្រះគុណម្ចាស់ទៅបានដឹងពីគោលបំណងរបស់ព្រះគុណម្ចាស់ចង់ថាព្រះអង្គនឹងយាងទៅដោយរឹតឈានជើងដើរដែរក៏ប៉ុន្តែដើរនោះដើរតែ3ជំហានរាប់ពាន់យោជន៍តែហ្មងញោមហើយគម្ពីរព្រះអភិធម្មនេះព្រះអង្គសម្ដែងនោះញាតិញោមជាពុទ្ធបរិស័ទសម្ដែងប្រោសប្រមេត្តារបស់ព្រះអង្គនឹងមានចំនួនច្រើនបើតាមកន្តរចនាចារ្យដែលលោកចងក្រងទុកថាមាន7គម្ពីរណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុឈ្មោះអីខ្លះទៅអនុថែទាំង7ហ្នឹងរៀបរាប់ត្រួសមកមើលសូមរតនាឋានទេថេរៈបើរាប់អតិសង្កេតទៅគង់ទៅសួរដេញត្រឡប់មកវិញដដែលអញ្ចឹងសូមសម្ដែងរៀបរាប់ថាទី1គឺគម្ពីរធម្មសង្កនិកទី2គម្ពីរវិភាំងទី3គម្ពីរធាតុកថាទី4គម្ពីរបកលបញ្ញត្តិទី5គម្ពីរកថាវត្ថុទី6គម្ពីរយមកៈទី7គម្ពីរមហាបដ្ឋានណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុគិតទៅអភិធម្ម3ដកប្រគុណតរចនាចារ្យព្រះអង្គសម្ដែងថាមាន7គម្ពីរហើយព្រះអង្គទ្រង់សម្ដែងនៅឯឋានតាវតឹងទេវលោកឯនោះឥឡូវខ្ញុំបុគ្គលណាចង់ដឹងតទៅទៀតអំពីគម្ពីរអភិធម្មទាំង7ហ្នឹងដែលយើងហៅថាសព្ទករណាភិធម្មហ្នឹងព្រះអង្គសម្ដែងនៅឯឋានតាវតឹងឯនោះទេមើលពេលដែលព្រះអង្គទៅសម្ដែងធម៌អភិធម្មនៅឋានតាវតឹងឯនោះតើមានមនុស្សសាមញ្ញយើងទៅស្ដាប់ធម៌នៅកន្លែងនោះដែរឬទេអនុថែសូមឆ្លើយណាត់ថេឋានទេសូមឆ្លើយថាមនុស្សសាមញ្ញគឺអត់មានហ្មងសូមអង្គម្ចាស់និមន្តជ្រាបសាធុគឺគ្មានទេចុះហេតុអីបានជាធម៌អភិធម្មនឹងមានមកដល់លើផែនដីយើងដែរតើអ្នកណាអ្នកសម្ដែងអនុថែសូមឆ្លើយនោះវហើយញោម
ព្រះអង្គសម្ដែងនៅឯតាវតឹងឯណោះសោះចុះមិនក៏អភិធម្មមកធ្លាក់មកពេញដីពីនាំគ្នាចេះលន់បោះពុំសភៅលន់ខ្ញុំកណាសូមឆ្លើយប្រទានថាអភិធម្មនឹងដែលគេចេះពេញប្រទេសសពថ្ងៃនឹងដោយសារគេរៀនតាមសភៅឥឡូវបានយើងម្ចាស់បនជាសភៅហ្នឹងមកពីគេរៀនតាមសភៅបានគេចេះពេញប្រទេសហ្នឹងគុណម្ចាស់សូមនិមន្តជ្រាបសាធុដល់និយាយពីរឿងរៀនតាមសភៅនឹងទៅទៀតខ្ញុំមកកណាចង់ដឹងថាតើសភៅហ្នឹងកពីពធ84000បឋមខណ្ឌការដែលព្រះអង្គគង់ពធរមាននៅតើមានចងចែងដាក់ជាសភៅហើយឬនៅអនុថែឬក៏យ៉ាងម៉េចសូមឆ្លើយកាលព្រះអង្គគង់នៅអត់ទាន់មានទេញោមអត់ទាន់មានសភៅសោះសូមទានជ្រាបសាធុបើមិនទាន់មានចុះដល់មានឆ្នាំណាខែណាដែរអនុថែសូមឆ្លើយនោះថាមែនព្រះអង្គសម្ដែងពីដើមអត់មានពីណាទាន់ប្រសេទុកទេហើយចាតាឥឡូវដល់មាននៅខែណានៅឆ្នាំណាដែរអញ្ចឹងខ្ញុំបកករណាមុននឹងឆ្លើយតនេះខ្ញុំបកករណារំលឹកទៅខាងសំណួរដើមសិនខ្លាចទៅលោកខ្ញុំកណាវាផ្លេចវិញប្រគុណម្ចាស់ចង់សួរថាអភិធម្មសម្ដែងនៅតាវតឹងហើយចុះហេតុអីបានជានៅផែនដីមានគេចេះដែរកាលនោះព្រះអង្គសម្ដែងនោះមានហេតុអស្ចារ្យណាញោមសម្ដែង3ខែតែប្រគុណម្ចាស់ក៏បានលើកឡើងដែរថាប្រមានបាននៅឯដោះសិតទេហេតុអីបានព្រះអង្គមិនទៅសម្ដែងឯដោះសិតតែហ្មងទៅនៅថ្ងៃហ្នឹងកូនគេនៅកូរ៉េគេមកធ្វើបន់ដល់ស្រុកម៉ែស្រុកអីគេដល់ផ្ទះកន្លែងហ្នឹងហើយចុះព្រះអង្គនៅម្ដាយនៅដោះចិត្តទៅសម្ដែងទៅត្រឹមពាក់កដាលទៅត្រឹមតាវតឹងមិនក៏មិនទៅដល់ល្មងទៅអញ្ចឹងបើសិនជាធ្វើតាមព្រះអង្គក្រែងតកូននោះមកធ្វើបន់ត្រឹមពេញហើយឲ្យម្ដាយឪពុកទៅត្រឹមពេញដែរប៉ុន្តែចំណុចនេះប្រគុណម្ចាស់មិនតាន់សួរទេលោកសួររឿងអភិធម្មនៅស្រុកមនុស្សកាលនោះព្រះអង្គសម្ដែង3ខែហ្នឹងទៅតាមគម្ពីរថាសម្ដែងពេញរហូតត្មងមិនឈប់សោះប្រាប់តែនៅខាងក្រមនេះគេថាព្រះអង្គឈប់ព្រះអង្គមានបណ្ឌបាតដែរពីព្រោះអីព្រះអង្គបំពេញកិច្ចវត្តហ្នឹងគ្រប់កិច្ចវត្តរបស់ព្រះអង្គពុទ្ធកិច្ចទាំង5យ៉ាងមានការបណ្ឌបាតការយកអរុណគ្រប់ព្រះអង្គសម្ដែងទៅព្រះអង្គចោះទៅបណ្ឌបាតនៅឯដករោទ្វីបឯណោះរួចព្រះអង្គមកយកអរុណបានហើយព្រះអង្គសោយចង្ហាន់នេះនៅឯនេះនៅស្រុកមនុស្សឯនេះរួចបានព្រះអង្គទៅតទៀតដល់លថាអញ្ចឹងវាខ្វែងគ្នារួចនៃមួយថាព្រះអង្គសម្ដែង3ខែមិនឈប់ឲ្យចុះបើព្រះអង្គចោះមកសម្ដែងចោះមកបណ្ឌបាតចោះមកអីហ្នឹងបានណាអ្នកសម្ដែងតឯហ្នឹងថាពេលហ្នឹងប្រពុតនិមិត្តញោមព្រះអង្គនិមិត្តជាប្រពុតមួយអង្គទៀតសម្ដែងធម៌បន្តពីព្រះអង្គចោះមកបណ្ឌបាតដល់តែចោះមកនិយាយពីអ្នកណាជាអ្នកបម្រើនៅស្រុកក្រោមឯនេះព្រះសរិបុត្រដែលជាសាវកបងគេហ្នឹងលោកអ្នកមកបម្រើព្រះអង្គរួចព្រះសរិបុត្រហ្នឹងលោកមានកូនសិស្សហ្នឹង500នាក់អា500នាក់ហ្នឹងជាតិមុនកើតជាសត្វតាជាវនោះតាជាវនោះលីលោកតូតមេអភិធម្មភាំងគោនោះអត់តាជាវកំពុងតែស្រែកជ្រៅច្រាវអបជាវមេគេក៏វាខត់ថាណែអ្នកទាំងអស់គ្នាកុំស្រែកស្ដាប់មើលនោះលោកតូតអីភាំងគោនោះលោកតូតធေါ်ស្ដាប់ដោយគោរពប្រាប់តែតាជាវទាំង500នោះស្ងាត់ឲ្យសូននាំគ្នាស្ដាប់ធម៌នឹងយនីថាមិនផងចេះស្ដាប់ដោយគោរពទៅតាជាវទាំង500ស្ដាប់ទៅកើតឋានសួគ៌នោះអស់កាលយូរហើយឯតាជាវ500នឹងដល់សាសនាពុទ្ធយើងនឹងចោះមកបានបួសជាកូនសិស្សព្រះសរិបុត្រនឹងដល់តែពេលពុទ្ធនឹងចោះមកបណ្ឌបាតយកអរុណអញ្ចឹងទៅព្រះអង្គសម្ដែងធម៌អភិធម្មនឹងប្រោសសរិបុត្រអញ្ចឹងព្រះសរិបុត្រមិនមែនឡើងទៅស្ដាប់ឯតាវតឹងនេះស្ដាប់នៅដីហ្នឹងព្រះអង្គចោះមកសម្ដែងប្រោសសរិបុត្របដាលសរិបុត្របានលឺទៅយកទៅបរៀនសិស្សទាំង500នោះឥឡូវសិស្សទាំង500ដែលមកពីបជាវនោះសប្ថ្ងៃទៅឋានសួគ៌ទៅនិព្វានទៅសម្រាប់អ្នកផលដល់ព្រះនិព្វានបាត់អស់ហើយអញ្ចឹងអភិធម្មដែលបានមកនៅលើផែនដីនេះគឺជាអាចព្រះសរិបុត្រនឹងឯងដែលព្រះអង្គទ្រង់សម្ដែងប្រាប់ហើយគេក៏រចនាចងក្រងតប៉ុន្តែពីដើមព្រះអង្គបរិនិព្វានទៅអត់ទាន់មានសេនាទស្សនាអត់ទាន់មានតេទេសូម្បីព្រះអង្គគង់ប្រជជននៅនឹងក៏អត់តេដែរញោមរហូតដល់អ្នកខ្លះឆ្ងល់ពីអនន្តទៅទៀតឆ្ងល់ថាអង្កលព្រះអង្គសម្ដែងធម្មចក្រអនន្តមិនទាន់បួសផងហ្នឹងហើយប្រាប់ថាអនន្តបួសហើយអនន្តសូត្រថាអេវមេសូតាំងសូត្រនេះគឺខ្ញុំឈ្មោះអនន្តបានស្ដាប់មកឮស្ដាប់អមិនដូចអនន្តមិនទាន់បួសផងធម្មចក្រហ្នឹងគឺសម្ដែងតាំងពីបញ្ញវគិអញ្ចឹងបានថាការហ្នឹងគឺសម្ដែងតគ្នាចេះទៅចេះតែសូត្រតគ្នាចាំពីមួយទៅមួយចាំតាមមាត់ទេដល់តែពេលព្រះអង្គសម្ដែងហើយបរិនិព្វានហើយហ្នឹងក៏នៅតែមិនទាន់មានគេចងក្រងទៀតណែកំថាឡើយពធអភិធម្មមួយបត្រៃ3ដកទាំងអស់ហ្នឹងអត់ទាន់មានពីណាតសេទេប្រគុណម្ចាស់អញ្ចឹងខ្ញុំកណាចាប់ផ្ដើមនិយាយពីរឿងការតសេហ្នឹងសង្គាយនាលើកទី1ក៏អត់ទាន់តសេចេះតែពិសោធន៍តគ្នាទៅសង្គាយនាលើកទី2លើកទី3ក៏អត់ទាន់មានតសេដល់តែលើកទី4បានតសេ
ហើយចាប់ដើមសរសេរនឹងនៅប្រទេសសេរីលង្កានៅក្នុងពុទ្ធសករាជកន្លងទៅ450ឆ្នាំចាប់ដើមសរសេរចូលក្នុងសភៅប៉ុន្តែសរសេរនឹងទៅគ្រប់សាសគ្រប់ជនជាតិបារាំងក៏ទៅអាមេរិកកាំងក៏ទៅខ្មែរក៏ទៅអីចឹងទៅណាថៃលាវអីក៏ទៅគ្រប់សាសដល់ទៅសរសេរវាចេញតាមសំនៀងខុសគ្នាឧបមាថាពុទ្ធធាំងទៅអ្នកឡាតាំងគេសរសេរទៅបុត្រដៀងទៅថៃសៀមគេសរសេរទៅផុតថាំងអីចឹងទៅខុសគ្នាសំនៀងបន្តិចសរសេរដាក់អក្សរគ្នារៀងខ្លួនប៉ុន្តែពាក្យបាលីមួយម៉ាត់អញ្ចឹងបានថាអ្នករៀនបាលីសប្តាហ៍យកភាសាគេមកមើលឃើញជាបាលីបារាំងក៏គេសរសេរបាលីសាំងស្ក្រឹតក៏គេទៅណែអាមេរិកកាំងក៏សរសេរបាលីថៃក៏សរសេរបាលីលង្កាក៏មានសរសេរបាលីខ្មែរក៏សរសេរបាលីប៉ុន្តែអក្សរខុសគ្នាមែនប៉ុន្តែអានទៅស្តៀងគ្នាអញ្ចឹងចាប់ផ្ដើមសរសេរជាកាពីនេះនៅឆ្នាំពុទ្ធសករាជកន្លងទៅ450ឆ្នាំណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុ450ឆ្នាំគេចាប់ផ្ដើមសរសេរហើយសរសេរហ្នឹងតើមានសរសេរជាន័យប្រែហើយឬនៅហើយក៏សរសេរសុទ្ធភាសាបាលីទេអនុថាហើយដល់មកប្រែសរសេរប្រែហ្នឹងប្រែនៅឆ្នាំណាដែរមើលអនុថារៀបរាប់ទៅនឹងបន្តិចទៀតឲ្យញោមញាតបានស្ដាប់ផងមកមើលសូមឆ្លើយឋានទេប្រគុណម្ចាស់ដ៏ចម្រើនហើយកាលដើមឡើយនោះគេមិនបាច់ប្រែទេអត់មានបាច់ប្រែទេគឺគេសរសេរទៅនឹងភាសាមនុស្សនិយាយជំនាន់នោះនិយាយស្ដាប់គ្នាបានដូចជាព្រះអង្គសម្ដែងធម៌ទេសនាអញ្ចឹងព្រះអង្គសម្ដែងទៅជាភាសាបាលីសុទ្ធអញ្ចឹងទៅញោមហើយមនុស្សជំនាន់នោះគេស្ដាប់ភាសាបាលីនោះគេយល់បានយល់សេចក្តីបានអាចយល់បានអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទដល់ទៅគេយល់បានសេចក្តីទៅគេសរសេរជាភាសាគេរៀងខ្លួនអញ្ចឹងទៅសម័យក្រោយមកទៀតមនុស្សយើងដែលមិនទៅចេះបាលីក៏ស្ដាប់បាលីលែងបានហើយបានគេធ្វើការប្រែដូចជាស្រុកខ្មែរយើងនឹងឯងកាលពីចំនួនសម្ដេចព្រះសង្ឃរាជនៅនោះញាតិញោមមានជ្រាបទេតើចាប់ផ្ដើមប្រែនៅឆ្នាំណាបត្រៃបិដកស្រុកខ្មែរយើងនឹងការចំនួនសម្ដេចព្រះសង្ឃរាជជួនណាតនៅនឹងលោកចាប់ផ្ដើមនាំប្រែមានសម្ដេចអ៊ុំស៊ូមានសម្ដេចអីហ្នឹងគឺថា40ឆ្នាំ39ឆ្នាំនោះប្រគុណម្ចាស់តាំងពីឆ្នាំ1929រៀបចំកម្មវិធីបកប្រែមករហូតតម្រាំបានចប់សពគ្រប់មកណាអង្គម្ចាស់ដែលនៅខ្វះខាតឬខុសឆ្គងភ្លេចភ្លាំងតាណាទេសូមមេត្តាជួយបំពេញសូមទានជ្រាបសាធុបបៃហើយញាតិញោមជាពុទ្ធបរិស័ទអនុថែបានរៀបរាប់អំពីប្រវត្តិនៃការសរសេរគម្ពីរបត្រៃបិដកក៏ដូចជាប្រវត្តិនៃការសរសេរប្រែនៃគម្ពីរបត្រៃបិដកអនុថែបានរៀបរាប់មកយ៉ាងល្មមជាទីសន្តាប់ដល់អស់ញាតិញោមហើយឥឡូវខ្ញុំបកណាគិតថាធម៌ទេសនាប្រហែលជានឹងមិនបន្តសំណួរចម្លើយទៅទៀតទេចង់ឲ្យអនុថែរៀបរាប់អំពីអានិសង្សនៃអ្នកធ្វើធម្មទាននឹងបន្តិចដូចជាលោកទានាធិបតីសម័យបុណ្យគ្រប់រូបដែលលោកបានធ្វើធម្មទានជូនមេត្តាបិតាលោកក្តីលោកធ្វើធម្មទានក្នុងសាសនានឹងក្តីជូនញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក្តីហ្នឹងតើអស់លោកទាំងអស់ហ្នឹងទទួលបានផល្លាអានិសង្សយ៉ាងម៉េចដែរហើយជាលក្ខណៈធម្មយតថានោះមានសេចក្តីយ៉ាងណាឲ្យអនុថែរៀបរាប់នៅអានិសង្សនៃអ្នកធ្វើធម្មទាននឹងបន្តិចដើម្បីឲ្យលោកទាំងអស់ដែលជាទឹកបដីបុណ្យលោកបានយល់ជ្រាបចូលចិត្តហើយអនុថែបញ្ចប់ធម៌តែម្ដងទៅទេណាសូមរតនាឋានទេប្រគុណម្ចាស់ដ៏ចម្រើនរយៈពេលសម្ដែងឃើញថា1ម៉ោងប្រគុណម្ចាស់បញ្ចប់ល្មមអញ្ចឹងញាតិញោមមិនតាន់ចប់ភ្លាមទេប្រគុណម្ចាស់ដាក់ភារៈមកឲ្យខ្ញុំបកករណាអាត្មានិយាយអំពីអានិសង្សអញ្ចឹងបើតាមគំនិតខ្ញុំកណាដូចជាដដែលថាបើសិនជាប្រគុណម្ចាស់សម្ដែងប្រហែលជាលោកយាយលោកតានឹងពេញចិត្តជាងព្រោះគេមិនទៅបានលឺប៉ុន្តែដល់សួរឲ្យខ្ញុំកណាទៅហើយខ្ញុំកណាក៏នឹងលើកឡើងបន្តទៅទៀតបើនិយាយពីទានដែលញាតិញោមធ្វើសពថ្ងៃញោមគេហៅថាធម្មទានមួយអាមិសទានមួយទានវាមានពីរបែបអាមិសៈបានន័យថារបស់ណាដែលមើលឃើញដែលកាន់ត្រូវអានឹងគេហៅថាអាមិសទានណារបស់ណាដែលចាប់ពាល់បានកាន់ត្រូវមើលឃើញដូចជាកញ្ចប់ផ្សារដកបាយទឹកនំចំណីត្រីសាច់កពុតសាយអាវស្បាយអានឹងអាមិសទានដល់ធម្មទានបានដល់ការពោលការនិយាយណែនាំធម៌ដឹងគុណទោសខុសត្រូវផ្លូវល្អផ្លូវអាក្រក់អានឹងគេហៅថាធម្មទានហើយបើយើងគិតនិយាយពីអានិសង្សទាំងពីរហ្នឹងការជាវគម្ពីរបត្រៃបិដក
hai giờ tới tầm con tầm ra thì khẩu xong riêng nó tôi thà chặt trôi chỉ tiền ấy thà chặt trôi chỉ thò mà tiền hãy bây chặt trôi chỉ thò mà tiền tôi thà thò mà tiền hay nó ngà mi sợ tiền nó ta là nam miền bon khang chiêng là na nhiệt nhôm chỉ phút thà bò là tạt mi sợ tiền hay đừng thò mà tiền ta môi nam miền thò miền a này xong chiêng lục tầm đáy thà thò mà tiền miền thò miền a này xong khăng chiêng mi sợ tiền khăng tràn na là hốt đôi cả lúc thành đại thaจะเกณฑ์ใบจะเกณฑ์สุดพุทธจะพอละอ้อโดยจิตประโดยเชยดอยแต่บกโกได้จีประพุทธหรือก็แกะซาเวะพุทธกุ้งเป็นพันได้ละโหแต่ดอกกระดับจะกระวาลชราณมาลังก่อนในแต่จันเกอนุโมทนีหรือก็เกสำได้เกียร์ธามาเกียร์ธาปีเกียร์ธาเคยถ้าบานบนบานอาในซองเลื่อนนั่งไปติดยุ่งไอ้เจ้าไม่บานจะเยือนธาจังยืนกัดมือจ้ะบ่าวสั้นจิตงอเลยจังธามิสเตียนไอ้หนึ่งทอมาเตียนเบกอมกับเมียนมิสเตียนไม่จึงสำได้ทอการ์ดปีพวกมนุษย์ได้ไอ้สำได้ทอการ์ดมาจะไปชันถึงหันโดยจิตประคนมาจ้ามาไทยจะดาวนั่งแต่โลกไอ้สำได้ทอโลกไอ้ศึกษาเรียนโตแต่ทอการ์ดกับโลกอาไซหนึ่งชันถึงหันได้เบกอมแต่ชันไม่ก็สำได้การ์ดไอ้จังเบสันเชียทอมาเตียนนุ่งเมียนทอจานเชียงมิสเตียนบานในทำบัจจำตะเกียนถึงหันโลกตะเกียนเราไปทอเราแต่ไม่ทำเมียนจานแน่นก็ปันตายวิออฟตอกเครียดตั้งปีปีผัวท่าไม่เสียนจะจนโตโตโตทอมาเตียนต้นระเบียบมาแน่โดยกองตะบานสดับทอมาเตียนนะก็เกณฑ์เหมือนแจ้งเพื่อบอลได้โดยโกนใจมาจ้าเตียนแต่เทียนบอลนะโดยกองตะบานสดับทอมาเตียนก็เหมือนอาเพื่อบอลกาได้ฉันโดยซาติดทลบสดับเตยโลกสำได้แต่เธอเตยบานบอลแจ้บานบอลจอนั่งบานจินอมคือเธอนั่งให้มาย้างไปทาจิตนั่งบานสดับก็ไปทลบสดับไปจิตมุนมาได้เชี่ยวปะในไฟไปทลบสดับทอไปจิตมุนมาบานจิตเจียทลาคอมเธอนั่งมายางติดยิบโยมจิตพุทธบริษัทประกาศเตวเรียกโจตู้ซัวปะองถ้าเตียนเอาไว้ชนะอ้อเตียนถึงปวงสิกระไดเตรอ้อเอาไว้ชนะอ้อสิกระไดเตรอ้อถึงปวงรู้จิตเอาไว้ชนะอ้อรู้ถึงปวงโดยอ้อไออ้อติดชมุทอ้อตะสาวแต่การมาสามปุจจิบรมครูพระองค์ตรงตรัสจำได้แต่ทรัพย์ปฏินั้นแทมาเตียนนั้นจิเนียเตทรัพย์ประตั้งแทมาระเตจิเนียเตไอทรัพย์ประฟังแทมาระฟังจิเนียเตตอนนะฮะแต่ยาวทรัพย์ประตกครั้งจิเนียเตไว้ชนะอ้อสิกระไดเตรอ้อถึงปวงรู้จิตเอาไว้ชนะอ้อรู้ถึงปวงโดยอ้อไออ้อติดชมุทอ้อตะสาวจะการมาสามปุจจิบรมครูพระองค์ตรงตรัสจำได้แต่ทรัพย์ปฏินั้นแทมาเตียนนั้นจิเนียเตทรัพย์ประตั้งแทมาระเตจิเนียเตไอทรัพย์ประฟังแทมาระเฝ้าจิเนียเตตอนนะฮะแต่ยาวทรัพย์ประตกครั้งจิเนียเตยึดโยมจิพุทธบริษัทจังไรการนาบบานสดับทอมาเตียนเตยเนี่ยอ้อเตียนถึงพวงทองทายืงชวนกาวสบายรีเพลินเพลินจมูกหนึ่งบอดจมเรียงบอดเพลินกับตันยังไงเคยอาจการตกวิ่งกับตันน่ะเบยืงใบมาสดับทอชวนกาวมนุษย์เข้าซอกใบมนุษย์ละอ๋อมนุษย์เมืองงี้ไม่เอาแต่มากาเตียนปรองสำลับดอยไม่เอาแต่น่ะดอยซาสดับทอแต่แต่แจ๊ซื้อบอลดังจ่าดังต้มกับเปิดละอ๋อมาชีวิตเคยไปอาจดมใบมนุษย์เข้าเอามาละอ๋อบานเอาพลื้ในขนมโบราณนาจารย์หลวงปู่กับเพลิงพลือแม่นะตั้งแต่เพลิงนั้นเพลิงจันเพลิงพลือพระโสริยาเลยพระโสริยาเรียลางพลือเชียงพลือเพลิงบ้านโลกาปโสริยาพลือแม่ก็ตั้งแต่เตยกเตยก็ออกแสดงคนอัลเลตเตยวิ่งรีไอเป็นลือแต่ทอพลือเชียงโสริยาพลือตั้งไปจิตนี่พลือแต่โลกขังมกพลือตั้งไปตาจะบอลพลือแต่โลกขังมกติดพลือแต่จิตคราวติดพลือนะสมไปยกกับพลือทั้งไงกับพลือขนมจัดแรงกับพลึกพลายเคาะยึดโยมจะพุทธบริษัทไอ้สิกระไดเตรอ้อเราบอกได้ยืงเมียนบานแจงของบานละมานสิกระไดเตรอ้อลูกก็กงแต่นอนยืงเอาบานในสิกระไดตกสิกระไดหลุมปะวิ่งตีไอ้สิกระไดเตรอ้อขนมท่อเติมนอนยืงไอ้พัดตกไอ้พัดไพ่เมียนแต่ท่อตีจิตไฟจะตกบานรู้จิตจังอ้อรู้การปีดามปีมือมายืงช่างไอ้ยืงสบายไอ้ยืงโจยัดเดือดบำปอนแต่ปันจะคันดามไปไอ้ยืงเตรตาเอาแต่เนาะจังตายรู้จิตในปะทอมายืงบานสบัดบานดังบานโยโจจัดรู้น้องปะทอหายยืงนั่งฝากบานจัดชาจัดสบายจัดแบบพรึกตึงจัดในขนมทอนั่งละโหดแรงเวอร์เตยรู้แรงเวอร์เตยบายเปรียบโดยถ้ายืงการล้างบานแต่ตัวตุนลือแต่ติดแต่ทงโยไม้
កាលពីដើមមនុស្សមិនតាន់មានធម៌នៅកាប់នៅចាក់សម្លាប់គ្នាមិនដឹងគុណទោសខុសត្រូវដល់តែពេលព្រះពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងពធវិន័យទាំង 84000 ដែលចងក្រងទុកក្នុងកពីបត្រៃ3ដកហ្នឹងជាពន្លឺជាប្រទីបដ៏ធំណាស់ដែលបំភ្លឺសត្វលោកបានអញ្ចឹងយើងមានវាសនាកើតតនពន្លឺពធរបស់ព្រះអង្គហើយនឹងឈានជើងដើរតាមព្រះអង្គទៅកុំឲ្យវិលទៅនរកវិញធ្វើអីកុំវិលទៅប្រែតវិញធ្វើអីកុំទៅអសូរកាយដេរឆានធ្វើអីចាប់ពីជាតិនេះតទៅមុខដើរតាមស្នាមប្របាទរបស់ព្រះអង្គទៅនិព្វានទៅរកផ្លូវសុខទាំងអស់គ្នាដោយសារបានទទួលមរតកគឺពធរបស់ព្រះអង្គនឹងហើយញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងធម្មទានមានផលប្រសើរវិសេសជាងអមិសទានណាលោកថាណាឲ្យធម្មទានឈ្មោះថាឲ្យអមតមហានិព្វានដល់អ្នកដតីបានជាធម្មទាននឹងជាទានលើសគេទាំងអស់មួយទៀតពុទ្ធដីកាក៏ដូចជាពុទ្ធសាសនាញាតិញោមតែងសូត្រថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនំបូជាពុទ្ធមានដូចជាច្រើនកើតឡើងមានយុះមានស័កខ្លាំងក្លាបូជាពធនាំឲ្យយើងមានបញ្ញាត្រង់ណាញោមហើយបូជាពធមនុស្សយើងកើតឡើងសពថ្ងៃបញ្ញាខុសគ្នាគេហៅបញ្ញាគូសទឹកបញ្ញាគូសថ្មបញ្ញាគូសទឹកគូសតែមួយឆ្លោកឲ្យលុបវិញដោយដើមគូសថ្មបើថាគូសជាប់ឲ្យស្នាមកំនុះនៅមនុស្សយើងសពថ្ងៃបញ្ញាខុសគ្នាអញ្ចឹងយាយខ្លះគាត់មកស្ដាប់ធម៌គាត់ត្រឡប់ទៅវិញនិទានប្រាប់ចៅឲ្យហូហើយលោកនេះពីរឿងនេះនិយាយប្រាប់ចៅបានគាត់និយាយខ្លះទៅគាត់ថាគាត់មិនចាំជឿថាយាយលោកទេល្អដែរព្រោះដែរអូយលោកនិយាយរឿងព្រោះរឿងនិយាយថាម៉េចទៅយាយភ្លេចអស់ហើយអត់ចាំផងហើយបើយាយបកាយចាំភាគច្រើនចាំរឿងនឹងទៅទៀតអញ្ចឹងបញ្ញានោះវាខុសគ្នាដែរអ្នកខ្លះថាឯងរៀនពីបន្ទាត់រៀនមិនចាំថាដូចគុណហើយគេរៀនតែផ្លឹករៀនចាំតបាក់សូត្រណានឹងហើយបញ្ញាវាខុសគ្នាការដែលខុសគ្នាបញ្ញានឹងមកពីអីតែហ្នឹងសុភមគ្គមាននុបសួរព្រះអង្គដែលមនុស្សមានបញ្ញាតិចបញ្ញាច្រើនខុសគ្នាមកពីអីព្រះអង្គថាកាលពីជាតិមុនអ្នកនឹងធ្លាប់ស្ដាប់ធម៌ដោយគោរពធ្លាប់រៀនធម៌ដោយគោរពសិក្សាធម៌ដោយគោរពការបូជាពធដោយគោរពបានជានាំឲ្យកើតបញ្ញាដោយទ្រឹស្ដីដែលលោកថាធម្មបូជាមហាបញ្ញាបូជាពធនាំឲ្យមានបញ្ញាពធមួយម៉ាត់នឹងញោមកុំច្រឡំហេតតែលោកសូត្ររោបានធម៌គ្រាន់តែឲ្យវត្តម្ដាយឪពុកបដាយកូនហើយខំធ្វើល្អកូនកុំប្រព្រឹត្តអំពើបាបកូនគោរពចាស់ទុំនឹងក៏ធម៌ដែរឲ្យតែពាក្យដឹកនាំគេឲ្យទៅផ្លូវល្អធម៌ទាំងអស់យើងស្ដាប់ពាក្យនឹងដោយគោរពពិចារណាពាក្យនឹងដោយគោរពនឹងឲ្យតែធម៌នឹងឥឡូវមានបញ្ញាធ្វើឲ្យយើងកើតឡើងមានបញ្ញាហើយចឹងញោមមើលតែខុសគ្នាអ្នកខ្លះបានជាបណ្ឌិតនិស្សិតបញ្ញវន្តថ្នាក់ខ្ពស់បានជាអ្នកប្រាជ្ញអីខ្លាំងហ្នឹងមកពីគេគោរពគេសិក្សាពធប្រជាតិមុនមកខ្លាំងអញ្ចឹងញោមការបូជាពធនាំឲ្យមានបញ្ញាយ៉ាងហ្នឹងហើយបូជាប្រសងនាំឲ្យយើងមានទ្រព្យសម្បត្តិខុសគ្នាអ្នកណាបូជាខ្លាំងទ្រព្យខ្លាំងអ្នកណាតិចក៏តិចទៅតាមនោះទៅដូច្នេះបើយើងនិយាយពីការស្ដាប់ធម៌ដោយគោរពការរៀនធម៌ដោយគោរពញោមជាងសភៅធម៌ដាក់ក្នុងវត្តសបានឈ្មោះថាឲ្យសពមុខទាំងអស់មិនថាឲ្យសពមុខឈ្នះអស់អមិសទានអ្នកដែលយកទៅរៀនសូត្រคลายខ្លួនជាមនុស្សល្អអញ្ចឹងឈ្មោះថាញោមឲ្យគេជាមនុស្សល្អឲ្យកូនគេល្អមួយពេលគេរៀនសូត្រគេចេះដឹងទៅគេយកទៅធ្វើការរកស៊ីមុខចំនួនជួនប្រែคลายទៅជាអ្នកមានបានមានទ្រព្យសម្បត្តិច្រើនឈ្មោះថាទ្រព្យសម្បត្តិនឹងញោមជាម្ចាស់សភៅជាអ្នកឲ្យព្រោះគេរៀនចេះពីសភៅនឹងមកញោមឃើញទេឲ្យគ្រប់មុខហើយគេនឹងឯងគេរៀនទៅគេបានឋានៈវណ្ណៈខ្ពង់ខ្ពស់បានយសស័កឡើងជាអាយឧត្តមប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋដោយសារចំណេះដឹងឋានៈបនស័កទាំងនឹងឈ្មោះថាញោមជាម្ចាស់សភៅនឹងអ្នកបកគលឲ្យដែរពីព្រោះញោមបកគលនៅក្នុងសភៅរួចទៅហើយអញ្ចឹងដែលគេឡើងស័កធំប៉ុណ្ណឹងដោយសាររៀនសភៅពីណាដោយសាររៀនសភៅញោមឈ្មោះថាវណ្ណៈធំស័កធំនឹងក៏ញោមអ្នកឲ្យគេទៅរកស៊ីមានបានក៏ឈ្មោះថាញោមអ្នកឲ្យគេទៅប្រព្រឹត្តអំពើល្អបានដល់ឋានសួគ៌និព្វានក៏ឈ្មោះថាញោមអ្នកឲ្យសួគ៌ឲ្យនិព្វាននឹងដែរហើយចឹងឲ្យធម៌នឹងឲ្យខ្លាំងតែនឹងបានគេថាខ្លាំងណាស់ខ្លាំងលើអមិសទានទៀតមិនត្រឹមតែប៉ុណ្ណោះមនុស្សយើងមិនទៅនរកមិនទៅប្រែតដោយសាររៀនធម៌ចេះដឹងធម៌អញ្ចឹងឈ្មោះថាញោមនឹងមិនឲ្យគេទៅនរកញោមមិនឲ្យគេទៅប្រែតញោមឲ្យគេទៅសួគ៌ទៅនិព្វានអានិសងច្រើនណាស់ញោមមកបើនិយាយពីឲ្យអានិសងនឹងគ្រប់មុខទាំងអស់រឿងធម្មទាននេះម្យ៉ាងទៀតប្រពោធិសត្វនៃយើងកាលពីជាតិមួយនោះព្រះអង្គកើតឡើងក៏ព្រះអង្គធ្វើបីដកចឹងដែរប្រពុតពីបុរាណមានបត្រៃបីដកចឹងដូចគ្នាញោមហើយព្រះអង្គកើតជាស្ដេចមានពនាមថាសុធដូចគ្នាចឹងជំនាន់នឹងចឹងព្រះអង្គជ្រះថ្លាក៏ជាវនៅគម្ពីរបត្រៃបីដកដើម្បីទាំងហាយទៅថ្វាយវេប្រគិនដល់ពីភិក្ខុសង្ឃដើម្បីសិក្សារៀនសូត្រដែរហើយចឹងញោមមកញោមដែលជាវគម្ពីរបត្រៃបីដកនឹងឃើញទេប្រពោធិសត្វនៃយើងចាប់ពីពេលនោះមកព្រះអង្គមានបញ្ញារហូតមានបញ្ញាហើយបានកើតឋានសួគ៌ចុះមកវិញបានកើតជាសែថៃជាអ្នកមានជាស្ដេចចក្រពត្តិរហូតពីបំផុតបញ្ញារបុគ្គលណាព្រៀបផ្ទឹមគ្មានគឺត្រាស់ដឹងនៅធម៌ទាំងមូលនឹងដើមហេតុពីដំបូងក៏ព្រះអង្គជាវនៅបត្រៃបិដកនឹងដូចគ្នាដែរ
ចឹងបានថាការគោរពណានៅក្នុងកាពីខ្លះនោះលោករាប់តួអសទៀតណាញោមអសមួយបានអានិសងមកប៉ុណ្ណេះអសពីរបានប៉ុណ្ណេះទៀតនោះអញ្ចឹងអានិសងនឹងវាច្រើនណាស់ការដែលជឿកាពីបត្រៃដីដកធ្វើជាធម្មទាននឹងម្យ៉ាងសងគុណដល់មេត្តាបៃតាម្យ៉ាងជួយអនុគ្រោះឲ្យសេចក្តីចេះដឹងដល់អ្នកដទៃម្យ៉ាងដាំពូជយើងនឹងចាប់វិចិត្តនឹងទៅយើងលែងងងតែហ្មងកើតឡើងមានបញ្ញាតែហ្មងពីព្រោះយើងធ្វើពូជមានបញ្ញាទុកឲ្យគេរៀនគេសូត្រគេចេះដឹងនឹងមានបញ្ញាខ្លាំងណាស់ញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងការឲ្យនឹងឲ្យដល់ប្រសើរឲ្យដល់ចម្រើនបំផុតសំដោយដែលសពថ្ងៃគេកំពុងបង្កើតសាលារៀនគេបង្កើតលុយថវិការដ្ឋដើម្បីយកមកជួលគ្រូឲ្យបង្ហាត់បង្រៀនទាំងផ្លូវលោកទាំងផ្លូវធម៌ហ្នឹងចង់ឲ្យមនុស្សយើងខ្លាចជាអ្នកចេះអាចដែលយើងជឿគម្ពីរនឹងឲ្យសិតតែប្រភពចំណេះវិជ្ជានៅក្នុងនឹងដែលទស្សនវិទូល្បីពេញពិភពលោកគេដកស្រង់ចេញពីនឹងយកទៅអនុវត្តបប្រតិបត្តិមិនខ្វះទេបានបនបានអានិសង្សហើយដកស្រង់មិនចេះរីងស្ងួតនៅពុទ្ធដីកានឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយកូនដែលមានតែជ្រះថ្លាជាវរបស់អញ្ចឹងជូនមេត្តាបិតាចាត់ទុកជាការសងគុណដល់ប្រសើរប្រៀបដូចជាព្រះអង្គទៅសម្ដែងធម៌ប្រោសមេត្តាបិតាព្រះអង្គហើយញាតិញោមដែលបានមកចូលរួមក្នុងកិច្ចកម្មវិធីបុណ្យទាំងអស់ហ្នឹងទាំងអ្នកនៅខាងលើទាំងអ្នកនៅខាងក្រោមឈ្មោះថាញោមញ៉ាំងជីវិតសាសនាឲ្យថិតថេរនៅបានពីព្រោះការជឿបត្រៃបីដកជាការធ្វើឲ្យអាយុជីវិតសាសនានៅថិតថេរហើយចឹងញោមឈ្មោះថាចិញ្ចឹមសាសនាធ្វើឲ្យពុទ្ធសាសនាវែងឆ្ងាយតទៅមុខទៀតបានអញ្ចឹងបានបនបានអានិសង្សទាំងអ្នកមកស្ដាប់ទាំងអ្នកមកជួយខ្នះខ្នែងមកជួយហាយហោមអមដំណើរចាប់ពីជាតិនេះតទៅមុខញោមនឹងមានបញ្ញាភ្លឺស្វាងល្អលែងទៅផ្លូវខុសលែងដើរវិញផ្លូវដូចពីដើមយើងវាងឹតហើយដល់ឲ្យយើងងឹតទៅចេះតែស្មានផ្លូវទៅជួនទៅដើរខុសទៅចូលអាផ្លូវនរកជួនទៅចូលផ្លូវប្រែតជួនទៅចូលផ្លូវដេរឆានមកពីយើងងឹតមើលផ្លូវមិនឃើញឥឡូវចាប់ពីពេលនេះទៅយើងមានពលឺហើយយើងដើរតាមពលឺភ្លឺដើរតាមស្នាមប្របាទព្រះអង្គមានពលឺគឺបត្រៃដីដកនឹងជាពលឺបំភ្លឺយើងឲ្យភ្លឺស្វាងលែងយើងផ្លូវទៅនរកទៅប្រែតឲ្យដើរត្រូវតាមផ្លូវសួគ៌ទៅដល់ព្រះនិព្វានទាំងអស់គ្នាអញ្ចឹងញាតិញោមសូមឲ្យមានបញ្ញាខ្លាបធីទាំងអស់គ្នាទាំងកូនទាំងចៅទាំងអ្នកជ្រះថ្លាញោមណាបនកសលដែលកើតឡើងមកទាំងអំបាលអាមានទៅមកទិសចែកចាយផ្សាយជូនដល់បុព្វការីជនជាដូនជាតាម៉ាកងដែលបាក់បែកចែកឋានស្លាប់ទៅ100ជាន់1000ជួរទៅដល់ទីណាហើយក៏ដោយក៏សូមឲ្យញាតិមិត្តសាច់កាលហិតទាំងនោះបានទទួលនៅផលបុណ្យទាំងនេះហើយម្យ៉ាងទៀតបើគាត់បានទទួលឲ្យសោយសម្បត្តិទៅតាមប្រាថ្នាអាយញាតិញោមជាពុទ្ធបរិស័ទទាំងខាងលើទាំងខាងក្រោមដែលជួយខ្វល់ខ្វាយបម្រើព្រមទាំងម្ចាស់ទានប្រធានបុណ្យមានបតាតោមនោសញ្ចេតនាជាវនៅគម្ពីរបត្រៃបីដកជាក្បួនគ្រឹះសិក្សាបាននៅថាដាំពុជវិជាទុកចាប់វិជាតិនេះតទៅមុខសូមកុំឲ្យជួបសេចក្តីល្ងងឲ្យសោះឲ្យបានជាអ្នកប្រៃរាជបណ្ឌិតចាប់វិជាតិនេះទៅភ្លឺស្វាងរហូតបានជាអ្នកចេះជាអ្នកដឹងជាអ្នកខ្ពង់ខ្ពស់អាយញាតិញោមជាពុទ្ធបរិស័ទក៏ដូចគ្នាចាប់វិជាតិនេះតទៅមុខលែងទៅនរកលែងទៅប្រែតលែងទៅដេរឆានមនុស្សទេវតាសួរទៅរហូតតាន់ពុទ្ធសាសនាព្រះអង្គណាត្រាស់ដឹងឡើងដូចជាព្រះសិអាមេត្រីចូលទៅសាទគប់ចិត្តព្រះអង្គបានស្ដាប់ធម៌ព្រះអង្គសម្រាប់អ្នកផលទៅនិព្វានទាំងអស់គ្នាដូចជាក្តីប្រាថ្នាបើញាតិញោមមានបំណងយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះដូចជាក្តីប្រាថ្នាញោមណាប្រគុណម្ចាស់ដែលតែងតាំងខ្ញុំកណាជាអនុថាឥឡូវខ្ញុំកណាសូមប្រគេនតំណែងនេះទៅវិញមិនហ៊ានទទួលទៀតទេការសម្ដែងធម៌សន្មតថាចប់ប៉ុណ្ណេះអេវ៉ាំងតោបរាំងធម្មទីសនੰទេសៈសាមិដតីអំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសម្ដែងចែកជូនញាតិញោមជាពុទ្ធបរិស័ទកម្មវិធីបុណ្យដែលប្រារព្ធឡើងក្នុងទីនេះគឺពិធីបុណ្យបច្ច័យ4និងបុណ្យវេនៅគម្ពីរបត្រៃបីដកបើសិនជាទៅលើកធម៌ដតីមកសម្ដែងក៏ឃើញថាគប់ចិត្តគប់ប្រសើរហើយចំពោះអស់លោកដែលមានចំណេះចេះចាំជ្រៅជ្រះនៅក្នុងធម៌ក៏ប៉ុន្តែក្រែងលោស្ដាប់មិនបានមិនសមប្រកបទៅលើអធ្យាស្រ័យនៃកូនចៅជាម្ចាស់ទានប្រធានបុណ្យអាស្រ័យហេតុនោះនឹងលើកទៅតាមដំណើរបុណ្យដែលអស់លោកជាម្ចាស់ទានបានធ្វើនឹងដើម្បីងាយស្រួលដល់កូនចៅជាម្ចាស់ទានប្រធានបុណ្យនឹងបានយល់ច្បាស់អំពីទង្វើរបស់ខ្លួនតើសមស្របតាមគន្លងព្រះពុទ្ធសាសនាដែរឬក៏យ៉ាងណាក្នុងទីនេះពិធីបុណ្យបច្ច័យ4និងបត្រៃបីដកមានទាំងអភិសេកព្រះពុទ្ធបដិមាផងនោះគឺក្នុងកម្មវិធីដាក់ថាជូនចំពោះលោកតាឡាចនិងលោកយាយយឿនលោកតាវែងនិងលោកយាយហុងដែលអស់លោកជាបុព្វការីជនជាមេត្តាបៃតាជាលោកយាយលោកតារបស់អស់លោកជាទានិស្ត្រាធិបតីសម័យម្ចាស់ទានប្រធានម្ចាស់បុណ្យ
ដែលជាអ្នកមានប្រសាទោមនោសញ្ចេតនាជ្រះថ្លាក្នុងគុណប្រតនត្រ័យផងគុណមេត្តាបិតាផងផ្ដួចផ្ដើមបង្កើតច្រាកចាកចាយចំណាយដើមទុនធនធានបង្កើតជាបុណ្យនេះឡើងអស់សម្ភារៈនោះយ៉ាងច្រើនណាស់គឺថាគម្ពីរបត្រៃ3ដកក៏មានតម្លៃរបស់របរភ័ព្វាបនាការផ្សេងផ្សេងក៏មានតម្លៃផ្ដើមចេញមកអំពីទឹកតតីដែលដៅដិតស្ថិតនៅក្នុងហតយៈវត្ថុមិនមានថ្ងៃរលប់រលាយបានរបស់លោកជាម្ចាស់ទានប្រធានបុណ្យសត្វសឹងតែជាអ្នកចូលរួមចំណែកជាម្ចាស់បុណ្យទាំងអស់គ្នាដើម្បីជាការចូលរួមជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទការធ្វើធម្មទានក្នុងទីនេះគឺពិសេសពិសាលណាស់បុរាណាចារ្យលោកតែងតែលើកឡើងរួចស្រេចថាធម្មទានមានផលប្រសើរជាងអាមិសទាននោះដោយច្រើនបើអញ្ចឹងថ្ងៃនេះបុណ្យបច្ច័យ4ក៏ញាតិញោមធ្លាប់បានស្ដាប់បានដឹងបានឮដោយឡែកបុណ្យបត្រៃ3ដកដូចជាយូរជួបប្រទះម្ដងក៏ប៉ុន្តែសូមជូនបុណ្យកុសលញាតិញោមជាខាងដើមទៅដែរខ្ញុំបកករណាអាត្មាភាពនឹងក៏ធ្លាប់ចូលរួមធ្វើជាធម្មទានប្រមាណឆ្នាំហើយក៏ប៉ុន្តែធ្វើតែកូនសភៅតូចដូចជាសភៅតូចជាកងធរជាវិន័យជាដើមនឹងគឺថា 2-3 ឆ្នាំហើយព្រមទាំងចម្លងនៅកាសែតចែកជូនដល់ពុទ្ធបរិស័ទគិតមកក្នុងឆ្នាំនេះប្រហែលជាង500កាសែតដែរឥឡូវក៏ញាតិញោមជ្រះថ្លាក៏ក្រឹកក៏ក្រែងលេងពុទ្ធដីកាមកចប់តែម្ដងធ្វើក្នុងទីនេះដូច្នោះបុណ្យកុសលរបស់ខ្ញុំបកករណាអាត្មាក៏សូមជូនដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាសូមញាតិញោមទទួលខ្ញុំណាហើយម្យ៉ាងទៀតក៏សូមត្រេកអរនឹងបុណ្យកុសលញាតិញោមក្នុងទីនេះដើម្បីជាការចូលរួមសូមលើកឡើងនៅពាក្យថា3ដកនេះយកមកសម្ដែងជូនញាតិញោមពីព្រោះព្រះត្រៃ3ដកព្រះត្រៃ3ដកជារឿងសំខាន់សម្រាប់ពុទ្ធសាសនាបច្ច័យ4ដែលធ្វើជូនមេត្តាបិតាជាកិច្ចស្នងសងគុណដល់មេត្តាបិតាមែនប៉ុន្តែអាត្មាធ្លាប់ជួបប្រទះអ្នកសងគុណជាវបត្រៃ3ដកនឹងញឹកញយហើយដែរថ្ងៃមុនក៏មានអ្នកមកពីកូរ៉េគេនឹកឃើញតែនឹងដែរគេថាប្រពុតទៅសម្ដែងធម៌ប្រោសព្រះមេត្តាព្រះអង្គបើអញ្ចឹងគេជាវធម៌នឹងយកមកជូនម្ដាយជូនឪពុកត្មងទៅដើម្បីសងគុណដល់ព្រះមេត្តាដែរឥឡូវញាតិញោមក្នុងទីនេះធ្វើបច្ច័យ4ជូនដល់មេត្តាបិតាហើយជាវនៅគម្ពីរបត្រៃ3ដកនឹងទៀតជាការសងគុណដ៏វិសេសវិសាលតកាលបំផុតដែលមិនអាចនឹងកាត់ថ្លៃប៉ាន់ប្រមាណបានឡើយឧបភោគបរិភោគទាំងឡាយ4យ៉ាងចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យនិងគលានភេទជ្ជៈបច្ច័យជូនម្ដាយជូនឪពុកឲ្យមានបាយទឹកនំចំណីសពុតសាវអាវស្បៃទីសេនាសនៈកទាលខ្នើយពួយមុងនិងថ្នាំសម្រាប់ប្រងាប់រោគធ្វើឲ្យម្ដាយឪពុកបានសុខតិចតិជុំបរមសុខាមហាប្រសើរបុណ្យកុសលនឹងហូរទម្លាក់ធ្លាក់ចុះមកដល់កូនចៅក៏រស់ស៊ីមានបានកើតកាលវិលគុំសម្បត្តិក្តុកក្តំសម្បូរតាំងពីបច្ចុប្បន្នដល់រាបដល់បរលោកទៅចឹងដែរអនាគតជាតិនឹងបានកើតក្នុងតកូលខ្ពង់ខ្ពស់ក្រោយពីចុះពីទេវតាមកវិញនេះផ្នែកខាងទំនុកបំរុងបច្ច័យ4ឲ្យចុះទំនុកបំរុងជូនក្នុងទីនេះមិនត្រឹមតែបច្ច័យ4ទេថែមទាំងដល់បត្រៃ3ដកផងនោះតើយ៉ាងណាទៅញោមហើយបើនិយាយពីបត្រៃ3ដកពាក្យថា3ដកនេះគេប្រែថាកម្ពីគេប្រែថាកញ្ជើប្រែថាល្អីប្រែថាកញ្ច្រែងសម្រាប់ផ្ទុកនៅព្រះពុទ្ធដីកាវិកហៈលោកសម្ដែងថាបការេអ្នកអដ្ឋាងតាយតិរខតិតិជបេតកាំងធម្មចិត្តរសាទុកនៅប្រយោជន៍ដោយសពគ្រប់បការៈនោះឈ្មោះថាបត្រៃ3ដកជាអ្នកថែរក្សានៅពុទ្ធវចនៈទុកអ្នកណាបានឃើញបានជួបបានអានសិក្សាបត្រៃ3ដកឈ្មោះថាបានឃើញព្រះពិតប្រកបញោមឲ្យកាលពីដើមវគ្គលិជ្រះថ្លាណាស់ឃើញព្រះអង្គស្អាតចង់ទៅបួសដើម្បីមើលគយគុណព្រះអង្គឲ្យអស់ចិត្តក៏ស្រាប់តែព្រះអង្គដេញចេញទៅមកឯនោះខឹងចិត្តណាស់ចង់ទៅលោតទឹកចង់ទៅលោតពីលើភ្នំសម្លាប់ខ្លួនបានព្រះអង្គទៅជួយព្រះអង្គទ្រង់សម្ដែងធម៌ប្រពនឹងវគ្គលិឋានេវគ្គលិយោធម្មងបស្សតិសោមងបស្សតិសោមងបស្សតិយោធម្មងបស្សតិណាឃើញធម៌តថាគតអ្នកនោះឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតក៏ឈ្មោះថាបានឃើញធម៌តថាគតបើអញ្ចឹងប្រពុតនឹងមិនមែនសំដៅទៅលើរូបរាងកាយជាមនុស្សនោះទេសំដៅទៅលើចំណេះបញ្ញានៃការចេះចាំទាំងអស់នឹងទម្រាំបានជាបត្រៃ3ដកប៉ុណ្ណឹងព្រះអង្គជាយាមតស៊ូយូរណាស់
ហេតុនេះហើយញោមឲ្យវគ្គលិនឹងឯងបានសិក្សាបត្រៃ3ដកទៅក៏ឈ្មោះថាបានជួបប្រពុតឯយើងទាំងអស់គ្នាពេលនេះព្រះអង្គប្រនិព្វានចោលយើងទៅយូរហើយ2550ឆ្នាំហើយយើងមិនបានកើតតនព្រះអង្គទេប៉ុន្តែយើងបានកើតតនបត្រៃ3ដកគឺពាក្យព្រានបដៅរបស់ព្រះអង្គក៏ឈ្មោះថាយើងបានកើតតនព្រះទាំងអស់គ្នានឹងញោមព្រះអង្គផ្ដាំទុកនឹងមហាអានន្ទនឹងភិក្ខុសង្ឃទាំងឡាយដែលកំពុងតែមានបតីភ័យព្រួយថាអោព្រះអង្គហើយពេលដែលព្រះអង្គប្រនិព្វានទៅតើខ្ញុំព្រះអង្គបានណាជាគ្រូបង្ហាត់បង្រៀនព្រានបដៅទៅណោះក៏ជ្រាបដល់ទៅព្រះអង្គក៏ទ្រង់បរិវិតកៈនោះយល់សេចក្តីហើយក៏ត្រាស់ប្រពទៅនឹងអានន្ទថាអានន្ទអ្នកកំពុងតែនឹកគិតថាអត់ពីតថាគតទៅអ្នកគ្មានគ្រូអាចារ្យសាស្តាបង្ហាត់បង្រៀនព្រានបដៅទេមែនទេគិតដូច្នោះមែនហើយព្រះអង្គអានន្ទអ្នកមិនត្រូវគិតយ៉ាងនេះឡើយកាលតថាគតនៅតថាគតតែមួយអង្គឯងគតជាគ្រូបង្រៀនព្រានបដៅអ្នកទាំងអស់គ្នាអំណះអត់ពីតថាគតទៅបត្រៃ3ដកគឺព្រះពុទ្ធវចនៈទាំង84000ប្រធមខណ្ឌដែលព្រះអង្គបានសម្ដែងទុកនឹងហើយជាគ្រូសាស្តារបស់អ្នកទាំងឡាយចូលថែរក្សាចូលរៀនសូត្រចូលគោរពប្រតិបត្តិតាមចុះនឹងបានសុខបានចម្រើននាំអ្នកទៅកាន់ក្រោយបរមសុខពូលគឺព្រះនិព្វានចឹងញោមមើលចុះបណ្ដាំរបស់ព្រះពុទ្ធគឺបត្រៃ3ដកនឹងឯងតំណាងជាព្រះពុទ្ធអង្គបានជានៅក្នុងសន្តរកថាលោកតាបានថ្លែងបញ្ជាក់ជាធម្មចេតដីមួយដែលយើងគួរគោរពបូជាពីព្រោះចេតដីសំខាន់នោះព្រះពុទ្ធបដិមានោះមួយព្រះមហាពោធិព្រឹក្សនោះមួយបឋមខណ្ឌទាំង84000នឹងមួយប្រធាបនឹងមួយនឹងហើយជាចេតដីសំខាន់ដែលយើងគួរតែគោរពគួរតែបូជាទម្រាំបានធម៌ប៉ុណ្ណេះព្រះអង្គតស៊ូព្យាយាមអស់កាលយូរណាស់បើយើងគិតមើលទៅគ្រាន់តែព្រះអង្គប្រាថ្នាក្នុងចិត្តនឹកក្នុងបតីថាឲ្យបានត្រាស់ជាពុទ្ធអស់7អសង្ខ័យកັບព្រះអង្គបញ្ចេញវាចាប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធអស់9អសង្ខ័យកັບរហូតដល់ព្រះអង្គកសាងចេញមកសាងបារមីប្រាថ្នាផងឲ្យបញ្ចេញធ្វើផងបានព្យាករពីពុទ្ធបុរាណទៀតអស់4អសង្ខ័យមួយសែនខែនដីឯណោះទម្រាំវែកមុខរកផ្លូវទុកផ្លូវច្បាស់ផ្លូវត្រូវនេះឃើញបានទឹកប្រកបបានព្រះអង្គទ្រង់សម្ដែងពធប៉ុណ្ណឹងយកមកទុកទូលមានយើងក្រោយពីព្រះអង្គប្រនិព្វានទៅញោមមកគ្មានអ្វីសល់ក្រៅទៅពីពធនេះទេជាសាស្តាជាគ្រូបង្ហាត់បង្រៀនព្រានបដៅព្រះអានន្ទជាដើមលោកនឹកសោកស្ដាយណាស់មិនគួរណាព្រះអង្គប្រនិព្វានចោលទៅសោះព្រះអានន្ទក៏បានធ្វើដំណើរដើរយំសោករៀបរាប់ពីការកំសត់ផ្សេងធ្លាប់រស់នៅជាមួយព្រះអង្គយំតោងខ្លោងទ្វារនឹកស្ដាយណាស់ព្រះអង្គមិនគួរប្រនិព្វានចោលសោះអានន្ទចូលទៅបោះជ្រះកន្លែងព្រះអង្គរួចស្រេចទៅជួនកាលនឹកសម័យថាព្រះអង្គនៅគង់នៅកលេចឃើញរត់ទៅថ្វាយអង្គមក៏បាត់រូបព្រះអង្គវិញព្រះអានន្ទយំ3សង្ឃដីព្រះអង្គធ្វើដំណើរដើរពីភូមិមួយទៅភូមិមួយមហាជនធ្លាប់តែឃើញអានន្ទឃើញប្រពុតថ្ងៃនេះឃើញអានន្ទមកតែឯងក៏ចេះតែសួរអានន្ទហើយព្រះសម្មាសម្ពុទ្ធជាគ្រូយើងទៅឯណាហើយអានន្ទដាក់លិបជង្គង់ដាក់គូតអង្គុយចុះទៅនឹងស្រែកយំងាវឡើងថាញោមហើយប្រពុតបរិនិព្វានចោលយើងទៅហើយអានន្ទយំទៅនឹងញោមក៏យំមើលមុខគ្នាទៅនឹងទៀតអោស្ដាយណាស់ព្រះអង្គបរិនិព្វានចោលយើងទៅអានន្ទធ្វើដំណើរចេញពីភូមិនឹងទៅភូមិមួយទៀតមហាជនយំទាំងអស់គ្នាក្រោយទៅពីដឹងសួរថាអានន្ទអ្នកយកប្រពុតទៅលាក់ទុកឯណាបានជាមកលើកនេះមកតែម្នាក់ឯងដូច្នោះអានន្ទថាញោមហើយប្រពុតបរិនិព្វានចោលយើងទៅហើយយំសោកស្ដាយទៀតភិក្ខុសង្ឃគេសោកស្ដាយព្រះអង្គគ្រប់គ្នាញោមក៏ស្រាប់តែមានភិក្ខុមួយអង្គនោះទៅនាមសពតភិក្ខុលោកអត់មានសោកស្ដាយអីគេសោះលោកថាអវុសោទាំងឡាយអើយទៅសោកទៅស្ដាយភ័យព្រួយអីព្រះអង្គនឹងនៅយើងធ្វើទៅចេះខុសធ្វើចោះខុសតលចេះអែបអបបានត្រូវហើយបើព្រះអង្គប្រនិព្វានទៅបាត់ហើយស្រួលហើយយើងចង់ប្រព្រឹត្តអីក៏បានប្រព្រឹត្តអីក៏បានគ្មានអ្នកណាទៅថាអីទេញោមនិមិត្តហេតុលើទៅពាក្យប៉ុណ្ណឹងព្រះអរហន្តទាំងឡាយលោកពុំរីករាយក្នុងបតីសោះលោកនឹកឃើញថាគ្រាន់តែប្រពុតបរិនិព្វានទៅពុំតាន់បានប្រមាណថ្ងៃផងនឹងមានពាក្យចចាមរាមយ៉ាងនេះចុះបើព្រះអង្គបរិនិព្វានទៅយូរមិនបាត់បត្រៃ3ដកមិនបាត់ពុទ្ធដីកានឹងអស់ទៅហើយញោមហេតុនឹងបានជាព្រះភិក្ខុសង្ឃជាសាវកទាំងឡាយប្រពៃពិធីសង្ឃេយនី
សង្ឃាយនាលើកទី1ក្នុងពេលដែលពុទ្ធសាសនាកន្លងទៅបាន3ខែញោមធ្វើអស់7ខែព្រះអរហន្ត500អង្គធ្វើបានចប់ពាក្យថាធ្វើសង្ឃាយនាគឺប្រមូលនៅធម៌វិន័យដែលព្រះអង្គសម្ដែងទាំងប្រមាណនឹងយកមកចងក្រងពីព្រោះពីដើមព្រះអង្គសម្ដែងទៅរាយប៉ាយអត់ទាន់មានសរសេរជាសិភៅជាគម្ពីរដីកាអីអត់ទេញោមហើយអ្នកណាស្ដាប់បានតាណាក៏តំណងភិក្ខុសង្ឃចាំតាណាក៏តំណងទៅដល់អញ្ចឹងគេជ្រើសរើសរកអ្នកចេះអ្នកចាំទៅបានឧបល័យនោះលោកចាំខាងវិន័យហើយព្រះអានន្ទនេះលោកចាំខាងប្រសូតនិងអភិធម្មព្រះមហាកស្សបៈលោកជាអ្នកសួរសាកសួរទៅបានគេនាំគ្នាកំណត់ចងក្រងវិន័យដោយវិន័យប្រសូតដោយប្រសូតព្រះអភិធម្មដោយព្រះអភិធម្មជាប់រហូតមកទល់សពថ្ងៃដែលគេឲ្យឈ្មោះថាគម្ពីរបត្រៃ3ដកនឹងឯងមានចំនួន 84000 បឋមខណ្ឌបែងចែកជា3ព្រះវិន័យ 21000 ធម្មខណ្ឌប្រសូត 21000 ធម្មខណ្ឌព្រះអភិធម្មមាន 24000 ធម្មខណ្ឌគ្រាន់តែបែងចែកទៅប៉ុណ្្នឹងក៏នៅតែមិនទាន់មានសរសេរដែរញោមសង្ឃាយនានឹងរួចទៅយូរទៅព្រះវិន័យពុទ្ធសាសនាយើងមានបញ្ហារង្គោះរង្គើទៀតទៅក៏គេប្រពធ្វើមកថាទៀតជាលើកទី2រហូតដល់លើកទី3លើកទី4បានចាប់ផ្ដើមមានជាសរសេរឡើងនៅក្នុងសករាជសាសនាកន្លងទៅ450ឆ្នាំអញ្ចឹងញោមបត្រៃ3ដកចាប់ផ្ដើមសរសេរជាអក្សរនៅពុទ្ធសករាជ450ឆ្នាំនៅក្នុងប្រទេសឥណ្ឌាប្រទេសស្រីលង្កាព្រះអរហន្តព្រះភិក្ខុសង្ឃទាំងឡាយប្រជុំអស់អ្នកប្រាជ្ញទូទាំងពិភពលោកគេទៅចូលរួមក្នុងទីនោះហើយលោកធ្វើសង្ឃាយនាទៅណានាសរសេរក៏សរសេរទៅចេះទៅពីសរសេរជាភាសារៀងខ្លួនសរសេរចប់សពគ្រប់បានជាអក្សរដាក់នៅក្នុងសត្រាស្លឹកត្នោតសត្រាស្លឹករឹតនៅលើក្រាំងមាសនៅលើក្រាំងប្រាក់ចែកចាយគ្រប់ទីកន្លែងរហូតនៅប្រទេសឥណ្ឌាមានការបាក់បែកដោយសារសង្គ្រាមបាត់បង់ខ្លះនឹងចំនួនពុទ្ធឃោសាចារ្យក៏លោកមកចម្លងបំពេញពីប្រទេសស្រីលង្កាទៅវិញដែរនេះប្រវត្តិត្រៃ3ដកជាសង្ខេបជូនញាតិញោមត្រុសដល់តែចូលមកស្រុកខ្មែរនៅឆ្នាំណាព្រះពុទ្ធសាសនាផ្សាយចូលមកស្រុកខ្មែរក្រោយពេលព្រះអង្គប្រណិតទានទៅ309ឆ្នាំមកដោយព្រះសោណថេរនិងឧត្តរថេរដែលមកតាមផ្លូវសមុទ្របែងចែកមកដើម្បីផ្សព្វផ្សាយសាសនានោះប្រទេសខ្មែរយើងមិនដែលមានព្រះពុទ្ធសាសនាទេក៏ស្រាប់តែលោកមកតាមផ្លូវសមុទ្រគេកំពុងតែល្បីថាមានអរិយទឹកចាប់មនុស្សស៊ីចាប់កូនក្មេងស៊ីនៅសមុទ្រផងគេកំពុងតែស្លាប់ក្មេងញយគេនាំគ្នាចាំថាបើអរិយទឹកឡើងមកយើងនឹងកាប់ចាក់សម្លាប់វាកុំឲ្យមកចាប់ក្មេងស្រាប់តែថ្ងៃហ្នឹងលោកភិក្ខុសង្ឃ2អង្គមកគេមិនដែលឃើញលោកញោមមកកបិតបថៅដាវលំពេងមកពាត់ចាក់លោកត្មងស្អីចេះលោកអើយក្រហមហើយប្រកេះក្បាលនឹងតងោស្អីទេមិនដែលប្រទះនេះនាំគ្នាមកពាត់ចាក់គេថានឹងហើយអរិយទឹកឡើងមកអរិយទឹកលោកក៏ខាត់គេថាញោមហើយអាត្មាមិនមែនអរិយទឹកនោះទេអាត្មាគឺជាអ្នកបួសសាវករបស់ព្រះពុទ្ធមកផ្សព្វផ្សាយសាសនាពន្យល់មហាជនទៅគេក៏យល់បោះដាវបោះលំពេងចោលបែរមកចូលដើរតាមផ្លូវព្រះអង្គទំនុកបំរុងសមាទានសិលស្ដាប់ធម៌ពីព្រះអង្គជ្រះថ្លាកសាងវត្តកសាងអារាមចាប់ផ្ដើមមានពីត្រឹមនោះមកនៅក្នុងពេលនោះព្រះពុទ្ធសករាជកន្លងទៅ309ឆ្នាំក៏ស្រាប់តែបត្រៃ3ដកនឹងមិនទាន់មានចូលមកដល់ស្រុកខ្មែរទេញោមនៅក្នុងគម្ពីរសត្រាខ្លះដីកាខ្លះហើយមាននៅក្នុងរតនទុំប្រវងក៏ដូចជាមាននៅក្នុងគម្ពីរកម្ពុជាសូរិយានិងប្រវត្តិសាស្ត្រខ្មែរនិងពងសាវតាមួយចំនួននិយាយខុសឆ្នាំគ្នាប៉ុន្តែទោះជាខុសយ៉ាងណាអាត្មានឹងលើកនិទានពីប្រវត្តិ3ដកចូលស្រុកខ្មែរខ្លះប្រវត្តិខ្លះគេថាបត្រៃ3ដកចូលស្រុកខ្មែរនៅឆ្នាំពុទ្ធសករាជកន្លងទៅ1200ប្រវត្តិខ្លះទៀតគេថាពុទ្ធសាសនានឹងឯងកន្លងទៅបាន1811ឆ្នាំប្រវត្តិខ្លះទៀតគេថាពុទ្ធសាសនាបត្រៃ3ដកចូលស្រុកខ្មែរនៅឆ្នាំ1560ក៏ប៉ុន្តែដែលគោរពយកតាមពុទ្ធសាសនាក៏ចូលនៅស្រុកខ្មែរឆ្នាំ1183នោះនឹងមានឯកសារមួយដែលគេនិយាយពីទឹកប្រកបណាស់ពីពងសាវតានឹងគេកំណត់ឲ្យឈ្មោះថាចលសករាជណាញោមយើងហៅថាមហាសករាជពុទ្ធសករាជគ្រិស្តសករាជចលសករាជនឹងគេរាប់យកថ្ងៃដែលបត្រៃ3ដកចូលស្រុកខ្មែរនៅចំនួនស្ដេចខ្មែរយើងស្ដេចតានាមបទុមសូរវង្សច្បាប់ខ្លះថា
រយាវរ្ម័នទី2ស្ដេចនេះសោយរាជនៅមហានគរបទុមសូរវង្សនឹងមានភ្នែកទឹកជាកូនស្ដេចជាស្ដេចស្រុកខ្មែរបរាប់ពីបថោងនាងនាគតានាងលាវយីហ៊ុនទៀនមកជាស្ដេចចំនួនទី11ក្នុងស្រុកខ្មែរក្នុងកាលនោះបត្រៃបីដកចូលគេក៏បានកំណត់យកថ្ងៃ12កើតខែចែកឆ្នាំកោពុទ្ធសករាជកន្លងទៅ1183ឆ្នាំត្រូវនឹងថ្ងៃទី22មិនិនាគ្រិស្តសករាជ639នេះគេកំណត់យកពេលនេះជាពេលបត្រៃបីដកចូលស្រុកខ្មែរនឹងនៅក្នុងពងសាវតាមួយនោះញោមណានិយាយពីចូលមកនឹងវារឿងចេះបត្រៃបីដកលឺល្បីនៅលង្កាក្នុងខ្លាំងពេកកក្រឹកកក្រែងទៅក៏ស្រាប់តែស្ដេចប្រទេសដទៃដែលមិនទាន់មានបត្រៃបីដកគេដាក់អ្នកប្រាជ្ញទៅច្រឡងមកស្រាប់តែល្បីដល់ប្រទេសមេឡានច្បាប់ខ្លះថាប្រទេសភូមាច្បាប់ខ្លះថាប្រទេសលាវមានស្ដេចឈ្មោះធម្មមានរុទ្ធស្ដេចនឹងក៏ចាត់អ្នកប្រាជ្ញជាប្រសងនឹងទៅចម្លងបត្រៃបីដកដើម្បីយកមកប្រទេសខ្លួនញោមមកក៏បានទៅចម្លងបត្រៃបីដកនឹងចម្លងចប់ឃើញបកែវមរកតម្ដងទៀតបកែវមរកតនោះក៏តាំងពីពុទ្ធសាសនាយើងនឹងឯងចាប់ផ្ដើមមានមកព្រឹស្សនៃពុទ្ធសករាជកន្លងទៅ400ឆ្នាំដោយចំនួនមិលិននិងអ្នកកសែនហ្នឹងអ្នកកសាងគឺពអ្នកកសែនថែលោកកសាងហើយនាំអភិសេកហ្នឹងដែលយើងធ្វើពិធីអភិសេកដូចមិញហ្នឹងចាប់ផ្ដើមអភិសេកមកហ្នឹងមានពីត្រឹមណាមកញោមបើយើងនិយាយពីពុទ្ធរូបព្រះអង្គព្រះនិព្វានទៅមិនទាន់មាននេះចាប់ផ្ដើមមានត្រឹមពុទ្ធសាសនាកន្លងទៅ400ឆ្នាំដល់ពិធីពុទ្ធិពិសេសហ្នឹងចាប់ផ្ដើមមានពុទ្ធសាសនាកន្លងទៅ500ឆ្នាំគឺភិក្ខុអ្នកកសែនហ្នឹងហើយលោកអ្នកនាំធ្វើលោកអ្នកនាំឲ្យយើងស្រែកជ័យខុសទៅតាមលំនាំកាលព្រះអង្គត្រាស់ដឹងឡើងពពួកយៈពពួកកន្ធពពពួកគ្រុឌនឹងនាំគ្នាស្រែកក្រឹកទៅហឹងអើងកងឲ្យពរព្រះអង្គស្រែកជ័យខុសហ្នឹងបានជាយើងនាំគ្នាធ្វើពិធីពុទ្ធិពិសេសចាប់ពីពុទ្ធសាសនាកន្លងទៅ500ឆ្នាំហ្នឹងមកហើយ450ឆ្នាំទៅទេជាអសរបត្រៃបៃដកដល់តែនៅឥណ្ឌានឹងវាមានសង្គ្រាមច្រើនពេកបកែវមរកតហ្នឹងក៏យកមកទុកនៅសេរីលង្កាភិក្ខុអ្នកចម្លងបត្រៃបីដកហ្នឹងក៏លេចឃើញបត្រៃនៅឃើញបកែវមរកតហ្នឹងក៏ជ្រះថ្លាសុំយកមកញោមដាក់សពៅត្រឡប់មកវិញខ្មែរយើងអត់ទាន់មានទេញោមក៏ស្រាប់តែសពៅហ្នឹងប៉ើងមកដល់កដាលសមុទ្រខ្យល់ព្យុះញោមមកខ្យល់ព្យុះវាមានព្យុះពំជួកាលមួយប៉ើងអាសពៅហ្នឹងមកទៅនៅស្រុកខ្មែរទាំងពីរច្បាប់ខ្លះថាទៅនៅប្រទេសមហានគរច្បាប់ខ្លះថាទៅនៅកផែងកំពង់ផែនៃមហានគរច្បាប់ខ្លះថាទៅនៅភូមិភាគខាងត្បូងនៃប្រទេសកម្ពុជាមានខេត្តមួយឈ្មោះថាខេត្តប្រទាយមាសត្រង់តំបន់កោះមួយឈ្មោះកោះអាស័យកែវបត្រៃបីដកមកទៅនៅទៅហ្នឹងហើយនឹងក៏បកែវមរកតក៏ទៅនៅទៅហ្នឹងក៏ស្រាប់តែប្រជាជនយើងឆ្ងល់ណាស់ចុះសពៅមកពីណាចុះទៅចាប់តែឃើញវិខុសសងឃើញបត្រៃបីដកឃើញបកែវមរកតក៏ជ្រះថ្លានាំគ្នាដង្ហែឡើងមកលើគោកទៅហើយក៏ធ្វើវត្តធ្វើអារាមដើម្បីដាក់លោកទៅក្នុងកាលនោះគេកសាងវត្តដូចវត្តស្រុកខ្មែរយើងអញ្ចឹងដែរញោមភិក្ខុសង្ឃទាំងឡាយក៏ជ្រះថ្លានឹកថាប្រជាជនស្រុកនឹងគេជឿសាសនាពុទ្ធដែរគេក៏គង់នៅនឹងគេកសាងវត្ត5ដែលវត្តនោះឈ្មោះដូចវត្តភ្នំពេញយើងសពថ្ងៃប្រហែលជាគេយកលំនាំដាក់តាមរឿងរ៉ាវចឹងដែរពីព្រោះប្រវត្តិសាស្ត្រទៅវាអាចខុសគ្នាខ្លះដូចគ្នាខ្លះគេធ្វើជាវត្តកែវប្រភ្លើងតម្កល់កែវប្រភ្លើងគេធ្វើវត្តពុទ្ធឃោសាចារហ្នឹងតម្កល់ស្ដេចក៏ជ្រះថ្លាត្រេកអរចវាយស្រុកក៏ចាត់ចែងធ្វើបុណ្យបានបត្រៃបីដកហ្នឹងគេទៅទេស្លឹកថ្នោតទេញោមស្លឹកថ្នោតនិងស្លឹករឹតទេកាលនោះនឹងក្រាំងមាសក្រាំងប្រាក់នៅវាលើតំណែងដល់ទៅស្ដេចប្រទេសមេឡានស្ដេចភូមាឬស្ដេចលាវហ្នឹងវាបាត់គេបាត់បត្រៃបីដកបាត់សពៅអ្នកប្រាជ្ញគេហ្នឹងគេមានរិទ្ធខុសគ្នាបើតាមប្រវត្តិសាស្ត្របទុមសូរវង្សយើងមានភ្នែកទឹកប៉ុន្តែស្ដេចគេហ្នឹងជិះតែហោះកើតគេជិះតែហោះមកលងសមុទ្រមកចុះស្រុកខ្មែរយើងហ្នឹងមករកពីបត្រៃបីដកគេដឹងតំណែងថានៅស្រុកខ្មែរយើងគេគម្រាមដដើមយកទៅវិញញោមស្ដេចខ្មែរយើងឆ្លាតថាកុំអាលយកព្រះអង្គហើយព្រះអង្គមិនបាច់មកទៀមទាទេឲ្យចាំខ្ញុំព្រះអង្គនឹងហែយកទៅថ្វាយប៉ុន្តែព្រះអង្គសូមពជាពេល7ថ្ងៃសិននេះខ្ញុំព្រះអង្គហែយកទៅថ្វាយព្រះអង្គឲ្យសមជាកតញ្ញូព្រះអង្គណែសន្យាចេះដល់តែស្ដេចនឹងចឹងក៏យល់ព្រមដែរចាំ7ថ្ងៃទៀតចាំហែយកទៅថ្វាយស្ដេចគេត្រឡប់ទៅវិញបាត់ទៅស្ដេចយើងឆ្លាតណាស់ហៅអស់អ្នកប្រាជ្ញស្រុកខ្មែរមកជួយចម្លងកាពីគ្នាខ្លះចម្លងដាក់ស្លឹករឹតខ្លះដាក់ស្លឹកថ្នោតចែកចាយគ្រប់ខេត្តទាំងអស់ដល់ថ្ងៃទី7ហែអាច្បាប់ដើមទៅអាច្បាប់ចម្លងនៅពេញប្រទេសញោមដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះប៉ុន្តែស្ដេចខ្មែរយើងសុំឆ្លាតចេះមួយទៀតអុជធូបសុំបកែវមរកត
បងអើយព្រះអង្គគង់នៅស្រុកខ្មែរមួយអង្គទៅព្រះអង្គអើយព្រះអង្គគង់នៅស្រុកខ្មែរទៅចង់បានណាបកែមរកតនឹងឆ្លាក់ដោយទេវតាញោមទេវតាវិសកម្មទេបុតចុះមកជួយឆ្លាក់ណាជំនាន់មីលិនហ្នឹងដល់តែពេលសុំស្រាប់តែបកែមរកតចេញភ្លើងប្រាច់ទាំងថ្ងៃញោមចេញចូលពន្ធរាំងសីស្ដេចនឹងរំភើបត្រេកអរទៅមកព្រឺខ្លួនអស់ឲ្យនឹកថាប្រកាសជាបានស្រុកខ្មែរមែនណាចេញពលឺទៅហើយដល់ថ្ងៃហែទៅទុកបកែមរកតទៅស្រុកខ្មែរយើងហែទៅបត្រៃបីដកទៅយកទៅថ្វាយស្ដេចគេសួររអីណាបកែមរកតមិនក៏មិនឃើញបងហើយព្រះអង្គបានបត្រៃបីដកហើយទុកព្រះមួយអង្គនៅស្រុកខ្មែរទៅបងស្ដេចហ្នឹងក៏ទុនទុកទៅចុះបានមកស្រុកខ្មែរយើងមួយដែលយើងធ្វើពហិតបាទបញ្ញាយ៉ាតយករាជធានីមកតាំងនៅភ្នំពេញកសាងពហិមួយឈ្មោះពហិបកែមរកតគឺតម្កល់បកែមរកតហ្នឹងរីឯបត្រៃបីដករៀនចេះដឹងតាមវត្តទេញោមព្រោះបល័យសពទាំងអស់តែហ្មងសពបល័យដល់អញ្ចឹងលោកវត្តណាទៅរៀនបល័យចេះទៅគេបកប្រែទៅរៀនទៅចេះតាមវត្តនោះបង្ហាត់តគ្នាចម្លងតគ្នាទៅហើយអ្នកប្រាជ្ញខ្លះទៅលោករៀនប្រែមើលតំណឹងល្អណាស់គួរតែសេជាសភៅទៅចែកញាតិញោមគេក៏ចម្លងអាសភៅបត្រៃបីដកហ្នឹងបកប្រែជាសភៅទៅដូចជាសភៅពុទ្ធវត្តសភៅប្រជុំកងធរសាសនៈសុភាសិតអីកហិបតិបត្តិអីចឹងទៅគឺតែសេមកជាទៅហ្នឹងពីព្រោះពីដើមបល័យសតនោះចែកចាយផ្សព្វផ្សាយទៅដល់ចឹងទៅបានមកវាខុសគ្នាតាមវត្តខ្លះវត្តណារៀនទៅគ្រូនោះទៅត្រែខុសទៅមានលទ្ធិលំអៀងទៅអញ្ចេះទៅអញ្ចោះបានជាមកដល់ឆ្នាំ1929ចំនួនសម្ដេចជួនណាតហួតតាតស៊ូលវីអែមប៉ុនកំភេកប៊ូពោអុចរស់ជាដើមប្រជុំគ្នានឹងធ្វើការបកប៉ារ៉ែបត្រៃបីដកចំនួនប្របាទបកករណាទីសវត្តណាញោមសារមរិទ្ធដល់តែលោកនាំគ្នាធ្វើបត្រៃបីដកបកប្រែជាភាសាខ្មែរចាប់ផ្ដើមបកប្រែពីពេលនឹងមកតែហ្មងញោមប្រែនោះ40ឆ្នាំ39ចិត្តនឹង40តម្រាំចប់ចាប់ផ្ដើមតែពីបង្កើតក្រុមជំនុំនឹងប្រែស្លាប់ឲ្យរាយញោមស្លាប់រាល់ឆ្នាំអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីមិនឆាប់ឯណាញោមប្រែតាំងពីភាគ1រហូតភាគបញ្ចប់នឹង110ក្បាលហ្នឹងប្រែ39ឆ្នាំមកដល់ឆ្នាំ1969បានចប់ដូចគិតទៅ40ឆ្នាំគេវាយឲ្យអស់ទៅទាំងបោះពុំ40ឆ្នាំបានធ្វើចប់ញោមហើយគ្រាន់តែបោះពុំបានមួយក្បាលភ្លាមជនជាតិបារាំងមួយដែលប្រទេសយើងនៅតំណែងជាមួយបារាំងជំនាន់នោះជនជាតិបារាំងមួយមកសុំធ្វើបន់ឆ្លងមុនគេតែហ្មងជ្រះថ្លាណាស់សុំធ្វើបន់ឆ្លងអាមួយក្បាលនឹងមុនគេមើលញោមមើលជនជាតិគេក៏ជ្រះថ្លាដែរបានគេប្រែចប់សពគ្រប់ទៅគេរៀបរយក្នុងការនោះនិយាយពីផ្អើលទៅក្រឹកក្រែងអស់រៀបរយការក្បួនហែបោះពុំនឹងបានចំនួន110ភាគហើយភាគព្រះវិន័យនឹងមាន3តំណប់ក្បាលដែលលោកតាបានបញ្ជាក់ខាងដើមមកប្រសូតនឹងឯងបាន64ក្បាលព្រះអភិធម្មនឹង33ក្បាលបើគិតជាទំព័រទាំងទំព័របល័យទាំងទំព័រខ្មែរផ្នែកខាងបល័យមាន36630ទំព័រហើយផ្នែកខាងទំព័រប្រែជាខ្មែរក៏ប៉ុណ្ណឹងដែរ36630ទំព័រសរុបទាំងអស់ហ្នឹងណាញោមដល់តែពេលធ្វើចប់សពគ្រប់ទៅដាក់ពិធីហែនិយាយពីកាលហែនោះគេហែចេញពីសាលាសារាមរិទ្ធនឹងទៅខាងលិចហ្នឹងអាត្មាមានឯកសារមានប្លង់នឹងមើលគេធ្វើនឹងញោមមកក៏ព្រឹកក៏ក្រែងណាស់រៀបតាំងពីតាហ៊ានទៅជើងទឹកតាហ៊ានជើងគោកក្បួនប្រែតបក្បួនអីនិស្សិតអីរហូតដល់សាសនាគេមកទៀតមានតាំងពីក្រមសាសនាអ៊ីស្លាមក្រមសាសនាគ្រីស្ទមកជួយទាំងហែគ្រប់គ្រងបត្រៃបីដកយើងហ្នឹងហែក៏ក្រឹតក៏ក្រែងហើយបានចេះតែបោះពុំបន្តទៅដាក់ទៅរហូតប្រទេសអាមេរិកកាំងបារាំងអង់គ្លេសដាក់នៅទីក្រុងប៉ារីសដាក់នៅអីជាប់សពគ្រប់និយាយពីមតិមហាជនអន្តរជាតិឆ្ងល់ហ្មងប្រទេសខ្មែរហ្នឹងនៅតាណាប្រទេសហ្នឹងបើមើលក្នុងផែនទីមិនទាំងឃើញផងហូចមិនក៏ហ៊ានប្រែបត្រៃបីដកជាប់មុនគេម្ល៉េះមកពិភពលោកមានតែប្រទេសខ្មែរមួយគត់ដែលប្រែបត្រៃបីដកជាប់មុនគេទូទាំងពិភពលោកញោមជាប់មុនគេទាំងអស់គេផ្អើលពេញពិភពលោកគេថាខ្មែរហ្នឹងក៏ប្រកែម៉េះមិនត្រឹមតែប៉ុណ្ណឹងទេញោមមកនិយាយពីផ្អើលដល់ជនជាតិពីដើមមកពីជំនាន់ពិខុសង្ឃមុនមកសម័យមហានគរឯហ្នឹងបកប្រែឲ្យចិនទៀតនោះអញ្ចឹងជនជាតិចិនក៏ខ្មែរប្រែឲ្យដែរខ្មែរប្រែបត្រៃបីដកដាក់មកខាងជាបល័យហើយមកខាងជាខ្មែរហើយប្រែឲ្យចិនបានទៀតនោះនៅប្រទេសចិននោះប្រែឲ្យជនជាតិចិនណាពួកអ្នកប្រាជ្ញបរទេសគេឆ្ងល់ថាខ្មែរអីក៏ហ៊ានម្លេះហ៊ានប្រែបត្រៃបីដកបានខ្មែរយើងដាក់ឲ្យមើលទៅឥឡូវបើណែឯងថាគេខុសណែឯងប្រែខ្លួនឯងទៅខ្ញុំដាក់បល័យមកខាងខ្មែរមកខាងបើណែឯងមិនជឿណែឯងមើលបល័យហើយប្រែខ្លួនឯងគេយកទៅផ្ទៀងផ្ទាត់អញ្ចឹងមែនញោមមកសពថ្ងៃគេកំពុងតែផ្អើលញោមនៅខាងអឺរ៉ុបនឹងគេនាំគ្នាប្រែធម៌ខ្មែរយើងជាភាសាបារាំងអង់គ្លេសចែកជាធម្មទាននៅអាមេរិកនៅបារាំងហ្នឹងហើយចឹងបានអាត្មាក៏ជ្រះថ្លាដែរឃើញញាតិញោមហ្នឹងក៏ប៉ុន្តែប្រែចែកចាយចឹងនិយាយពីមហាជនគេចង់ស្គាល់
ខ្មែរគេគាំទ្រខ្មែរគេថាខ្មែរយើងបកែណាអ្នកប្រាជ្ញពីជំនាន់នោះសុទ្ធតែភិក្ខុសង្ឃដែលលោករៀនសូត្រចេះដឹងប្រែចប់មុនគេទៅល្បីក៏ស្រាប់តែប្រទេសខ្មែរយើងមានភ័យអាសន្នសង្គ្រាមលុកលុយមកទៀតទៅក៏បាក់បែកបាត់បង់ខ្លះរហូតដល់មកសម័យក្រោយយើងនេះក្រោយពីរំដោះពីសម័យនៃប្រជាធិបតេយ្យជំនាន់លោកពតមកហ្នឹងក៏កពីបត្រៃបីដកហ្នឹងសង្គ្រាមបានបំផ្លិចបំផ្លាញបាត់ទៅគេដុតចោលខ្លះគេបោះចោលខ្លះកំពីផ្សេងបាត់បង់ខ្លះទៅគេរកបានពីជប៉ុននោះមកខ្លះពីកម្ពុជាក្រោមស្រុកខ្មែរយើងនឹងសភៅផ្សេងទៀតបានមកពីគ្រប់ចំនួនទៅគេក៏នាំគ្នាបោះចែកធម្មទានជាពិសេសជំនួយរបស់អង្គការជប៉ុនក៏ជួយមកស្រុកខ្មែរយើងមានអង្គការរីសូកូសៃកៃអង្គការសូតូស៊ូវេជួយសពគ្រប់ចឹងទៅនៅតែមិនគ្រប់មិនក្រាន់វត្តខ្លះនៅខ្វះខាតបានជាមកដល់ថ្ងៃហ្នឹងញាតិញោមចេះតែធ្វើបន្តចែកដាក់តាមវត្តចុងកាត់មាត់ញោមមករហូតមកទល់ថ្ងៃហ្នឹងបានញាតិញោមធ្វើដាក់ទៅខាងខេត្តព្រៃវែងទៀតគឺវត្តពោធិរតនារាមយល់ហើយនៅម្ដុំខាងនោះវត្តហ្នឹងនៅខ្វះបត្រៃបីដកហ្នឹងនៅមានច្រើនប៉ុន្តែมันមានអំណោយផលរឿងផ្លូវទៅញោមវត្តទៅដើរដោយជើងมันអាចទៅមានឡានទៅទេអញ្ចឹងវាពិបាកណាស់ដូចជាវត្តខ្លះហ្នឹងទៅលុយទឹកលុយភក់លុយល្បាប់មានខ្វះចឹងដែរបើអាត្មាដើរហែជាមួយគេប្រហែល 2-3 ឆ្នាំហ្នឹងអាត្មាត្រេកអរណាស់ហែបត្រៃបីដកអង្គគេដើម្បីយកអានិសង្ឃទៅញោមមកក៏ប៉ុន្តែវត្តណាដែលមានឡានចូលទៅដល់ស្រួលវត្តខ្លះទៅដូចខាងជួរទលេខាងម្ដុំអាត្មាហ្នឹងបើច្រើនអំណោយផលទៅខែទឹកថ្ងៃមុននេះអាត្មាហែកំពីអត្ថកថានឹងសភៅធម៌ផ្សេងនោះចំនួនជាង200ក្បាលទៅជាមួយគេញោមពីសង្ឃចង្ហាន់មិនងាយសោះហើយគេចូលចិត្តធ្វើធម្មទានអាត្មាក៏ជ្រះថ្លាទៅជាមួយគេឥឡូវជ្រះថ្លាជាមួយញោមទៀតញោមបានធ្វើធម្មទាននឹងទៀតឲ្យចោះការធ្វើធម្មទានអញ្ចឹងវាបានបុណ្យបានអានិសង្សយ៉ាងម៉េចដែរញោមដែលឮទេទេវតាមួយចូលមកទូលសួរព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនអ្វីឲ្យអីឈ្មោះថាឲ្យឈ្នះទានទាំងពួងពីរោះស្អីឈ្មោះថាពីរោះត្រេកអរស្អីឈ្មោះថាត្រេកអរលើសត្រេកអរទាំងឡាយទាំងពួងនោះព្រះអង្គថាសัพពទានណាំងធម្មទានណាំងជានិតិសัพពរៈសង្ឃធម្មរៈសោជានិតិព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងធម្មរស់ឈ្នះអស់រស់ទាំងពួងសេចក្តីត្រេកអរធម្មរៈតាំងសัพពរៈតាំងធម្មរតិជានិតិឈ្នះសេចក្តីត្រេកអរក្នុងធម៌ឈ្នះសេចក្តីត្រេកអរទាំងពួងហើយការអស់ទៅនៃតណ្ហាបានអស់ទុកទាំងពួងដែរហើយចុះព្រះអង្គថានៅត្រេកអរឬក៏ថាធម្មទានឈ្នះអស់ទានទាំងពួងឈ្នះអាម៉េចបើកុំតែបានឆានចង្ហាន់ស្មានតែលោកនឹងសំដែងធម៌កើតដែរបើកុំតែបានឆានចង្ហាន់ស្មានតែគេទៅសេកពីនឹងកើតដែរថាមិនមែនទេញោមលោកដែលអាចឆានចង្ហាន់អាចទេសនាអាចអីហ្នឹងបើដកតការរៀនបត្រៃបីដកនឹងចេញទេសមិនកើតរៀនមិនកើតទេអញ្ចឹងសភៅផ្សេងគេចម្លងចេញពីបត្រៃបីដកទាំងអស់ហើយចុះញាតិញោមធ្វើបន់ធ្វើទានហ្នឹងសិតតែធ្លាប់ការស្ដាប់ខាងរៀនដែលស្ដាប់ផងមិនមែនទេធ្លាប់ស្ដាប់ប៉ុន្តែមិនមែនស្ដាប់ជាតិនឹងស្ដាប់តាំងពីជាតិមុនមកជ្រះថ្លាហ្នឹងហើយអញ្ចឹងតើឡាបានស្ដាប់បានរៀនដែរបានចេះធ្វើទានកើតអញ្ចឹងឈ្នះអស់អមិសទានហ្នឹងបើមិនជាគ្មានធម្មទានក៏ធ្វើអមិសទានមិនកើតដែរហើយចុះមិនក៏ព្រះអង្គសរសើរថាបានផលច្រើនជាងច្រើនត្រង់តាណានៅគេប្រៀបធៀបប៉ុណ្ណាញោមតែគេស្បងស្បាយត្រៃជាពោផោះភាបច្ច័យ4ហ្នឹងតែគេដល់ប្រពុតបច្ចេកពុទ្ធដែលគង់តាំងពីដីរហូតដល់កដាប់ចក្រវាលតម្រួតគ្នាពេញអាកាសនឹងក៏ដោយហើយក្នុងនឹងមានពីណាធ្វើធម្មទានតែមកគាថាពីគាថាគេថាបានបនច្រើនជាងប្រគិនជ័យពោមានសាច់ដូចជាបដូលជែកដល់ប្រពុតដែលគង់ពេញអាកាសនឹងទៀតបានបននេះក៏សម្បើមម្ល៉េះថាសម្បើមណាញោមបានបនច្រើនណាស់និយាយពីបានបននឹងញាតញោមឈ្មោះថាឲ្យគ្រប់មុខទាំងអស់ឲ្យទាំងអស់តែហ្មងប្រពុតដែលត្រាស់ដឹងបានក៏ដោយសារមានបញ្ញាមនុស្សរួចចាក់ទុកក៏ដោយសារមានបញ្ញាមនុស្សទៅនិព្វានក៏ដោយសារមានបញ្ញាមនុស្សទៅឋានសួគ៌ក៏ដោយមានបញ្ញាអញ្ចឹងញោមអ្នកឲ្យបញ្ញាគេញោមអ្នកឲ្យសុខគេឲ្យសុខត្រង់តាណាញោមចាំមើលណាគេរៀនបត្រៃបីដកសភៅញាតិញោមទៅគេចេះដឹងជ្រៅជ្រះខ្លាយជាមនុស្សល្អសកុតសកុំធ្វើអំពើល្អក្នុងសង្គមទៅឈ្មោះថាញោមអ្នកឲ្យអំពើល្អនោះទៅគេបានជាគេខ្លាយជាមនុស្សល្អគេពីដើមជាអ្នកទ្រុសសិលដល់គេរៀនបត្រៃបីដកញោមទៅគេខ្លាយទៅជាអ្នកមានសិលខ្លាចបាបអីទៅឈ្មោះថាញោមឲ្យគេបានបុណ្យនោះអញ្ចឹងញោមអ្នកឲ្យបត្រៃបីដកហ្នឹងញោមអ្នកឲ្យគេពីព្រោះគេរៀនចេះពីសភៅញោមទៅគេរៀនបត្រៃបីដកគេជ្រះថ្លាគោរពធ្វើបុណ្យទៅកើតឋានសួគ៌ឈ្មោះថាញោមអ្នកឲ្យផ្លូវទៅឋានសួគ៌នឹងឲ្យគេហើយគេអ្នករស់ស៊ីគេរៀនបត្រៃបីដកញាតញោមទៅគេឆ្លាតបប្រតិបត្តិជាគរិយាវាត្រឹមត្រូវរស់ស៊ីមានបានកើតការវិលគុំឡើងយោឡើងស័កជាតែថៃឈ្មោះថាទ្រព្យសម្បត្តិទាំងនោះញោមអ្នកឲ្យពីព្រោះគេរៀនពីសភៅញោមមិនតែប៉ុណ្ណឹងទៅទៀតគេរៀនចេះដឹងទៅគេបានមុខតំណែងធំដុំហ្នឹងញោម
ដូចជានៅក្នុងក្រសួងធម្មការឬក៏អ្នកចេះដឹងគេរណាណាចេះបល័យតាំងតត្រឹកចេះបត្រៃបីដកហ្នឹងគេទម្លឹកតម្កើងបានជាអ្នកធំអីចឹងទៅឈ្មោះថាញោមឲ្យយកសាក់នឹងគេអមិនបានញោមឲ្យក៏ញោមឲ្យបត្រៃបីដកទៅហើយចឹងបើគេទៅនិព្វានដោយសាររៀនបត្រៃបីដកញោមឈ្មោះថាឲ្យអមតៈមហានិព្វានដល់គេការបូជាដល់បតាដែលញោមធ្វើថ្ងៃនេះព្រះពុទ្ធទ្រង់សម្ដែងថាពុទ្ធបូជាមហាដេជោមកបូជាមហាបញ្ញោសង្ឃបូជាមហាធនណាំងបូជាព្រះពុទ្ធឈ្មោះថាមានដេជះបូជាព្រះធម៌ឈ្មោះថាមានបញ្ញាបូជាព្រះសង្ឃមានទ្រព្យសម្បត្តិច្រើនបូជាព្រះពុទ្ធញោមធ្វើពិធីអភិសេកមិញហើយបូជាព្រះធម៌គឺញាតិញោមជ្រះថ្លាជាវនៅគម្ពីរធម៌សម្រាប់គេរៀនសូត្រប៉ុន្តែការបូជាព្រះធម៌ហ្នឹងក៏រួមទៅក៏បូជាព្រះពុទ្ធដែរពីព្រោះព្រះពុទ្ធសម្ដែងថាណាបូជាគោរពគ្រឿងសក្ការៈបូជាគឺការគោរពដោយបប្រតិបត្តិបូជាឈ្មោះថាបូជាដល់ដំជាបូជាដល់ខ្ពង់ខ្ពស់អញ្ចឹងវាគោរពតាមធម៌ហ្នឹងបូជាប្រសើរជាងគេទាំងអស់ឈ្មោះទាំងពុទ្ធបូជាផងទាំងធម្មបូជាផងយំឃើញទេបានអានិសង្សច្រើនណាស់ហើយបូជាប្រសងទៀតនាំឲ្យកើតឡើងមានទ្រព្យសម្បត្តិនិយាយពីអានិសង្ស3ដកញោមនៅក្នុងគម្ពីរធម៌ពុទ្ធសាសនាលោកសម្ដែងដល់ប៉ុណ្ណេះអាត្មាបានសិក្សាឃើញផ្ទាល់មានបល័យទៀតយើងថាបូជាព្រះពុទ្ធកសាងព្រះពុទ្ធរូបអានិសង្សច្រើនណាញោមច្រើនណាស់អានិសង្សដូចជាស្ដេចមួយដែលយើងហៅថាវត្តតាំងគូលរាជគ្រាន់តែកសាងមរៀមពហោះព្រះអង្គមួយដែលគេវាយបាក់នៅក្នុងព្រៃលោកកើតឡើងនៅក្នុងឋានសួគ៌ចុះពីសួគ៌មកវិញមកកើតជាស្ដេចមានមរៀមដៃជាទឹកហើយបានរឹតអំណាចបាននៅគេហៅថាយុស័ក្តិជាស្ដេចរហូតដោយសារតែបូជាព្រះពុទ្ធធ្វើតែមរៀមដៃហើយចុះញោមកសាងទាំងអស់បានអានិសង្សយ៉ាងណាម្យ៉ាងទៀតស្ដេចកុណាលៈដែលកើតឡើងជាស្ដេចមានរូបឆោមលោមពណ៌ស្អាតមកពីអានិសង្សកសាងជឿព្រះពីមុនមកដែរបានជាកើតឡើងមានរូបស្អាតជាកូនស្ដេចញោមឃើញទេព្រះពុទ្ធយើងនឹងដែលព្រះអង្គមានរស្មីពណ៌មាសចេញពីខ្លួនពីជាតិមុននោះព្រះអង្គអាសាច់ព្រះអង្គឲ្យគេផែធ្វើមាសញាតិញោមមកដែលជ្រះថ្លាខ្លាំងគេកសាងព្រះពុទ្ធរូបនោះហើយចង់ទៅផែងគេកសាងពីមាសឯងហ្នឹងមកគ្រួសារអត់មានអីសោះប្រពន្ធសុខចិត្តលក់ខ្លួនជាមួយនឹងកូនទៅធ្វើខ្ញុំគេឲ្យប្តីយកលុយហ្នឹងទៅទិញមាសផែចុះប្តីថាទេមិនសុខចិត្តទេបើខ្ញុំបានបនឯងនៅខ្ញុំគេអាមិនកើតអត់ទេខ្ញុំសុខចិត្តដើម្បីយើងប្រាថ្នាឲ្យផុតទឹកទាំងអស់គ្នាចឹងប្រពន្ធនឹងកូនសុខចិត្តទៅធ្វើខ្ញុំគេឲ្យលុយមកប្តីនឹងទិញមាសទៅបាត់ប្រពុតរូបនៅតែមិនគ្រាន់ទៀតព្រះអង្គថាឥឡូវអស់លុយទៅហើយបើសិនជាអាចយកសាច់ធ្វើជាមាសកើតទៅព្រះអង្គសុខចិត្តឲ្យទៀតព្រះអង្គចុះមកប្រែកាឡាធ្វើជាជាងមាសមួយជាងចម្លែកខុសគេអាចយកសាច់មនុស្សផែទៅធ្វើជាមាសកើតណែជាងព្រះអង្គខ្លាំងខ្លាយមកធ្វើចឹងញោមណាព្រះអង្គថាឲ្យទៅធ្វើការទុកចិត្តថ្វាយអាសាច់នឹងថ្វាយឲ្យគេធ្វើមាសព្រះអង្គដុំសាច់ចេញជាមាសយកមកបិទទៅទៀតបានព្រះអង្គកើតឡើងមកមានរស្មីពណ៌លឿងនឹងចេញមកហ្នឹងឈរពណ៌រាំងតៃនឹងជាពណ៌មាសហ្នឹងមកពីព្រះអង្គបូជាព្រះពុទ្ធរូបហ្នឹងឥឡូវញាតិញោមបានធ្វើហើយព្រះពុទ្ធរូបប៉ុន្តែអានិសង្សច្រើនដល់ម្លោះនៅចាញ់បត្រៃ3ដកញោមលោកថាអ្នកកសាងព្រះពុទ្ធរូបរាប់រយអង្គឬក៏យើងកសាងអង្គធំប៉ុណ្ណាក៏ដោយចំណែកខាងអ្នកកសាងកពីរាប់តាមអក្សរមួយតួមួយអក្សរៈស្មើគេកសាងព្រះពុទ្ធមួយអង្គអក្សរៈមួយតួស្មើព្រះពុទ្ធមួយអង្គអក្សរៈមួយតួស្មើព្រះពុទ្ធព្រះអង្គឲ្យចំមកក្បាលបត្រៃ3ដកហ្នឹងប្រមាណអក្សរទៅញោមហើយបើ100អក្សរស្មើគេកសាងព្រះពុទ្ធរូប100អង្គបើ1000អក្សរស្មើគេកសាងព្រះពុទ្ធរូប1000អង្គហើយចុះបើគិតជាតពណ៌30000តពណ៌ជាងហើយប្រមាណអក្សរទៅស្មើគេកសាងព្រះពុទ្ធរូបប្រមាណ10000អង្គទៅញោមឃើញទេអានិសង្សច្រើនដល់ម្លឹងបានព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងហើយញាតិញោមធ្វើអញ្ចឹងព្រះពោធិសត្វអង្ការពីនៅជាតិមួយនោះក៏មានចឹងដែរពីសាសនាពុទ្ធពីបុរាណព្រះអង្គកសាងបត្រៃ3ដកចឹងដែរហែទៅដាក់វត្តឲ្យគេសិក្សារៀនសូត្របានជាព្រះអង្គកើតឡើងមានបញ្ញាដូចជាកើតជាព្រះមហោសថចឹងញោមមើលអ្នកប្រាជ្ញណាថាល្បីហើយនៅតែចាញ់ព្រះអង្គទាំងអស់ព្រះអង្គជាអ្នកប្រាជ្ញបកែតាំងពីកាលនោះមកពីអីមកពីព្រះអង្គសន្សំពូជបញ្ញាមានការកសាងកពីបត្រៃ3ដកនឹងជាដើមហើយញោមម្យ៉ាងទៀតយើងញាតិញោមមើលសពថ្ងៃឲ្យចេះអ្នកណាកើតមកអន់ខ្លួនឯងថាអាញោមមិនទៅចេះមិនទៅល្ងងនេះមិនទៅចាំស្ដាប់លោកទេសចាំតែមួយផ្លែតមើលសភៅចាំតែមួយផ្លែតរៀនមិនបកែងគេរៀនដល់ថ្នាក់បណ្ឌិតឯងរៀនមិនចេះមិនចាំមកពីអីថាមកពីយើងខ្សោយបញ្ញាហើយបើខ្សោយបញ្ញានិព្វានក៏មិនងាយបើកផ្លូវដែរញោមតតែមានបញ្ញាបាននិព្វានបើកផ្លូវពីព្រោះបញ្ញាទើបអាចកាត់កិលេសបានចូលនិព្វានហើយចឹងហើយបានជាយើងមើលយាយខ្លះដែលគាត់នឹងមានបញ្ញារៀនឆាប់ចេះឆាប់ចាំរហូតឡើងថ្នាក់ខ្ពស់រហូតដល់គេធ្វើបច្ចេកវិទ្យាផ្សេងៗសប្ថ្ងៃហ្នឹងញោមមើលតាំងពីវិទ្យុមញេទូរទស្សន៍ហ្នឹងបញ្ញាជាលោកីហ្នឹងគេធ្វើបានទូរស័ព្ទអីផ្លាយហ្នឹងគេថាមានបញ្ញាខ្លាំងមកពីអី
គេធ្វើធម្មទានពីជាតិមុនគេស្ដាប់ធម៌ដោយគោរពពីជាតិមុនគេធ្វើបុណ្យពីជាតិមុនហើយចឹងញោមបានសន្សំពូជបញ្ញានៅជាតិនេះទៀតហើយញោមបានកសាងបត្រៃ3ដកពីជាតិនេះឈ្មោះថាញោមសន្សំពូជបញ្ញាកើតជាតិណាលែងល្ងឹតលែងល្ងងទៀតហើយឈាមជើងរបស់ប្រពុតមានពលឺប្រពុតនឹងជាភ្លឺដ៏ធំកាលពីមុនយើងអាសាងឹតយើងដើរទៅមិនទាន់មានពលឺអ្នកខ្លាំងវិញច្រឡំចូលផ្លូវនរកផ្លូវប្រែតទៅអស់ប្រមាណឆ្នាំនៅក្នុងទៅហើយអស់ប្រមាណជាតិនៅក្នុងទៅឥឡូវចាប់ពីពេលនេះទៅយើងស្វាងហើយយើងបានភ្លឺហើយដោយសារមានបត្រៃ3ដកជាពលឺហ្នឹងភ្លឺហើយនាំយើងលែងឲ្យទៅនរកឲ្យញោមណាចាប់ពីពេលទៅដើរ3ដកហ្នឹងភ្លឺរហូតលោកធ្វើធម្មទានក្នុងសាសនានឹងក្តីជូនញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក្តីហ្នឹងតើអស់លោកទាំងអស់នឹងទទួលបានផល្លាអានិសង្សយ៉ាងម៉េចដែរហើយជាលក្ខណៈធម្មាទិដ្ឋានោះមានសេចក្តីយ៉ាងណាឲ្យអនុថែរៀបរាប់នៅអានិសង្សនៃអ្នកធ្វើធម្មទាននឹងបន្តិចដើម្បីឲ្យលោកទាំងអស់ដែលជាទឹកបដីបុណ្យលោកបានយល់ជ្រាបចូលចិត្តហើយអនុថែបញ្ចប់ធម៌តែម្ដងទៅទេណាសូមរតនាខាងទេប្រគុណម្ចាស់ដ៏ចម្រើនរយៈពេលសម្ដែងឃើញថា1ម៉ោងប្រគុណម្ចាស់បញ្ចប់ល្មមអញ្ចឹងញាតិញោមមិនតាន់ចប់ភ្លាមទេប្រគុណម្ចាស់ដាក់ភិរៈមកឲ្យខ្ញុំបកករណាអាត្មានិយាយអំពីអានិសង្សអញ្ចឹងបើតាមគំនិតខ្ញុំកណាដូចជាដដែលថាបើសិនជាប្រគុណម្ចាស់សម្ដែងប្រហែលជាលោកយាយលោកតានឹងពេញចិត្តជាងព្រោះគេមិនទៅបានលឺតែដល់សួរឲ្យខ្ញុំកណាទៅហើយខ្ញុំកណាក៏នឹងលើកឡើងបន្តទៅទៀតបើនិយាយពីទានដែលញាតិញោមធ្វើសពថ្ងៃញោមគេហៅថាធម្មទានមួយអាមិសទានមួយទានវាមានពីរបែបអាមិសៈបានន័យថារបស់ណាដែលមើលឃើញដែលកាន់ត្រូវអាហ្នឹងគេហៅថាអាមិសទានណារបស់ណាដែលចាប់ពាល់បានកាន់ត្រូវមើលឃើញដូចជាកញ្ចប់ផ្សារដកបាយទឹកនំចំណីត្រីសាច់កពុតខ្សែអាវស្បៃអាហ្នឹងអាមិសទានដល់ធម្មទានបានដល់ការពោលការនិយាយណែនាំធម៌ដឹងគុណទោសខុសត្រូវផ្លូវល្អផ្លូវអាក្រក់អានឹងគេហៅថាធម្មទានហើយបើយើងគិតនិយាយពីអានិសង្សទាំងពីរហ្នឹងការជាវគម្ពីរបត្រៃ3ដកហើយយកទៅតម្កល់សម្រាប់ភិក្ខុសង្ឃរៀននោះគឺថាចាត់ចូលជាទានអីថាចាត់ចូលជាធម្មទានហើយបើចាត់ចូលជាធម្មទានសួរថាធម្មទានហើយនឹងអាមិសទាននឹងតើនរណាមានបុណ្យខ្លាំងជាងអាណាញាតិញោមជាពុទ្ធបរិស័ទអាមិសទានហើយនឹងធម្មទានតើមួយណាមានផលមានអានិសង្សជាងលោកសម្ដែងថាធម្មទានមានផលមានអានិសង្សខ្លាំងជាងអាមិសទានខ្លាំងច្រើនណាស់រហូតដល់តែលោកសម្ដែងថាប្រគេនបាយប្រគេនពុទ្ធជាពរល្អដូចជាបដូរជែកដល់តែបុគ្គលដែលជាពុទ្ធឬក៏អគ្គសាវកពុទ្ធគង់ពេញផែនដីរហូតទៅដល់កដាប់ចក្រវាលច្រើនម្លឹងក៏នៅតែចាញ់គេអនុមោទនាឬក៏គេសម្ដែងគាថាមកគាថាពីរគាថាឃើញថាបានបនបានអានិសង្សលើសនឹងទៅទៀតញោមហើយចុះមិនបានជាហ៊ានថាអញ្ចឹងយើងគិតមើលចុះបើសិនជាឆ្ងល់អញ្ចឹងថាអាមិសទានហើយនឹងធម្មទានបើកុំតែមានអាមិសទានមិនសម្ដែងធម៌កើតពីព្រោះមនុស្សដែលអាចសម្ដែងធម៌កើតមកតែពីឆាន់ចង្ហាន់ដូចជាប្រគុណម្ចាស់មហាថៃជាដើមនឹងដែលលោកអាចសម្ដែងធម៌លោកអាចសិក្សារៀនសូត្រធម៌កើតក៏លោកអាស្រ័យនឹងឆាន់ចង្ហាន់ដែរបើកុំតែឆាន់មិនក៏សម្ដែងកើតហើយអញ្ចឹងបើសិនជាធម្មទាននឹងមានផលច្រើនជាងអាមិសទានបានន័យថាមិនបាច់ចាំប្រគេនចង្ហាន់លោកទៅប្រគេននៅប្រភេទធម៌រហូតទៅអាម៉េចថាមានច្រើនមែនក៏ប៉ុន្តែវាអបស្ទប់គ្នាទាំងពីរពីព្រោះថាអាមិសទានជាចន្ទិលទល់ត្រធម្មទានទល់របៀបម៉េចណែបើកុំតែបានស្ដាប់ធម្មទានណាក៏គេមិនចេះធ្វើបន់ដែរដោយកូនចៅម្ចាស់ទានប្រធានបន់ណាបើកុំតែបានស្ដាប់ធម្មទានក៏មិនអាចធ្វើបន់កើតដែរអញ្ចឹងដោយសារគេធ្លាប់ស្ដាប់ទៅលោកសម្ដែងថាធ្វើទៅបានបន់ចេះបានបន់ចោះហ្នឹងបានគេនាំគ្នាធ្វើហ្នឹងហើយម្យ៉ាងបើថាជាតិនឹងមិនបានស្ដាប់ក៏គេធ្លាប់ស្ដាប់ពីជាតិមុនមកដែរជាឧបនិស្ស័យគេធ្លាប់ស្ដាប់ធម៌ពីជាតិមុនមកបានជាជ្រះថ្លាខំធ្វើហ្នឹងម្យ៉ាងទៀតញាតិញោមជាពុទ្ធបរិស័ទបកទេវរាជចូលទូលសួរព្រះអង្គថាទានអ្វីឈ្នះអស់ទានទាំងពួងសេចក្តីត្រេកអរអ្វីឈ្នះអស់សេចក្តីត្រេកអរទាំងពួងរសជាតិអ្វីឈ្នះអស់រសទាំងពួងហើយអស់អីអស់ទៅឈ្មោះថាអស់តើតែកម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងថាសព្វទានណាំធម្មទានណាំជីនិតិសព្វរៈតੰធម្មរតិជីនិតិហើយ
សัพពរសង្ឃធម្មរសោជានិតិតណ្ហកយោសัพពតុខੰជានិតិអ្វីឈ្នះអស់សេចក្តីត្រេកអរទាំងពួងរសជាតិអ្វីឈ្នះអស់រសទាំងពួងហើយអស់អីអស់ទៅឈ្មោះថាអស់តើកម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងថាសัพពទានណាំធម្មទានណាំជានិតិសัพពរតੰធម្មរតិជានិតិហើយសัพពរសង្ឃធម្មរសោជានិតិបណ្ណហតយោសัพពតុខੰជានិតិញាតិញោមជាពុទ្ធបរិស័ទទាំងឡាយកាលណាបើបានស្ដាប់ធម្មទានទៅឈ្នះអស់ទានទាំងពួងត្រង់ថាយើងជួនកាលសប្បាយរីករាយភ្លើតភ្លើនជាមួយនឹងបទចម្រៀងបទភ្លេងក៏ប៉ុន្តែថ្ងៃក្រោយអាចកើតទុក្ខវិញក៏ប៉ុន្តែបើយើងបែរមកស្ដាប់ធម៌ជួនកាលមនុស្សខូចសោះបែរមកមនុស្សល្អមនុស្សមើលងាយម៉ែឪប្រមាថកាត់ទៀនប្រងសម្លាប់ដល់ម៉ែឪប៉ុន្តែដោយសារស្ដាប់ធម៌ប្រាប់តែចេះធ្វើបុណ្យដឹងចាស់ដឹងទុំប្រព្រឹត្តល្អមកជីវិតឃើញទេអាចបំបែមនុស្សខូចឲ្យមកល្អបានឲ្យភ្លឺនៅក្នុងបុរាណអាចារ្យលោកពោលថាភ្លើងភ្លឺមែនណាប៉ុន្តែភ្លើងហ្នឹងភ្លើងចាញ់ភ្លើងពលឺព្រះសូរិយាទេព្រះសូរិយារះឡើងភ្លឺជាងពលឺភ្លើងបានលោកថាព្រះសូរិយាភ្លឺមែនក៏ប៉ុន្តែពេលយប់ទៅក៏អស់ស្ដង់គាត់អលឹកទៅវិញរីឯពលឺពធភ្លឺជាងសូរិយាភ្លឺតាំងពីជាតិនេះភ្លឺដល់លោកខាងមុខភ្លឺតាំងពីបច្ចុប្បន្នភ្លឺដល់លោកខាងមុខទៀតភ្លឺដល់ជាតិក្រោយទៀតភ្លឺណាស់សំបីយប់ក៏ភ្លឺថ្ងៃក៏ភ្លឺក្នុងចិត្តលែងតែព្រឹកផ្លូវខុសញាតិញោមជាពុទ្ធបរិស័ទឯសេចក្តីត្រេកអររបស់ដែលយើងមានបានទាំងអំបាលមានសេចក្តីត្រេកអរនោះក៏គង់តែនាំយើងឲ្យបាននៅសេចក្តីទុក្ខសេចក្តីលំបាកវិញទេឯសេចក្តីត្រេកអរក្នុងធម៌ទើបនាំយើងឲ្យផុតទុក្ខឲ្យផុតភ័យមានតែធម៌ទេជាផ្លូវចាក់ទុក្ខបានរសជាតិទាំងអស់រសកើតពីដើមពីមើលឲ្យយើងឆ្ងាញ់ឲ្យយើងសប្បាយឲ្យយើងចូលចិត្តវាបំពន់តែបញ្ញខណ្ឌដើម្បីឲ្យយើងត្រេកតាអាលប៉ុណ្ណោះប៉ុន្តែរសជាតិនៃពធបើយើងបានស្ដាប់បានដឹងបានយល់ចូលចិត្តរស់ក្នុងពធហើយយើងនឹងខ្វាក់ខ្វានចិត្តឆ្អែតចិត្តសប្បាយចិត្តប្រព្រឹត្តពេញចិត្តនៅក្នុងធម៌នឹងរហូតលែងវិលទៅនរកលែងវិលទៅអបាយប្រៀបដូចថាយើងកើតឡើងបានទទួលពលឺប្រទីបដ៏ធំញោមហើយកាលពីដើមមនុស្សមិនទាន់មានធម៌នៅកាប់នៅចាក់សម្លាប់គ្នាមិនដឹងគុណទោសខុសត្រូវដល់តែពេលពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងពធវិន័យទាំង 84000 ដែលចងក្រងទុកក្នុងកាពីបត្រៃ3ដកហ្នឹងជាពលឺជាប្រទីបដ៏ធំណាស់ដែលបំភ្លឺសត្វលោកបានអញ្ចឹងយើងមានវាសនាកើតតនពលឺពធរបស់ព្រះអង្គហើយនឹងឈានជើងដើរតាមព្រះអង្គទៅកុំឲ្យវិលទៅនរកវិញធ្វើអីកុំវិលទៅប្រែតវិញធ្វើអីកុំទៅអសូរកាយដេរឆានធ្វើអីចាប់ពីជាតិនេះតទៅមុខដើរតាមស្នាមប្របាទរបស់ព្រះអង្គទៅនិព្វានទៅរកផ្លូវសុខទាំងអស់គ្នាដោយការបានទទួលមរតកគឺពធរបស់ព្រះអង្គនឹងហើយញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងធម្មទានមានផលប្រសើរវិសេសជាងអមិសទានណាលោកថាណាឲ្យធម្មទានឈ្មោះថាឲ្យអមតមហានិព្វានដល់អ្នកដទៃបានជាធម្មទាននឹងជាទានលើសគេទាំងអស់មួយទៀតពុទ្ធដីកាក៏ដូចជាពុទ្ធសាសនាញាតិញោមតែងសូត្រពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនំបូជាពុទ្ធមានដូចជាច្រើនកើតឡើងមានយុះមានតាក់ខ្លាំងខ្លាបូជាពធនាំឲ្យយើងមានបញ្ញាត្រង់ណាញោមហើយបូជាពធមនុស្សយើងកើតឡើងសពថ្ងៃបញ្ញាខុសគ្នាគេហៅបញ្ញាគុះទឹកបញ្ញាគុះថ្មបញ្ញាគុះទឹកគុះតែមួយឆ្លោតឲ្យលុបវិញដោយដើមគុះថ្មបើថាគុះជាប់ឲ្យស្នាមកំនុះនៅមនុស្សយើងសពថ្ងៃបញ្ញាខុសគ្នាអញ្ចឹងយាយខ្លះគាត់មកស្ដាប់ធម៌គាត់ត្រឡប់ទៅវិញនិទានប្រាប់ចៅឲ្យហូរហើយលោកទេពីរឿងនេះនិយាយប្រាប់ចៅបានគាត់និយាយខ្លះទៅគាត់ថាគាត់មិនចាំសួរថាយាយលោកទេល្អដែរព្រោះដែរអូយលោកនិយាយរឿងព្រោះរឿងនិយាយថាម៉េចទៅយាយភ្លេចអស់ហើយអត់ចាំផងហើយបើយាយប្រកាយចាំភាគច្រើនចាំរឿងនឹងទៅទៀតអញ្ចឹងបញ្ញានោះវាខុសគ្នាដែរអ្នកខ្លះថាឯងរៀនពីបន្ទាត់រៀនមិនចាំថាដូចគុណហើយគេរៀនតែប្រឡឹករៀនចាំតបាក់តូតណានឹងហើយបញ្ញាវាខុសគ្នាការដែលខុសគ្នាបញ្ញានឹងមកពីអីប៉ណ្ណឹងសុភមគ្គមានលោកសួរព្រះអង្គដែលមនុស្សមានបញ្ញាតិចបញ្ញាច្រើនខុសគ្នាមកពីអីព្រះអង្គថាកាលពីជាតិមុនអ្នកនឹងធ្លាប់ស្ដាប់ធម៌ដោយគោរពធ្លាប់រៀនធម៌ដោយគោរពសិក្សាធម៌ដោយគោរពការបូជាពធដោយគោរពបានជំនុំឲ្យកើតបញ្ញាដោយទ្រឹស្ដីដែលលោកថាធម៌មកបូជាមហាបញ្ញាបូជាពធនាំឲ្យមានបញ្ញាពធមួយម៉ាត់នឹងញោមកុំច្រឡំហេតតែលោកសូត្ររោបានធម៌គ្រាន់តែអោវត្តម្ដាយឪពុកបដាយកូនហើយខំធ្វើល្អកូនកុំប្រព្រឹត្តអំពើបាបកូនគោរពចាស់ទុំនឹងក៏ធម៌ដែរឲ្យតែពាក្យដឹកនាំគេឲ្យទៅផ្លូវល្អធម៌ទាំងអស់យើងស្ដាប់ពាក្យនឹងដោយគោរពពិចារណាពាក្យនឹងដោយគោរពនឹងឲ្យតែធម៌នឹងឥឡូវមែនមានបញ្ញាធ្វើឲ្យយើងកើតឡើងមានបញ្ញាហើយចឹងញោមមើលដែលខុសគ្នាអ្នកខ្លះបានជាបណ្ឌិត
និស្សិតបញ្ញវន្តថ្នាក់ខ្ពស់ខ្ពស់បានជាអ្នកប្រាជ្ញឯខ្លាំងខ្លាំងហ្នឹងមកពីគេគោរពគេសិក្សាពធបជាតិមុនមកខ្លាំងអញ្ចឹងញោមការបូជាពធនាំឲ្យមានបញ្ញាយ៉ាងហ្នឹងឯបូជាប្រសងនាំឲ្យយើងមានទ្រព្យសម្បត្តិខុសៗគ្នាណាបូជាខ្លាំងទ្រព្យខ្លាំងណាតិចក៏តិចទៅតាមនោះទៅដូច្នេះបើយើងនិយាយពីការស្ដាប់ធម៌ដោយគោរពការរៀនធម៌ដោយគោរពញោមជាងសភៅធម៌ដាក់ក្នុងវត្តសបានឈ្មោះថាឲ្យសពមុខទាំងអស់មិនថាឲ្យសពមុខឈ្នះអស់អាមិសទានអ្នកដែលយកទៅរៀនសូត្រคลายខ្លួនជាមនុស្សល្អអញ្ចឹងឈ្មោះថាញោមឲ្យគេជាមនុស្សល្អឲ្យកូនគេល្អមួយពេលគេរៀនសូត្រគេចេះដឹងទៅគេយកទៅធ្វើការរកស៊ីមុខចំនួនជួនប្រែคลายទៅជាអ្នកមានបានមានទ្រព្យសម្បត្តិច្រើនឈ្មោះថាទ្រព្យសម្បត្តិហ្នឹងញោមជាម្ចាស់សភៅជាអ្នកឲ្យព្រោះគេរៀនចេះពីសភៅហ្នឹងមកញោមឃើញទេឲ្យគ្រប់មុខហើយគេនឹងឯងគេរៀនទៅគេបានឋានៈវណ្ណៈខ្ពង់ខ្ពស់បានយសស័កឡើងជាអាយឧត្តមប្រធាននាយកបតីប្រធានរដ្ឋប្រមុខរដ្ឋដោយសារចំណេះដឹងឋានៈបនស័កទាំងនឹងឈ្មោះថាញោមជាម្ចាស់សភៅនឹងអ្នកបកលឲ្យដែរពីព្រោះញោមបកលនៅក្នុងសភៅរួចទៅហើយអញ្ចឹងដែលគេឡើងស័កធំប៉ុណ្ណឹងដោយសាររៀនសភៅពីណាដោយសាររៀនសភៅញោមឈ្មោះថាវណ្ណៈធំស័កធំនឹងក៏ញោមអ្នកឲ្យគេទៅរកស៊ីមានបានក៏ឈ្មោះថាញោមអ្នកឲ្យគេទៅប្រព្រឹត្តអំពើល្អបានដល់ឋានសួគ៌និព្វានក៏ឈ្មោះថាញោមអ្នកឲ្យសួគ៌ឲ្យនិព្វាននឹងដែរហើយចឹងឲ្យធរនឹងឲ្យខ្លាំងតែនឹងបានគេថាខ្លាំងណាស់ខ្លាំងលើអាមិសទានទៀតមិនត្រឹមតែប៉ុណ្ណោះមនុស្សយើងមិនទៅនរកមិនទៅប្រែតដោយសាររៀនធរចេះដឹងធរអញ្ចឹងឈ្មោះថាញោមនឹងមិនឲ្យគេទៅនរកញោមមិនឲ្យគេទៅប្រែតញោមឲ្យគេទៅសួគ៌ទៅនិព្វានអានិសង្ឃច្រើនណាស់ញោមមកបើនិយាយពីឲ្យអានិសង្ឃនឹងគ្រប់មុខទាំងអស់រឿងធម្មទាននេះម្យ៉ាងទៀតពពោធិសត្វនៅយើងកាលពីជាតិមួយនោះព្រះអង្គកើតឡើងក៏ព្រះអង្គធ្វើបីដកចឹងដែរប្រពុតពីបុរាណមានបត្រៃបីដកចឹងដូចគ្នាញោមហើយព្រះអង្គកើតជាស្ដេចមានសនាមថាសធាត់ដូចគ្នាចឹងជំនាន់នឹងចឹងព្រះអង្គជ្រះថ្លាក៏ជាវនៅគម្ពីរបត្រៃបីដកដើម្បីតង្ហាយទៅថ្វាយវេប្រគេនដល់ពិខុសង្ឃដើម្បីសិក្សារៀនសូត្រដែរហើយចឹងញោមមកញោមដែលជាវគម្ពីរបត្រៃបីដកនឹងឃើញទេពពោធិសត្វនៅយើងចាប់ពីពេលនោះមកព្រះអង្គមានបញ្ញារហូតមានបញ្ញាហើយបានកើតឋានសួគ៌ចុះមកវិញបានកើតជាសែថៃជាអ្នកមានជាស្ដេចចក្រពត្តិរហូតទីបំផុតបញ្ញារកបុគ្គលណាព្រៀបផ្ទឹមគ្មានគឺត្រាស់ដឹងនៅធម៌ទាំងមូលហ្នឹងដើមហេតុពីដំបូងក៏ព្រះអង្គជាវនៅបត្រៃបិដកនឹងដូចគ្នាដែរចឹងបានថាការគោរពណានៅក្នុងកាពីខ្លះនោះលោករាប់តួអសរទៀតនោះញោមអសរមួយបានអានិសង្ឃមកប៉ុណ្ណេះអសរពីរបានប៉ុណ្ណេះទៀតនោះអញ្ចឹងអានិសង្ឃនឹងវាច្រើនណាស់ការដែលជាវកាពីបត្រៃបីដកធ្វើជាធម្មទាននឹងម្យ៉ាងសងគុណដល់មេត្តាបៃតាម្យ៉ាងជួយអនុគ្រោះឲ្យសេចក្តីចេះដឹងដល់អ្នកដទៃម្យ៉ាងដាំពូជយើងនឹងចាប់ពីចិត្តនឹងទៅយើងលែងល្ងងតែហ្មងកើតឡើងមានបញ្ញាតែហ្មងពីព្រោះយើងធ្វើពូជមានបញ្ញាទុកឲ្យគេរៀនគេសូត្រគេចេះដឹងនឹងមានបញ្ញាខ្លាំងណាស់ញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងការឲ្យនឹងឲ្យដល់ប្រសើរឲ្យដល់ចម្រើនបំផុតសំដូចដែលសពថ្ងៃគេកំពុងបង្កើតសាលារៀនគេបង្កើតលុយថវិការដ្ឋដើម្បីយកមកជួលគ្រូឲ្យបង្ហាត់បង្រៀនទាំងផ្លូវលោកទាំងផ្លូវធម៌ហ្នឹងចង់ឲ្យមនុស្សយើងខ្លាចជាអ្នកចេះអាចដែលយើងជឿគម្ពីរនឹងឲ្យសិតតែប្រភពចំណេះវិជ្ជានៅក្នុងនឹងដែលទស្សនវិទូល្បីពេញពិភពលោកគេដកស្រង់ចេញពីនឹងទៅអនុវត្តបប្រតិបត្តិមិនខ្វះទេបានបនបានអានិសង្ឃហើយដកស្រង់មិនចេះរីងស្ងួតនៅពុទ្ធដីកានឹងញោមញាតិពុទ្ធបរិស័ទទាំងឡាយកូនដែលមានទធាជ្រះថ្លាជាវរបស់អញ្ចឹងជឿមេត្តាបិតាចាត់ទុកជាការសងគុណដល់ប្រសើរព្រៀបដូចជាព្រះអង្គទៅសម្ដែងធម៌ប្រោសមេត្តាបិតាព្រះអង្គអាញាតិញោមដែលបានមកចូលរួមក្នុងកិច្ចកម្មវិធីបុណ្យទាំងអស់ហ្នឹងទាំងអ្នកនៅខាងលើទាំងអ្នកនៅខាងក្រោមឈ្មោះថាញោមញ៉ាំងជីវិតសាសនាឲ្យថិតថេរនៅបានពីព្រោះការជឿបត្រៃបីដកជាការធ្វើឲ្យអាយុជីវិតសាសនានៅថិតថេរហើយចឹងញោមឈ្មោះថាចិញ្ចឹមសាសនាធ្វើឲ្យពុទ្ធសាសនាវែងឆ្ងាយតទៅមុខទៀតបានអញ្ចឹងបានបនបានអានិសង្ឃទាំងអ្នកមកស្ដាប់ទាំងអ្នកមកជួយខ្នះខ្នែងមកជួយហែហោមអមដំណើរចាប់ពីជាតិនេះតទៅមុខញោមនឹងមានបញ្ញាភ្លឺស្វាងល្អលែងទៅផ្លូវខុសលែងដើរវិញផ្លូវដូចពីដើមយើងវាងឹតហើយដល់យើងងឹតទៅចេះតែស្មានផ្លូវទៅជួនទៅដើរខុសទៅចូលអាផ្លូវនរកជួនទៅចូលផ្លូវប្រែតជួនទៅចូលផ្លូវដេរឆានមកពីយើងងឹតមើលផ្លូវមិនឃើញឥឡូវចាប់ពីពេលនេះទៅយើងមានពលឺហើយយើងដើរតាមពលឺភ្លឺដើរតាមស្នាមប្របាទព្រះអង្គមានពលឺគឺបត្រៃបីដកនឹងជាពលឺបំភ្លឺយើងឲ្យភ្លឺស្វាងលែងវិញផ្លូវទៅនរកដោយប្រែតឲ្យដើរត្រូវតាមផ្លូវសួគ៌ទៅដល់ព្រះនិព្វានទាំងអស់គ្នាអញ្ចឹងញាតិញោមសូមឲ្យមានបញ្ញាខ្លាបតិទាំងអស់គ្នាទាំងកូនទាំងចៅទាំងអ្នកជ្រះថ្លាញោមណាបនកសលដែលកើតឡើងមកទាំងអំបាលមានសូមឧទ្ទិសចែកចាយផ្សាយជូនដល់បុព្វការីជនជីដូនជីតាម៉ាកងដែលបាក់បែកចែកឋានស្លាប់ទៅ100ជាន់1000ជួរទៅដល់ទីណាហើយក៏ដោយក៏សូមឲ្យញាតិមិត្តបច្ចការលហិតទាំងនោះបានទទួលនៅផលបុណ្យទាំងនេះហើយម្យ៉ាងទៀតបើគាត់បានទទួលឲ្យសោយសម្បត្តិទៅតាមប្រាថ្នាហើយញាតិញោមជាពុទ្ធបរិស័ទទាំងខាងលើទាំងខាងក្រោមដែលជួយខ្វល់ខ្វាយបម្រើព្រមទាំងម្ចាស់ទានប្រធានបុណ្យមានបតាតោមនោសញ្ចេតនាជាវនៅគម្ពីរបត្រៃបីដកជាក្បួនគ្រឹះសិក្សាបានន័យថាដាំពុជវិជាទុកចាប់ពីជាតិនេះតទៅមុខស
សូមកុំឲ្យជួបតែក្តីល្ងងឲ្យសោះឲ្យបានជាអ្នកប្រៃជាបណ្ឌិតចាប់ទៅជាតិនេះទៅភ្លឺស្វាងរហូតបានជាអ្នកចេះជាអ្នកដឹងជាអ្នកខ្ពង់ខ្ពស់អាយញាតិញោមជាពុទ្ធបរិស័ទក៏ដូចគ្នាចាប់ទៅជាតិនេះតទៅមុខលែងទៅនរកលែងទៅប្រែតលែងទៅដេរឆានមនុស្សទេវតាសួរទៅរហូតតាន់ពុទ្ធសាសនាព្រះអង្គណាត្រាស់ដឹងឡើងដូចជាព្រះទេអាមេត្រីចូលទៅកាត់គប់ចិត្តព្រះអង្គបានស្ដាប់ធម៌ព្រះអង្គសម្រាប់អ្នកផលទៅនិព្វានទាំងអស់គ្នាដោយសេចក្តីប្រាថ្នាបើញាតិញោមមានបំណងយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះដោយសេចក្តីប្រាថ្នាញោមណាប្រគុណម្ចាស់ដែលតែងតាំងខ្ញុំកណាជាអនុថាឥឡូវខ្ញុំកណាសូមប្រគេនតំណែងនេះទៅវិញមិនហ៊ានទទួលទៀតទេការសម្ដែងធម៌សន្មតថាចប់ប៉ុណ្ណេះអេវ៉ាំងតោប្រាំងធម្មទេសនាងទេសេសាមិដតីអំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសម្ដែងចែកជូនញាតិញោមជាពុទ្ធបរិស័ទកម្មវិធីបុណ្យដែលប្រារព្ធឡើងក្នុងទីនេះគឺពិធីបុណ្យបច្ច័យ4និងបុណ្យវេនៅគម្ពីរបត្រៃ3ដកបើសិនចិត្តទៅលើកធម៌ដតីមកសម្ដែងក៏ឃើញថាគប់ចិត្តគប់បសាលហើយចំពោះអស់លោកដែលមានចំណេះចេះចាំជ្រៅជ្រះនៅក្នុងធម៌ក៏ប៉ុន្តែក្រែងលោស្ដាប់មិនបានមិនសមប្រកបទៅលើអធ្យាស្រ័យនៃកូនចៅជាម្ចាស់ទានប្រធានបុណ្យអាស្រ័យហេតុនោះនឹងលើកទៅតាមដំណើរបុណ្យដែលអស់លោកជាម្ចាស់ទានបានធ្វើនឹងដើម្បីងាយស្រួលដល់កូនចៅជាម្ចាស់ទានប្រធានបុណ្យនឹងបានយល់ច្បាស់អំពីទង្វើរបស់ខ្លួនតើសមស្របតាមគន្លងព្រះពុទ្ធសាសនាដែរឬក៏យ៉ាងណាក្នុងទីនេះពិធីបុណ្យបច្ច័យ4និងបត្រៃ3ដកមានទាំងអភិសេកព្រះពុទ្ធបដិមាផងនោះគឺក្នុងកម្មវិធីដាក់ថាជូនចំពោះលោកតាឡាចនិងលោកយាយយឺនលោកតាវែងនិងលោកយាយហុងដែលអស់លោកជាបុព្វការីជនជាមេត្តាបិតាជាលោកយាយលោកតារបស់អស់លោកជាទានិស្រាធិបតីសម័យម្ចាស់ទានប្រធានម្ចាស់បុណ្យដែលជាអ្នកមានបកាតោមโนសញ្ចេតនាជ្រះថ្លាក្នុងគុណរតនត្រ័យផងគុណមេដាបិតាផងផ្ដួចផ្ដើមបង្កើតច្រាកចាក់ចាយចំណាយដើមទុនធនធានបង្កើតជាបុណ្យនេះឡើងអស់សម្ភារៈអនុយ៉ាងច្រើនណាស់គឺថាគម្ពីរបត្រៃ3ដកក៏មានតម្លៃរបស់របរភ័ព្វភាបនាការផ្សេងក៏មានតម្លៃផ្ដើមចេញមកអំពីទឹកតតីដែលដៅដិតស្ថិតនៅក្នុងហតយវត្ថុមិនមានថ្ងៃរលត់រលាយបានរបស់លោកជាម្ចាស់ទានប្រធានបុណ្យសិតសឹងតែជាអ្នកចូលរួមចំណែកជាម្ចាស់បុណ្យទាំងអស់គ្នាដើម្បីជាការចូលរួមជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទការធ្វើធម្មទានក្នុងទីនេះគឺពិសេសពិសាលណាស់បុរាណាចារ្យលោកតែងតែលើកឡើងរួចស្រេចថាធម្មទានមានផលប្រសើរជាងអមិសទាននោះដោយច្រើនបើអញ្ចឹងថ្ងៃនេះបុណ្យបច្ច័យ4ក៏ញាតិញោមធ្លាប់បានស្ដាប់បានដឹងបានឮដោយឡែកបុណ្យបត្រៃ3ដកដូចជាយូរជួបប្រទះម្ដងក៏ប៉ុន្តែសូមជូនបុណ្យកុសលញាតិញោមជាខាងដើមទៅដែរខ្ញុំបកករណាអាត្មាភាពនឹងក៏ធ្លាប់ចូលរួមធ្វើជាធម្មទានប្រមាណឆ្នាំហើយក៏ប៉ុន្តែធ្វើតែកូនសភៅតូចដូចជាសិភៅតូចជាកងធរជាវិន័យជាដើមនឹងគឺថា 2-3 ឆ្នាំហើយព្រមទាំងចម្លងនៅកាសែតចែកជូនដល់ពុទ្ធបរិស័ទគិតមកក្នុងឆ្នាំនេះប្រហែលជាង500កាសែតដែរឥឡូវក៏ញាតិញោមជ្រះថ្លាក៏ក្រឹកក៏ក្រែងលេងពុទ្ធដីកាមកចប់តែម្ដងធ្វើក្នុងទីនេះដូច្នោះបុណ្យកុសលរបស់ខ្ញុំបកករណាអាត្មាក៏សូមជូនដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាសូមញាតិញោមទទួលខ្ញុំណាហើយម្យ៉ាងទៀតក៏សូមត្រេកអរនឹងបុណ្យកុសលញាតិញោមក្នុងទីនេះដើម្បីជាការចូលរួមសូមលើកឡើងនៅពាក្យថា3ដកនេះយកមកសម្ដែងជូនញាតិញោមពីព្រោះព្រះត្រៃ3ដកព្រះត្រៃ3ដកជារឿងសំខាន់សម្រាប់ពុទ្ធសាសនាបច្ច័យ4ដែលធ្វើជូនមេត្តាបិតាជាកិច្ចស្នងសងគុណដល់មេត្តាបិតាមែនប៉ុន្តែអាត្មាធ្លាប់ជួបប្រទះអ្នកសងគុណជាវបត្រៃ3ដកនឹងញឹកញយហើយដែរថ្ងៃមុនក៏មានអ្នកមកពីកូរ៉េគេនឹកឃើញតែនឹងដែរគេថាប្រពុតទៅសម្ដែងធម៌ប្រោសពមេត្តាព្រះអង្គបើអញ្ចឹងគេជាវធម៌នឹងយកមកជូនម្ដាយជូនឪពុកត្មងទៅដើម្បីសងគុណដល់ពមេត្តាដែរឥឡូវញាតិញោមក្នុងទីនេះធ្វើបច្ច័យ4ជូនដល់មេត្តាបិតាហើយជាវនៅគម្ពីរបត្រៃ3ដកនឹងទៀតជាការសងគុណដ៏វិសេសវិសាលតកាលបំផុត
ដែលមិនអាចនឹងកាត់ថ្លៃប៉ាន់ប្រមាណបានឡើយឧបភោគបរិភោគទាំងឡាយ4យ៉ាងចៃវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យនិងគលានភេទជ្ជៈបច្ច័យជូនម្ដាយជូនឪពុកឲ្យមានបាយទឹកនំចំណីសពុតសាវអាវស្បៃទីសេនាសនៈកទាលខ្នើយភួយមុងនិងថ្នាំសម្រាប់រងាប់រោគធ្វើឲ្យម្ដាយឪពុកបានសុខតិចតិជុំបរមសុខាមហាបសាលបុណ្យកុសលនឹងហូរទម្លាក់ធ្លាក់ចុះមកដល់កូនចៅក៏រស់ស៊ីមានបានកើតកាលវិលគុំសម្បត្តិស្ដុកស្ដំសម្បូរតាំងពីបច្ចុប្បន្នដល់រាបដល់បរលោកទៅចឹងដែរអនាគតជាតិនឹងបានកើតក្នុងតកូលខ្ពង់ខ្ពស់ក្រោយពីចុះពីទេវតាមកវិញនេះផ្នែកខាងទំនុកបំរុងបច្ច័យ4ឲ្យចុះទំនុកបំរុងជូនក្នុងទីនេះមិនត្រឹមតែបច្ច័យ4ទេថែមទាំងដល់បត្រៃ3ដកផងនោះតើយ៉ាងណាទៅញោមហើយបើនិយាយពីបត្រៃ3ដកពាក្យថា3ដកនេះគេប្រែថាកម្ពីគេប្រែថាកញ្ជើប្រែថាល្អីប្រែថាកញ្ច្រែងសម្រាប់ផ្ទុកនៅព្រះពុទ្ធដីកាវិកហៈលោកសម្ដែងថាបការេអ្នកអដ្ឋាងកាយតិរខតិតិជបេតកាំងធម្មចិត្តរសាទុកនៅប្រយោជន៍ដោយសពគ្រប់បការៈនោះឈ្មោះថាបត្រៃ3ដកជាអ្នកថែរក្សានៅពុទ្ធវចនៈទុកអ្នកណាបានឃើញបានជួបបានអានសិក្សាបត្រៃ3ដកឈ្មោះថាបានឃើញព្រះពិតប្រាកដញោមឲ្យកាលពីដើមវគ្គលិជ្រះថ្លាណាស់ឃើញព្រះអង្គស្អាតចង់ទៅបួសដើម្បីមើលគយគុណព្រះអង្គឲ្យអស់ចិត្តក៏ស្រាប់តែព្រះអង្គដេញចេញទៅហ្មងឲ្យនោះខឹងចិត្តណាស់ចង់ទៅលោតទឹកចង់ទៅលោតពីលើភ្នំសម្លាប់ខ្លួនបានព្រះអង្គទៅជួយព្រះអង្គទ្រង់សម្ដែងធម៌ប្រពនឹងវគ្គលិថាណែវគ្គលិយោធម្មងបស្សតិសោមងបស្សតិសោមងបស្សតិយោធម្មងបស្សតិណានាឃើញធម៌តថាគតអ្នកនោះឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតក៏ឈ្មោះថាបានឃើញធម៌តថាគតបើអញ្ចឹងប្រពុតនឹងមិនមែនសំដៅទៅលើរូបរាងកាយជាមនុស្សនោះទេសំដៅទៅលើចំណេះបញ្ញានៃការចេះចាំទាំងអស់នឹងទម្រាំបានជាបត្រៃ3ដកប៉ុណ្ណឹងព្រះអង្គជាយាមតស៊ូយូរណាស់ហេតុនេះហើយញោមឲ្យវគ្គលិនឹងឯងបានសិក្សាបត្រៃ3ដកទៅក៏ឈ្មោះថាបានជួបប្រពុតឯយើងទាំងអស់គ្នាពេលនេះព្រះអង្គប្រនិព្វានចោលយើងទៅយូរហើយ2550ឆ្នាំហើយយើងមិនបានកើតតនព្រះអង្គទេប៉ុន្តែយើងបានកើតតនបត្រៃ3ដកគឺពាក្យព្រានបដៅរបស់ព្រះអង្គក៏ឈ្មោះថាយើងបានកើតតនព្រះទាំងអស់គ្នានឹងញោមព្រះអង្គផ្ដាំទុកនឹងមហាអានន្ទនឹងភិក្ខុសង្ឃទាំងឡាយដែលកំពុងតែមានបតីភ័យព្រួយថាព្រះអង្គហើយពេលដែលព្រះអង្គប្រនិព្វានទៅតើខ្ញុំព្រះអង្គបានណាជាគ្រូបង្ហាត់បង្រៀនព្រានបដៅទៅណោះក៏ជ្រាបដល់ទៅព្រះអង្គក៏ទ្រង់បរិវិតកៈនោះយល់សេចក្តីហើយក៏ត្រាស់ប្រពទៅនឹងអានន្ទថាអានន្ទអ្នកកំពុងតែនឹកគិតថាអត់ពីតថាគតទៅអ្នកគ្មានគ្រូអាចារ្យសាស្តាបង្ហាត់បង្រៀនព្រានបដៅទេមែនទេគិតដូច្នោះមែនហើយព្រះអង្គអានន្ទអ្នកមិនត្រូវគិតយ៉ាងនេះឡើយកាលតថាគតនៅតថាគតតែមួយអង្គឯងគិតជាគ្រូបង្រៀនព្រានបដៅអ្នកទាំងអស់គ្នាអំណះអត់ពីតថាគតទៅបត្រៃ3ដកគឺព្រះពុទ្ធវចនៈទាំង84000ប្រធមខណ្ឌដែលព្រះអង្គបានសម្ដែងទុកនឹងហើយជាគ្រូសាស្តារបស់អ្នកទាំងឡាយចូលថែរក្សាចូលរៀនសូត្រចូលគោរពប្រតិបត្តិតាមចុះនឹងបានសុខបានចម្រើននាំអ្នកទៅកាន់ត្រើយបរមសុខពលគឺព្រះនិព្វានចឹងញោមមើលចុះបនដាំរបស់ព្រះពុទ្ធគឺបត្រៃ3ដកនឹងឯងតំណាងជាព្រះពុទ្ធព្រះអង្គបានជានៅក្នុងសន្តរកថាលោកតាបានថ្លែងបញ្ជាក់ជាធម្មចេតដីមួយដែលយើងគួរគោរពបូជាពីព្រោះចេតដីសំខាន់នោះព្រះពុទ្ធបដិមានោះមួយព្រះមហាពោធិព្រឹក្សនោះមួយបឋមខណ្ឌទាំង84000នឹងមួយប្រធាតនឹងមួយនឹងហើយជាចេតដីសំខាន់ដែលយើងគួរតែគោរពគួរតែបូជាទម្រាំបានធម៌ប៉ុណ្ណេះព្រះអង្គតស៊ូព្យាយាមអស់កាលយូរណាស់បើយើងគិតមើលទៅគ្រាន់តែព្រះអង្គប្រាថ្នាក្នុងចិត្តនឹកក្នុងតតីថាឲ្យបានត្រាស់ជាពុទ្ធអស់7អសង្ខ័យកັບព្រះអង្គបញ្ចេញវាចាប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធអស់9អសង្ខ័យកັບរហូតដល់ព្រះអង្គកសាងចេញមកសាងបារមីប្រាថ្នាផងឲ្យបញ្ចេញធ្វើផងបានព្យាករពីពុទ្ធបុរាណទៀតអស់4អសង្ខ័យមួយសែនផែនដីឯនោះទម្រាំវែកមុខរកផ្លូវទុកផ្លូវច្បាស់ផ្លូវត្រូវនេះឃើញបានពិតប្រកបបានព្រះអង្គទ្រង់សម្ដែងពធប៉ុណ្ណឹងយកមកទុកទូល
មានយើងក្រោយពីព្រះអង្គប្រណិបពៀនទៅញោមមកគ្មានអ្វីសល់ក្រៅតែពីពធនេះទេជាសាស្តាជាគ្រូបង្ហាត់បង្រៀនព្រានបដៅព្រះអានន្ទជាដើមលោកនឹកសោកស្ដាយណាស់មិនគួរណាព្រះអង្គប្រណិបពៀនចោលទៅសោះព្រះអានន្ទក៏បានធ្វើដំណើរដើរយំសោករៀបរាប់ពីការកំសត់ផ្សេងធ្លាប់រស់នៅជាមួយព្រះអង្គយំតោងខ្លោងទ្វារនឹកស្ដាយណាស់ព្រះអង្គមិនគួរប្រណិបពៀនចោលសោះអានន្ទចូលទៅបោះជ្រះកន្លែងព្រះអង្គរួចស្រេចទៅជួនកាលនឹកសម័យថាព្រះអង្គនៅគង់នៅកលេចឃើញរត់ទៅថ្វាយអង្គមក៏បាត់រូបព្រះអង្គវិញព្រះអានន្ទយំ3សង្ឃដីព្រះអង្គធ្វើដំណើរដើរពីភូមិមួយទៅភូមិមួយមហាជនធ្លាប់តែឃើញអានន្ទឃើញប្រពុតថ្ងៃនេះឃើញអានន្ទមកតែឯងក៏ចេះទៅសួរអានន្ទហើយព្រះសម្មាសម្ពុទ្ធជាគ្រូយើងទៅឯណាហើយអានន្ទដាក់លិតជង្គង់ដាក់គូតអង្គុយចុះទៅនឹងស្រែកយំងាវឡើងថាញោមហើយប្រពុតបរិនិព្វានចោលយើងទៅហើយអានន្ទយំទៅនឹងញោមក៏យំមើលមុខគ្នាទៅនឹងទៀតអោស្ដាយណាស់ព្រះអង្គបរិនិព្វានចោលយើងទៅអានន្ទធ្វើដំណើរចេញពីភូមិនឹងទៅភូមិមួយទៀតមហាជនយំទាំងអស់គ្នាក្រោយទៅពីដឹងសួរថាអានន្ទអ្នកយកប្រពុតទៅលាក់ទុកឯណាបានជាមកលើកនេះមកតែម្នាក់ឯងដូច្នោះអានន្ទថាញោមហើយប្រពុតបរិនិព្វានចោលយើងទៅហើយយំសោកស្ដាយទៀតភិក្ខុសង្ឃគេសោកស្ដាយព្រះអង្គគ្រប់គ្នាញោមក៏ស្រាប់តែមានភិក្ខុមួយអង្គនោះទៅនាមសុពតភិក្ខុលោកអត់មានសោកស្ដាយអីគេសោះលោកថាអវុសោទាំងឡាយអើយទៅសោកទៅស្ដាយភ័យព្រួយអីព្រះអង្គនឹងនៅយើងធ្វើទៅចេះខុសធ្វើចោះខុសតលចេះអែបអបបានត្រូវហើយបើព្រះអង្គប្រណិបពៀនទៅបាត់ហើយស្រួលហើយយើងចង់ប្រព្រឹត្តអីក៏បានប្រព្រឹត្តអីក៏បានគ្មានអ្នកណាទៅថាអីទេញោមនិមិត្តហេតុលើទៅពាក្យប៉ុណ្ណឹងព្រះអរហន្តទាំងឡាយលោកពុំរីករាយក្នុងបតីសោះលោកនឹកឃើញថាគ្រាន់តែប្រពុតបរិនិព្វានទៅពុំទាន់បានប្រមាណថ្ងៃផងនឹងមានពាក្យចចាមរាមយ៉ាងនេះចុះបើព្រះអង្គបរិនិព្វានទៅយូរមិនបាត់បត្រៃបីដកមិនបាត់ពុទ្ធដីកានឹងអស់ទៅហើយញោមហេតុនឹងបានជាព្រះភិក្ខុសង្ឃជាសាវកទាំងឡាយប្រពពិធីសង្ឃេយនីលើកទី1ក្នុងពេលដែលពុទ្ធសាសនាកន្លងទៅបាន3ខែញោមធ្វើអស់7ខែព្រះអរហន្ត500អង្គធ្វើបានចប់ពាក្យថាធ្វើសង្ឃេយនីគឺប្រមូលនៅធម៌វិន័យដែលព្រះអង្គសម្ដែងទាំងប្រមាណនឹងយកមកចងក្រងពីព្រោះពីដើមព្រះអង្គសម្ដែងទៅរាយប៉ាយអត់ទាន់មានសរសេរជាសិភៅជាគម្ពីរដីកាអីអត់ទេញោមហើយអ្នកណាស្ដាប់បានតាណាក៏តំណងភិក្ខុសង្ឃចាំតាណាក៏តំណងទៅដល់អញ្ចឹងគេជ្រើសរើសរកអ្នកចេះអ្នកចាំទៅបានឧបល័យនោះលោកចាំខាងវិន័យហើយព្រះអានន្ទនេះលោកចាំខាងប្រសូតនិងអភិធម្មព្រះមហាកស្សបៈលោកជាអ្នកសួរសាកសួរទៅបានគេនាំគ្នាកំណត់ចងក្រងវិន័យដោយវិន័យប្រសូតដោយប្រសូតព្រះអភិធម្មដោយព្រះអភិធម្មជាប់រហូតមកទល់សពថ្ងៃដែលគេឲ្យឈ្មោះថាគម្ពីរបត្រៃ3ដកនឹងឯងមានចំនួន 84000 បឋមខណ្ឌបែងចែកជា3ព្រះវិន័យ 21000 ធម្មខណ្ឌប្រសូត 21000 ធម្មខណ្ឌព្រះអភិធម្មមាន 24000 ធម្មខណ្ឌគ្រាន់តែបែងចែកប៉ុណ្ណឹងក៏នៅតែមិនទាន់មានសរសេរដែរញោមសង្ឃេយនីនឹងរួចទៅយូរទៅព្រះវិន័យពុទ្ធសាសនាយើងមានបញ្ហារង្គោះរង្គើទៀតទៅក៏គេប្រពធ្វើមកតាទៀតជាលើកទី2រហូតដល់លើកទី3លើកទី4បានចាប់ផ្ដើមមានចេតសេឡើងនៅក្នុងសករាជសាសនាកន្លងទៅ450ឆ្នាំអញ្ចឹងញោមបត្រៃ3ដកចាប់ផ្ដើមសរសេរជាអក្សរនៅពុទ្ធសករាជ450ឆ្នាំនៅក្នុងប្រទេសឥណ្ឌាប្រទេសស្រីលង្កាព្រះអរហន្តព្រះភិក្ខុសង្ឃទាំងឡាយប្រជុំអស់អ្នកប្រាជ្ញទូទាំងពិភពលោកគេទៅចូលរួមក្នុងទីនោះហើយលោកធ្វើសង្ឃេយនីទៅណាសរសេរក៏សរសេរទៅចេះទៅពីសរសេរជាភាសារៀងខ្លួនសរសេរចប់សពគ្រប់បានជាអក្សរដាក់នៅក្នុងសត្រាស្លឹកត្នោតសត្រាស្លឹករឹតនៅលើក្រាំងមាសនៅលើក្រាំងប្រាក់ចែកចាយគ្រប់ទីកន្លែងរហូតនៅប្រទេសឥណ្ឌាមានការបាក់បែកដោយសារសង្គ្រាមបាត់បង់ខ្លះនឹងចំនួនពុទ្ធឃោសាចារក៏លោកមកចម្លងបំពេញពីប្រទេសស្រីលង្កាទៅវិញដែរនេះប្រវត្តិត្រៃ3ដកជាសង្ខេបជូនញាតិញោមត្រុសដល់ទៅចូលមកស្រុកខ្មែរនៅឆ្នាំណាព្រះពុទ្ធសាសនាផ្សាយចូលមកស្រុកខ្មែរក្រោយពេលព្រះអង្គបរិនិព្វានទៅ309ឆ្នាំមកដោយព្រះសោណថេរនិងឧត្តរថេរដែលមកតាមផ្លូវសមុទ្របែងចែកមកដើម្បីផ្សព្វផ្សាយសាសនានោះ
ប្រទេសខ្មែរយើងមិនដែលមានពុទ្ធសាសនាទេក៏ស្រាប់តែលោកមកតាមផ្លូវសមុទ្រគេកំពុងតែល្បីថាមានអរិយទឹកចាប់មនុស្សស៊ីចាប់កូនក្មេងស៊ីនៅសមុទ្រផងគេកំពុងតែស្លាប់ក្មេងញយគេនាំគ្នាចាំថាបើអរិយទឹកឡើងមកយើងនឹងកាប់ចាក់សម្លាប់វាកុំឲ្យមកចាប់ក្មេងចាប់ថ្ងៃហ្នឹងលោកភិក្ខុសង្ឃពីរអង្គមកគេមិនដែលឃើញលោកញោមមកកបិតបថៅដាវលំពេងមកពាត់ចាក់លោកត្មងស្អីចេះលោកអើយក្រហមហើយប្រកេះក្បាលនឹងតងោលស្អីទេមិនដែលប្រទះនេះនាំគ្នាមកពាត់ចាក់គេថានឹងហើយអរិយទឹកឡើងមកអរិយទឹកលោកក៏ខាត់គេថាញោមហើយអាត្មាមិនមែនអរិយទឹកនោះទេអាត្មាគឺជាអ្នកបួសសាវករបស់ព្រះពុទ្ធមកផ្សព្វផ្សាយសាសនាទន្យល់មហាជនទៅគេក៏យល់បោះដាវបោះលំពេងចោលបែរមកចូលដើរតាមផ្លូវព្រះអង្គទំនុកបំរុងសមាទានសិលស្ដាប់ធម៌ពីព្រះអង្គជ្រះថ្លាកសាងវត្តកសាងអារាមចាប់ផ្ដើមមានពីត្រឹមនោះមកនៅក្នុងពេលនោះពុទ្ធសករាជកន្លងទៅ309ឆ្នាំក៏ស្រាប់តែបត្រៃ3ដកនឹងមិនទាន់មានចូលមកដល់ស្រុកខ្មែរទេញោមនៅក្នុងគម្ពីរសត្រាខ្លះដីកាខ្លះហើយមាននៅក្នុងរតនពំពវងក៏ដូចជាមាននៅក្នុងគម្ពីរកម្ពុជាសូរិយានិងប្រវត្តិសាស្ត្រខ្មែរនិងពងសាវតាមួយចំនួននិយាយខុសឆ្នាំគ្នាប៉ុន្តែទោះជាខុសយ៉ាងណាអាត្មានឹងលើកនិទានពីប្រវត្តិ3ដកចូលស្រុកខ្មែរខ្លះប្រវត្តិខ្លះគេថាបត្រៃ3ដកចូលស្រុកខ្មែរនៅឆ្នាំពុទ្ធសករាជកន្លងទៅ1200ប្រវត្តិខ្លះទៀតគេថាពុទ្ធសាសនានឹងឯងកន្លងទៅបាន1811ឆ្នាំប្រវត្តិខ្លះទៀតគេថាពុទ្ធសាសនាបត្រៃ3ដកចូលស្រុកខ្មែរនៅឆ្នាំ1560ក៏ប៉ុន្តែដែលគោរពយកតាមពុទ្ធសាសនាក៏ចូលនៅស្រុកខ្មែរឆ្នាំ1183នោះនឹងមានឯកសារមួយដែលគេនិយាយពីទឹកប្រកបណាស់ពីពងសាវតានឹងគេកំណត់ឲ្យឈ្មោះថាចលសករាជណាញោមយើងហៅថាមហាសករាជពុទ្ធសករាជគ្រិស្តសករាជចលសករាជនឹងគេរាប់យកថ្ងៃដែលបត្រៃ3ដកចូលស្រុកខ្មែរនៅចំនួនស្ដេចខ្មែរយើងស្ដេចតនាមបទុមសូរវង្សច្បាប់ខ្លះថាសុរិយាវរ្ម័នទី2ស្ដេចនេះសោយរាជនៅមហានគរបទុមសូរវង្សនឹងមានភ្នែកទឹកជាកូនស្ដេចជាស្ដេចស្រុកខ្មែរបរាប់ពីបថោងនាងនាគពនាងលាវយីហ៊ុនទៀនមកជាស្ដេចចំនួនទី11ក្នុងស្រុកខ្មែរក្នុងកាលនោះបត្រៃ3ដកចូលគេក៏បានកំណត់យកថ្ងៃ12កើតខែចែកឆ្នាំកោពុទ្ធសករាជកន្លងទៅ1183ឆ្នាំត្រូវនឹងថ្ងៃទី22មិនិនាគ្រិស្តសករាជ639នេះគេកំណត់យកពេលនេះជាពេលបត្រៃ3ដកចូលស្រុកខ្មែរនឹងនៅក្នុងពងសាវតាមួយនោះញោមណានិយាយពីចូលមកនឹងវារឿងអញ្ចេះបត្រៃ3ដកលឺល្បីនៅលង្កាក្នុងខ្លាំងពេកកក្រឹកកក្រែងទៅក៏ស្រាប់តែស្ដេចប្រទេសដទៃដែលមិនទាន់មានបត្រៃ3ដកគេដាក់អ្នកប្រាជ្ញទៅច្រឡំមកស្រាប់តែល្បីដល់ប្រទេសមេឡានច្បាប់ខ្លះថាប្រទេសភូមាច្បាប់ខ្លះថាប្រទេសលាវមានស្ដេចឈ្មោះធម្មមានរុទ្ធស្ដេចនឹងក៏ចាត់អ្នកប្រាជ្ញជាប្រសងនឹងទៅចម្លងបត្រៃ3ដកដើម្បីយកមកប្រទេសខ្លួនញោមមកក៏បានទៅចម្លងបត្រៃ3ដកនឹងចម្លងចប់ឃើញប្រកែវមរកតម្ដងទៀតប្រកែវមរកតនោះក៏តាំងពីពុទ្ធសាសនាយើងនឹងឯងចាប់ផ្ដើមមានមកគ្រិស្តនៃពុទ្ធសករាជកន្លងទៅ400ឆ្នាំដោយចំនួនមិលិននិងអ្នកកសែនហ្នឹងអ្នកកសាងគឺពនិកសែនថែលោកកសាងហើយនាំអភិសេកហ្នឹងដែលយើងធ្វើពិធីអភិសេកដូចមិញហ្នឹងចាប់ផ្ដើមអភិសេកមកហ្នឹងមានពីត្រឹមណាមកញោមបើយើងនិយាយពីពុទ្ធរូបព្រះអង្គព្រះនិព្វានទៅមិនទាន់មាននេះចាប់ផ្ដើមមានត្រឹមពុទ្ធសាសនាកន្លងទៅ400ឆ្នាំដល់ពិធីពុទ្ធាភិសេកហ្នឹងចាប់ផ្ដើមមានពុទ្ធសាសនាកន្លងទៅ500ឆ្នាំគឺភិក្ខុនិកសែនហ្នឹងហើយលោកអ្នកនាំធ្វើលោកអ្នកនាំឲ្យយើងស្រែកជ័យខុសទៅតាមលំនាំកាលព្រះអង្គត្រាស់ដឹងឡើងពពួកយៈពពួកកន្ធប់ពពួកគ្រុឌនឹងនាំគ្នាស្រែកកក្រឹកទៅហឹងអើងកងឲ្យពរព្រះអង្គស្រែកជ័យខុសនឹងបានជាយើងនាំគ្នាធ្វើពិធីពុទ្ធាភិសេកចាប់ពីពុទ្ធសាសនាកន្លងទៅ500ឆ្នាំនឹងមកហើយ450ឆ្នាំទៅជាអសរបត្រៃ3ដកដល់តែនៅឥណ្ឌានឹងវាមានសង្គ្រាមច្រើនពេកបកែវមរកតនឹងក៏យកមកទុកនៅសេរីលង្កាភិក្ខុអ្នកចម្លងបត្រៃ3ដកនឹងក៏លេចឃើញបត្រៃនៅឃើញបកែវមរកតនឹងក៏ជ្រះថ្លាស្ទំយកមកញោមដាក់សពៅត្រឡប់មកវិញខ្មែរយើងអត់ទាន់មានទេញោមក៏ស្រាប់តែសពៅនឹងប៉ើងមកដល់កដាលសមុទ្រខ្យល់ព្យុះញោមមកខ្យល់ព្យុះវាមានព្យុះពំជួកាលមួយប៉ើងអាសពៅនឹងមកទើនៅស្រុកខ្មែរទាំងពីរច្បាប់ខ្លះថាទើនៅប្រទេសមហានគរ
ច្បាប់ខ្លះថាទើនៅកផែងកំពង់ផែនៃមហានគរច្បាប់ខ្លះថាទើនៅភូមិភាគខាងត្បូងនៃប្រទេសកម្ពុជាមានខេត្តមួយឈ្មោះថាខេត្តតាទាយមាសត្រង់តំបន់កោះមួយឈ្មោះកោះអាស័យកែវតែត្រៃបីដកមកទើនៅតែហ្នឹងហើយនឹងក៏បកែវមរកតក៏ទើនៅតែហ្នឹងក៏ស្រាប់តែប្រជាជនយើងឆ្ងល់ណាស់ចុះសពើមកពីណាចុះទៅចាប់តែឃើញវិខុសង្ឃឃើញបត្រៃបីដកឃើញបកែវមរកតក៏ជ្រះថ្លានាំគ្នាទាំងហាឡើងមកលើគោកទៅហើយក៏ធ្វើវត្តធ្វើអារាមដើម្បីដាក់លោកទៅក្នុងកាលនោះគេកសាងវត្តដូចវត្តស្រុកខ្មែរយើងអញ្ចឹងដែរញោមវិខុសង្ឃទាំងឡាយក៏ជ្រះថ្លានឹកថាប្រជាជនស្រុកនឹងគេជឿសាសនាពុទ្ធដែរគេក៏គង់នៅនឹងគេកសាងវត្ត5ដែលវត្តនោះឈ្មោះដូចវត្តភ្នំពេញយើងសប្តាហ៍ថ្ងៃប្រហែលជាគេយកលំនាំដាក់តាមរឿងរ៉ាវចឹងដែរពីព្រោះប្រវត្តិសាស្ត្រទៅវាអាចខុសគ្នាខ្លះដូចគ្នាខ្លះគេធ្វើជាវត្តកែវប្រភ្លើងតម្កល់កែវប្រភ្លើងគេធ្វើវត្តពុទ្ធឃោសាចារនឹងតម្កល់ស្ដេចក៏ជ្រះថ្លាត្រេកអរចវាយស្រុកក៏ចាត់ចែងធ្វើបុណ្យបានបត្រៃបីដកហ្នឹងគេទៅសេស្លឹកថ្នោតទេញោមស្លឹកថ្នោតនិងស្លឹករឹតទេកាលនោះនឹងក្រាំងមាសក្រាំងប្រាក់នៅវាលើតំណែងដល់ទៅស្ដេចប្រទេសមេឡានស្ដេចភូមិឬស្ដេចលាវហ្នឹងវាបាត់គេបាត់បត្រៃបីដកបាត់សពើអ្នកប្រាជ្ញគេហ្នឹងគេមានរិទ្ធខុសគ្នាបើតាមប្រវត្តិសាស្ត្របទុមសូរវង្សយើងមានភ្នែកទឹកប៉ុន្តែស្ដេចគេហ្នឹងជិះសេះហោះកើតគេជិះសេះហោះមកលងសមុទ្រមកចុះស្រុកខ្មែរយើងហ្នឹងមករកកាពីបត្រៃបីដកគេដឹងតំណែងថានៅស្រុកខ្មែរយើងគេគម្រាមដដើមយកទៅវិញញោមស្ដេចខ្មែរយើងឆ្លាតថាកុំអាលយកព្រះអង្គហើយព្រះអង្គមិនបាច់មកទៀមទាទេឲ្យចាំខ្ញុំព្រះអង្គនឹងហែយកទៅថ្វាយប៉ុន្តែព្រះអង្គសូមពជាពេល7ថ្ងៃសិននេះខ្ញុំព្រះអង្គហែយកទៅថ្វាយព្រះអង្គឲ្យសមជាកតញ្ញូព្រះអង្គណែសន្យាចេះដល់តែស្ដេចនឹងចឹងក៏យល់ព្រមដែរចាំ7ថ្ងៃទៀតចាំហែយកទៅថ្វាយស្ដេចគេត្រឡប់ទៅវិញបាត់ទៅស្ដេចយើងឆ្លាតណាស់ហៅអស់អ្នកប្រាជ្ញស្រុកខ្មែរមកជួយចម្លងកាពីគ្នាខ្លះចម្លងដាក់ស្លឹករឹតខ្លះដាក់ស្លឹកត្នោតចែកចាយគ្រប់ខេត្តទាំងអស់ដល់ថ្ងៃទី7ហែអាច្បាប់ដើមទៅអាច្បាប់ចម្លងនៅពេញប្រទេសញោមដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះប៉ុន្តែស្ដេចខ្មែរយើងសុំឆ្លាតចេះមួយទៀតអុជធូបសុំបកែវមរកតព្រះអង្គហើយព្រះអង្គគង់នៅស្រុកខ្មែរមួយអង្គទៅព្រះអង្គហើយព្រះអង្គគង់នៅស្រុកខ្មែរទៅចង់បានណាបកែវមរកតនឹងឆ្លាក់ដោយទេវតាញោមទេវតាវិសកម្មទេវបុត្រចុះមកជួយឆ្លាក់ណាជំនាន់មីលិនហ្នឹងដល់តែពេលសុំស្រាប់តែបកែវមរកតចេញភ្លើងប្រាច់ទាំងថ្ងៃញោមចេញចូលពន្ធរាំងសីស្ដេចនឹងរំភើបត្រេកអរទៅមកព្រឺខ្លួនអស់ហើយនឹកថាប្រកាសជាបានស្រុកខ្មែរមែនណាចេញពលឺទៅហើយដល់ថ្ងៃហែទៅទុកបកែវមរកតទៅស្រុកខ្មែរយើងហែទៅបត្រៃបីដកទៅយកទៅថ្វាយស្ដេចគេសួររអីណាបកែវមរកតមិនក៏មិនឃើញព្រះអង្គហើយព្រះអង្គបានបត្រៃបីដកហើយទុកព្រះមួយអង្គនៅស្រុកខ្មែរទៅព្រះអង្គស្ដេចឯនោះក៏ទុនទុកទៅចុះបានមកស្រុកខ្មែរយើងមួយដែលយើងធ្វើពហិប្របាទពញាយ៉ាតយករាជធានីមកតាំងនៅភ្នំពេញកសាងពហិមួយឈ្មោះពហិបកែវមរកតបកែវមរកតគឺតម្កល់បកែវមរកតនឹងរីឯបត្រៃបីដករៀនចេះដឹងតាមវត្តទេញោមព្រោះបល័យសពទាំងអស់ត្មងសពបល័យដល់អញ្ចឹងលោកវត្តណាទៅរៀនបល័យចេះទៅគេបកប្រែទៅរៀនទៅចេះតាមវត្តនោះបង្ហាត់តគ្នាចម្លងតគ្នាទៅហើយអ្នកប្រាជ្ញខ្លះទៅលោករៀនប្រែមើលតំណឹងល្អណាស់គួរតែសេជាសភៅទៅចែកញាតិញោមគេក៏ចម្លងអាសភៅបត្រៃបីដកនឹងបកប្រែជាសភៅទៅដូចជាសភៅពុទ្ធវត្តសភៅប្រជុំកងធរសាសនៈសភាសិទ្ធិកហិបត្តិបត្តិអីចឹងទៅគេទៅសេមកជាទៅនឹងពីព្រោះពីដើមបល័យសតនោះចែកចាយផ្សព្វផ្សាយទៅដល់ចឹងទៅបានមកវាខុសគ្នាតាមវត្តខ្លះវត្តណាហ៊ានទៅគ្រូនោះទៅប្រែខុសទៅមានលទ្ធិលំអៀងទៅអញ្ចេះទៅអញ្ចោះបានជាមកដល់ឆ្នាំ1929ចំនួនសម្ដេចជួនណាតហួតតាតស៊ូលវីអែមប៉ុនសម្ភាជប៊ូពោអុចរស់ជាដើមប្រជុំគ្នានឹងធ្វើការបកប៉ារ៉ែបត្រៃបីដកចំនួនប្របាទបកករណាទីសវត្តណាញោមសរាមរិទ្ធដល់ទៅលោកនាំគ្នាធ្វើបត្រៃបីដកបកប្រែជាភាសាខ្មែរចាប់ផ្ដើមបកប្រែពីពេលនឹងមកត្មងញោមប្រែនោះ40ឆ្នាំ39ចិត្តនឹងតែតម្រាំចាប់ផ្ដើមតែពីបង្កើតក្រុមជំនុំនឹងប្រែស្លាប់ឲ្យរាយញោមស្លាប់រាល់ឆ្នាំអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីមិនឆាប់ឯណាញោមប្រែតាំងពីភាគ1រហូតភាគបញ្ចប់នឹង110ក្បាលហ្នឹងប្រែ39ឆ្នាំមកដល់ឆ្នាំ1969បានចប់
Với kết tới 40 năm cái vay ở tới tầng bọc cúm 40 năm ban thôi chọc nhiều mày còn ta bọc cúm ban mà khá phim chân chít parang mối đẹp tê dương nơi tầng nhẹ tầng nông chỉ môi parang á chỉ non đúng chân chít parang mối mà xông thôi con chlong bôn kê tầng mông chỉ là thla nó xông thôi con chlong à mà khá nâng bôn kê mơ nhiều mơ chân chít kê của chỉ là thla đó ban cái prai chọc sọc cướp tới cái riệp rồi không ca nó dây bị phá cái trức cái khinh ó riệp rồi ca cái buồn hai bọc cúm nâng ban chùm luôn mà rồi đọc thiện hơi thiện bè vì này nâng miền bay tầng nọc khá đây lục ta ban mình chạy hàng đào mới phở sốt nâng ái ban học sật buồn các ba phải áp thom nâng tham tập bay các ba bất kết chi tầm po tăng tầm po và lấy tăng tầm po khmai này hàng và lấy miền bay mơn và mùi quan và mùi rồi tham tập tầm po ở này hàng tầm po prai chỉ khmai của phần năng đây bay mơn và mùi quan và mùi rồi tham tập tầm po và rập tầng on nâng anh nhung đào tập pe vừa chọc sọp group tới đã vị thi hai dây vị ca hai nó kể hai tranh vi thà la ra mà đất nâng ta thằng lệch nâng atma miền ai cả sa miền phong nâng mưa kịch vừa nâng nhôm mà cực cực kềnh nè riệp tăng thì thể hiện từ chương tức thể hiện chương cô khôn prai top khôn ấy nị sắc ấy là hốt đào sa na kê mà tiếp miền tăng thì krom sa na Islam krom sa na Kri mà chui từng hai com trô và trai bay đọ dương nâng hai cả cực cực kềnh hai ban chơi tập bọc tung và to tư đặt từ là hốt và tây American và rang ong lê đã nơi thì krom Paris đã nơi ấy chọc sọp group dây pi mà tệ mà hai chân on ra chết ngon là mónประเทศขมายนั่งในแต่หน้าประเทศหนึ่งเดิมมือขนมพายตีมันต่างเคยเพราะมันก็เห็นแปรประไตใบดอกจอบมนเกมาแล้วมาปิภพโลกเมียนแต่ประเทศขมายมวยกดดัลแปรประไตใบดอกจอบมนเกตูต่างพิภพโลกโยมจอบมนเกต่างอ๋อเกยพเอาเป็นปิภพโลกกระทักขมายนั่งก็ปากกายไหมมันตรำแต่ปนังเตยอยู่ม้อยยี่ปีเปล่าดอลจุนจิตปีดาวมาปีจะนอนปีโคซองบนเมาสมัยมหันตะโกยนะบอกปลายเอาจันกันเนาะจันจุนจิตจันก็ขมายปลายเอาได้ขมายปลายปลายใบดอกดามาคางจิตปลายให้มาคางจิตขมายให้ปลายเอาจันบานเป็นเนาะในประเทศจันเนาะปลายเอาจุนจิตจันเนาะพวกเนี่ยปลายบริเตกิชงอลละขมายก็เห็นมาแล้วเห็นปลายปลายใบดอกบ้านขมายยึดดาวมือถ้าเราเดินนายทาเกข้อนายปลายโคลนายจะพยายามดาวปลายมาค้างขมายมาค้างเดินนายมันเชื่อนายมือปลายให้ปลายโคลนายเนี่ยเกยจะเพียงสปอตจังแมนโยมอยสับไงที่กระพงตะปาโยมในข้างรบนั่นก็นอมขณีปลายทอขมายยังชีเปซาปรางองเลใจจิตทอมมาตีนน่ะในอเมริกในปรางนั่นอ่ะจังบ้านอาตมาก็เสียทลาได้เคยยิดโยมนั่งก็ปันตายปลายใจจังยีปีมหาจุนกิจงสกอลขมายกิความโตขมายกิทักขมายยังปากกายนะเนี่ยปลายจะนอนนุสปฏิโคซองแต่ลูกเรียนโตเจดังปลายจอบบนเกยต้นหลับใบก็สลับแต่ประเทศขมายยังเมียนพยาตอนถึงเกรียมลุกลุยหมอกติดเต๋อก็บัดใบบัดบองคลาละโหดดอลนกสมัยคราวยังนี่คราวปีลมดอกปีสมัยในประเทศทัพไตจะนอนลุกโตดมาหนังก็กระปีประไตใบดอกหนังสังเกรียมบ้านบำพลัดบัดเต๋อกิดดจอลคลากิดบอจอลคลากำปีเซ็งบัดบองคลาเต๋อกิโรบ้านปีจะปนนอมอคลาปีกามปีชีกราวตรกขมายยังนั่งสะเพอเซ็งติดบ้านมาปีครบจำนวนเต๋อเกยก็นอมขณีบอใจทอมาเตียนชีปีเซ็งจุ่มนุ้ยเราบอกองการจะปนก็ช่วยมาตรกขมายยังเมียนองการิโซโกไซไกองการโซโตซูไว้ช่วยสอบกรุบจังเต้นเนื้อแต่มันกรุบมันกร้อนวอดคลาดเลยขวาคาดบ้านที่มาดอทั้งไงนั่งอ่ะหยิบโยมเจ้าแต่เธอปะตอใจดะตามวอดจงกัดมวดโยมมาละโหดมาตัวไงนั่งบ้านหยิบโยมเธอดะแต่คางขาดปริเวณที่คือวอดโพธิรัตนารามอยู่หน่อยเลยมาดมคางน้องวอดนั่งในขวาปะไตรใบดอกนั่งในเมียนช้างปันนั้นมันเมียนน้ำน้อยพอเรื่องเพลย์เต้ยโยมวอดเตยตาดอยเชิงมันอาจเตยเมียนลานเตยที่จังเดือบบ้านะโดยเฉพาะคลานั้นเตยเลยตึกเลยผู้เลยละบัดเมียนขวาจังได้ปะธรรมะดาหายจะมวยเกยประมาณปีใบชนำนั่งธรรมะไตรอ่อนนะหายปะไตรใบดองเกยดำใบโยอานในฟองเตยโยมม้อยกับปันวอดนาในเมียนลานโจตะดองสรูวอดคลาเตยด้วยข้างชัวแต่เล่ข้างมาดมธรรมะนั่งใบจันน้อยเพราะเตยขายตึกทั้งไงมนเนี่ยธรรมะหายกับปีอัฐกถานึ่งจะเพยทอดเซ็งก็จำนวนเชียงปีโรยขบาเตยจะมวยเกยโยมปีสังเคราะห์จังหันมันงี้ต่อให้เกยโจจัดเธอทอมมาเตียนธรรมะก็เชียร์คลาเตยจะมวยเกยแล้วเชียร์คลาจะมวยโยมเจริญโยมบานเธอทอมมาเตียนนึงติดไอจอกาเธอทอมมาเตียนจังเดือบานบนบานอานิซองยังไม่ได้โยมได้ลือได้เตวดามวยโจมาตูสัวปองบอกเป็นปองโดยจำรานไว้เอาไอชโมธาเอาชเนี่ยเตียนต่างตวงปีรัวไอชโมธาปีรัวเตยอไอชโมธาเตยอเลือกเตยอต่างลายต่างตวงเนาะปองกับซับปะเตียนนั่งแถมมาเตียนนั่งจีเนียเตะซับปะเระตังแถมมาเระเต้าจีเนียเตะปองทาทอมมาเตียนชเนี่ยอเตียนต่างตวงทอมมารัวชเนี่ยอรัวต่างตวง
សេចក្តីត្រេកអរធម្មរតੰសពរតੰធម្មរតិជានិតិឈ្នះសេចក្តីត្រេកអរក្នុងធម៌ឈ្នះសេចក្តីត្រេកអរទាំងពួងហើយការអស់ទៅនៃតណ្ហាបានអស់ទុកទាំងពួងដែរហើយចុះព្រះអង្គថានៅត្រេកអរឬក៏ថាធម្មទានឈ្នះអស់ទានទាំងពួងឈ្នះអាម៉េចបើកុំតែបានឆានចង្ហាន់ស្មានតែលោកនឹងសំដែងធម៌កើតដែរបើកុំតែបានឆានចង្ហាន់ស្មានតែគេទៅសេកពីនឹងកើតដែរថាមិនមែនទេញោមលោកដែលអាចឆានចង្ហាន់អាចទេសនាអាចអីហ្នឹងបើដកតការរៀនបត្រៃបៃដកនឹងចេញទេសមិនកើតរៀនមិនកើតទេអញ្ចឹងសភៅផ្សេងគេចម្លងចេញពីបត្រៃបៃដកទាំងអស់ហើយចុះញាតិញោមធ្វើបន់ធ្វើទានហ្នឹងសិតតែធ្លាប់ការស្ដាប់ខាត់ហេមិនដែលស្ដាប់ផងមិនមែនទេធ្លាប់ស្ដាប់ប៉ុន្តែមិនមែនស្ដាប់ជាតិហ្នឹងស្ដាប់តាំងពីជាតិមុនមកជ្រះថ្លាហ្នឹងហើយអញ្ចឹងតើឡាបានស្ដាប់បានរៀនដែរបានចេះធ្វើទានកើតអញ្ចឹងឈ្នះអស់អមិសទានហ្នឹងបើមិនជាគ្មានធម្មទានក៏ធ្វើអមិសទានមិនកើតដែរហើយចុះមិនក៏ព្រះអង្គទៅសើថាបានផលច្រើនជាងច្រើនត្រង់តាណានៅគេប្រៀបធៀបប៉ុណ្ណេះញោមប្រគេនស្បង់ស្បៃត្រៃជាពផោះភាបច្ច័យ4ហ្នឹងប្រគេនដល់ពុទ្ធបច្ចេកពុទ្ធដែលគង់តាំងពីដីរហូតដល់កដាប់ចក្រវាលតម្រួតគ្នាពេញអាកាសនឹងក៏ដោយហើយក្នុងនឹងមានពីណាធ្វើធម្មទានតែមកគាថាពីគាថាគេថាបានបនច្រើនជាងប្រគេនជ័យពមានសាច់ដូចជាបដូលជែកដល់ពុទ្ធដែលគង់ពេញអាកាសនឹងទៀតបានបននេះក៏សម្បើមម្លេះថាសម្បើមណាញោមបានបនច្រើនណាស់និយាយអំពីបានបននឹងញាតិញោមឈ្មោះថាឲ្យគ្រប់មុខទាំងអស់ឲ្យទាំងអស់តែហ្មងប្រពុតដែលត្រាស់ដឹងបានក៏ដោយសារមានបញ្ញាមនុស្សរួចចាក់ទុកក៏ដោយសារមានបញ្ញាមនុស្សទៅនិព្វានក៏ដោយសារមានបញ្ញាមនុស្សទៅឋានសួគ៌ក៏ដោយមានបញ្ញាអញ្ចឹងញោមអ្នកឲ្យបញ្ញាគេញោមអ្នកឲ្យសុខគេឲ្យសុខត្រង់តាណាញោមចាំមើលណាគេរៀនបត្រៃបីដកសភៅញាតិញោមទៅគេចេះដឹងជ្រៅជ្រះខ្លាយជាមនុស្សល្អសកុតសកុំធ្វើអំពើល្អក្នុងសង្គមទៅឈ្មោះថាញោមអ្នកឲ្យអំពើល្អនោះទៅគេបានជាគេខ្លាយជាមនុស្សល្អគេពីដើមជាអ្នកទ្រុសិលដល់គេរៀនបត្រៃបីដកញោមទៅគេខ្លាយទៅជាអ្នកមានសិលខ្លាចបាបអីទៅឈ្មោះថាញោមឲ្យគេបានបុណ្យនោះអញ្ចឹងញោមអ្នកឲ្យបត្រៃបីដកហ្នឹងញោមអ្នកឲ្យគេពីព្រោះគេរៀនចេះពីសភៅញោមទៅគេរៀនបត្រៃបីដកគេជ្រះថ្លាគោរពធ្វើបុណ្យទៅកើតឋានសួគ៌ឈ្មោះថាញោមអ្នកឲ្យផ្លូវទៅឋានសួគ៌នឹងឲ្យគេហើយគេអ្នករស់ស៊ីគេរៀនបត្រៃបីដកញាតិញោមទៅគេឆ្លាតបប្រតិបត្តិជាគរិយាវាត្រឹមត្រូវរស់ស៊ីមានបានកើតការវិលគុំឡើងយោឡើងស័កជាសែថៃឈ្មោះថាទ្រព្យសម្បត្តិទាំងនោះញោមអ្នកឲ្យពីព្រោះគេរៀនពីសភៅញោមមិនតែប៉ុណ្ណឹងទៅទៀតគេរៀនចេះដឹងទៅគេបានមុខតំណែងធំដុំហ្នឹងញោមដូចជានៅក្នុងក្រសួងធម្មការឬក៏អ្នកចេះដឹងគេរណាណាចេះបល័យសង្កត្រឹកចេះបត្រៃបីដកហ្នឹងគេទម្លើកតម្កើងបានជាអ្នកធំអីចឹងទៅឈ្មោះថាញោមឲ្យយុសានឹងគេអាមិនបានញោមឲ្យក៏ញោមឲ្យបត្រៃបីដកទៅហើយអញ្ចឹងបើគេទៅនិព្វានដោយសាររៀនបត្រៃបីដកញោមឈ្មោះថាឲ្យអមតៈមហានិព្វានដល់គេការបូជាដល់ប្រសើរដែលញោមធ្វើថ្ងៃនេះព្រះពុទ្ធទ្រង់សម្ដែងថាពុទ្ធបូជាមហាតេជោមកបូជាមហាបញ្ញោសង្ឃបូជាមហាធនណាំងបូជាព្រះពុទ្ធឈ្មោះថាមានតេជះបូជាព្រះធម៌ឈ្មោះថាមានបញ្ញាបូជាព្រះសង្ឃមានទ្រព្យសម្បត្តិច្រើនបូជាព្រះពុទ្ធញោមធ្វើពិធីអភិសេកមិញនោះហើយបូជាព្រះធម៌គឺញាតិញោមជ្រះថ្លាជាវនៅគម្ពីរធម៌សម្រាប់គេរៀនសូត្រប៉ុន្តែការបូជាព្រះធម៌ហ្នឹងក៏រួមទៅក៏បូជាព្រះពុទ្ធដែរពីព្រោះព្រះពុទ្ធសម្ដែងថាណាបូជាគោរពគ្រឿងសក្ការៈបូជាគឺការគោរពដោយបប្រតិបត្តិបូជាឈ្មោះថាបូជាដល់ដំជាបូជាដល់ខ្ពង់ខ្ពស់អញ្ចឹងវាគោរពតាមធម៌ហ្នឹងបូជាប្រសើរជាងគេទាំងអស់ឈ្មោះទាំងពុទ្ធបូជាផងទាំងធម្មបូជាផងញោមឃើញទេបានអានិសង្សច្រើនណាស់ហើយបូជាប្រសងទៀតនាំឲ្យកើតឡើងមានទ្រព្យសម្បត្តិនិយាយពីអានិសង្ស3ដកញោមនៅក្នុងគម្ពីរធម៌ពុទ្ធសាសនាលោកសម្ដែងដល់ប៉ុណ្ណេះអាត្មាបានសិក្សាឃើញផ្ទាល់មានបល័យទៀតយើងថាបូជាព្រះពុទ្ធកសាងព្រះពុទ្ធរូបអានិសង្សច្រើនណាញោមច្រើនណាស់អានិសង្សដូចជាស្ដេចមួយដែលយើងហៅថាវត្តតាំងគូលរាជគ្រាន់តែកសាងមរៀមពហោះព្រះអង្គមួយដែលគេវាយបាក់នៅក្នុងព្រៃលោកកើតឡើងនៅក្នុងឋានសួគ៌ចុះពីសួគ៌មកវិញមកកើតជាស្ដេចមានមរៀមដៃជាទឹកហើយបានរឹតអំណាចបាននៅគេហៅថាយុស័កជាស្ដេចរហូតដោយសារតែបូជាព្រះពុទ្ធធ្វើតែមរៀមដៃហើយចុះញោមកសាងទាំងអស់បានអានិសង្សយ៉ាងណាម្យ៉ាងទៀតស្ដេចកុណាលៈដែលកើតឡើងជាស្ដេចមានរូបឆោមលោមពណ៌ស្អាតមកពីអានិសង្សកសាងជឿព្រះពីមុនមកដែរបានជាកើតឡើងមានរូបស្អាតជាកូនស្ដេចញោមឃើញទេព្រះពុទ្ធយើងនឹងដែលព្រះអង្គមានរស្មីពណ៌មាសចេញពីខ្លួនពីជាតិមុននោះព្រះអង្គអាសាច់ព្រះអង្គឲ្យគេផែធ្វើមាសញាតិញោមមកដែលជ្រះថ្លាខ្លាំងគេកសាងព្រះពុទ្ធរូបនោះហើយចង់ទៅផែងគេកសាងពីមាសឯងហ្នឹងមកគ្រួសារអត់មានអីសោះប្រពន្ធសុកចិត្តលក់ខ្លួនជាមួយនឹងកូនទៅធ្វើខ្ញុំគេឲ្យប្តីយកលុយនឹងទៅទិញមាសផែចុះ
ប្តីថាទេមិនសុខចិត្តទេបើខ្ញុំបានបនឯងនៅខ្ញុំគេអាមិនកើតអេអត់ទេខ្ញុំសុខចិត្តដើម្បីយើងប្រាថ្នាឲ្យផុតទុកទាំងអស់គ្នាចឹងប្រពន្ធនឹងកូនសុខចិត្តទៅធ្វើខ្ញុំគេឲ្យលុយមកប្តីនឹងចេញងាយទៅបាត់ប្រពុតរូបនៅតែមិនក្រាន់ទៀតព្រះអង្គថាឥឡូវអស់លុយទៅហើយបើសិនជាអាចយកសាច់ធ្វើជាមាសកើតព្រះអង្គទៅចិត្តឲ្យទៀតព្រះអង្គចុះមកប្រែកាឡាធ្វើជាជាងមាសមួយជាងចម្លែកខុសគេអាចយកសាច់មនុស្សផែទៅធ្វើជាមាសកើតណែជាងព្រះអង្គខ្លាយមកធ្វើចឹងញោមណាព្រះអង្គថាឲ្យទៅធ្វើការទុកចិត្តថ្វាយអាសាច់នឹងថ្វាយឲ្យទៅធ្វើមាសព្រះអង្គដុំសាច់ចេញជាមាសយកមកបាត់ទៅទៀតបានព្រះអង្គកើតឡើងមកមានរស្មីពណ៌លឿងនឹងចេញមកហ្នឹងឈរពណ៌រាំងតៃនឹងជាពណ៌មាសហ្នឹងមកពីព្រះអង្គបូជាព្រះពុទ្ធរូបហ្នឹងឥឡូវញាតិញោមបានធ្វើហើយព្រះពុទ្ធរូបប៉ុន្តែអានិសង្សច្រើនដល់ម្លោះនៅចាញ់បត្រៃ3ដកញោមលោកថាអ្នកកសាងព្រះពុទ្ធរូបរាប់រយអង្គឬក៏យើងកសាងអង្គធំប៉ុណ្ណាក៏ដោយចំណែកខាងអ្នកកសាងកពីរាប់តាមអក្សរមួយតួមួយអក្សរស្មើគេកសាងព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធព្រះអង្គឲ្យចំមកក្បាលបត្រៃ3ដកហ្នឹងប្រមាណអក្សរទៅញោមហើយបើ100អក្សរស្មើគេកសាងព្រះពុទ្ធរូប100អង្គបើ1000អក្សរស្មើគេកសាងព្រះពុទ្ធរូប1000អង្គហើយចុះបើគិតជាតពណ៌30000តពណ៌ជាងហើយប្រមាណអក្សរទៅស្មើគេកសាងព្រះពុទ្ធរូបប្រមាណ10000អង្គទៅញោមឃើញទេអានិសង្សច្រើនដល់ម្លឹងបានព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងហើយញាតិញោមធ្វើអញ្ចឹងព្រះពោធិសត្វអង្កាលពីនៅជាតិមួយនោះក៏មានចឹងដែរពីសាសនាពុទ្ធពីបុរាណព្រះអង្គកសាងបត្រៃ3ដកចឹងដែរហែទៅដាក់វត្តឲ្យគេសិក្សារៀនសូត្របានជាព្រះអង្គកើតឡើងមានបញ្ញាដូចជាកើតជាព្រះមហោសថចឹងញោមមើលអ្នកប្រាជ្ញណាថាល្បីហើយនៅតែចាញ់ព្រះអង្គទាំងអស់ព្រះអង្គជាអ្នកប្រាជ្ញបកែតាំងពីកាលនោះមកពីអីមកពីព្រះអង្គសំសន្សំពូជបញ្ញាមានការកសាងកពីបត្រៃ3ដកនឹងជាដើមហើយញោមម្យ៉ាងទៀតយើងញាតិញោមមើលសពថ្ងៃឯចេះអ្នកណាកើតមកអន់ខ្លួនឯងថាអាញោមមិនទៅចេះមិនទៅល្ងងនេះមិនទៅចាំស្ដាប់លោកទេសចាំតែមួយផ្លែតមើលសភៅចាំតែមួយផ្លែតរៀនមិនបកែគេរៀនដល់ថ្នាក់បណ្ឌិតឯងរៀនមិនចេះមិនចាំមកពីអីថាមកពីយើងខ្សោយបញ្ញាហើយបើខ្សោយបញ្ញានិព្វានក៏មិនងាយបើកផ្លូវដែរញោមតើតែមានបញ្ញាបាននិព្វានបើកផ្លូវពីព្រោះបញ្ញាទើបអាចកាត់កិលេសបានចូលនិព្វានហើយចឹងហើយបានជាយើងមើលយាយខ្លះដែលគាត់នឹងមានបញ្ញារៀនឆាប់ចេះឆាប់ចាំរហូតឡើងថ្នាក់ខ្ពស់រហូតដល់គេធ្វើបច្ចេកវិទ្យាផ្សេងៗសប្ថ្ងៃហ្នឹងញោមមើលតាំងពីវិទ្យុមញេទូរទស្សន៍ហ្នឹងបញ្ញាជាលោកីហ្នឹងគេធ្វើបានទូរស័ព្ទអីផ្លាយហ្នឹងគេថាមានបញ្ញាខ្លាំងមកពីអីគេធ្វើធម្មទានពីជាតិមុនគេស្ដាប់ធម៌ដោយគោរពពីជាតិមុនគេធ្វើបុណ្យពីជាតិមុនហើយចឹងញោមបានសន្សំពូជបញ្ញានៅជាតិនេះទៀតហើយញោមបានកសាងបត្រៃ3ដកពីជាតិនេះឈ្មោះថាញោមសន្សំពូជបញ្ញាកើតជាតិណាលែងល្ងឹតលែងល្ងងទៀតហើយឈាមជើងរបស់ព្រះពុទ្ធមានពលឺព្រះពុទ្ធនឹងជាភ្លឺដ៏ធំកាលពីមុនយើងអាសាងឹតយើងដើរទៅមិនទាន់មានពលឺអ្នកខ្លាំងវែងច្រឡំចូលផ្លូវនរកផ្លូវប្រែតទៅអស់ប្រមាណឆ្នាំនៅក្នុងទៅហើយអស់ប្រមាណជាតិនៅក្នុងទៅឥឡូវចាប់ពីពេលនេះទៅយើងស្វាងហើយយើងបានភ្លឺហើយដោយសារមានបត្រៃ3ដកជាពលឺហ្នឹងភ្លឺហើយនាំយើងលែងឲ្យទៅនរកញោមណាចាប់ពីពេលទៅដើរ3ដកហ្នឹងភ្លឺរហូតយកមកប្រទេសខ្លួនញោមមកក៏បានទៅចម្លងបត្រៃ3ដកហ្នឹងចម្លងចប់ឃើញបកែវមរកតម្ដងទៀតបកែវមរកតនោះកសាងតាំងពីពុទ្ធសាសនាយើងនឹងឯងចាប់ផ្ដើមមានមកព្រឹស្សនៃពុទ្ធសករាជកន្លងទៅ400ឆ្នាំដោយចំនួនមីលិននិងអ្នកកាសែនហ្នឹងអ្នកកសាងគឺពអ្នកកាសែនថែលោកកសាងហើយនាំអភិសេកហ្នឹងដែលយើងធ្វើពិធីអភិសេកដូចមិញហ្នឹងចាប់ផ្ដើមអភិសេកមកហ្នឹងមានពីត្រឹមណាមកញោមបើយើងនិយាយពីពុទ្ធរូបព្រះអង្គព្រះនិព្វានទៅមិនទាន់មានទេចាប់ផ្ដើមមានត្រឹមពុទ្ធសាសនាកន្លងទៅ400ឆ្នាំដល់ពិធីពុទ្ធិពិសេសហ្នឹងចាប់ផ្ដើមមានពុទ្ធសាសនាកន្លងទៅ500ឆ្នាំគឺភិក្ខុអ្នកកាសែនហ្នឹងហើយលោកអ្នកនាំធ្វើលោកអ្នកនាំឲ្យយើងស្រែកជ័យខុសទៅតាមលំនាំកាលព្រះអង្គត្រាស់ដឹងឡើងពពួកយៈពពួកកន្ធប់ពពួកគ្រុឌនឹងនាំគ្នាស្រែកប្រព្រឹត្តទៅហឹងអើងកងឲ្យពរព្រះអង្គស្រែកជ័យខុសហ្នឹងបានជាយើងនាំគ្នាធ្វើពិធីពុទ្ធិពិសេសចាប់ពីពុទ្ធសាសនាកន្លងទៅ500ឆ្នាំហ្នឹងមកហើយ450ឆ្នាំទៅជាអក្សរបត្រៃ3ដកដល់តែនៅឥណ្ឌានោះវាមានសង្គ្រាមច្រើនពេកបកែវមរកតហ្នឹងក៏យកមកទុកនៅសេរីលង្កាភិក្ខុអ្នកចម្លងបត្រៃ3ដកហ្នឹងក៏លេចឃើញបត្រៃនៅឃើញបកែវមរកតហ្នឹងក៏ជ្រះថ្លាសំយកមកញោមដាក់សពៅត្រឡប់មកវិញខ្មែរយើងអត់ទាន់មានទេញោមក៏ស្រាប់តែសពៅហ្នឹងប៉ើងមកដល់កដាលសម្បត្តិខ្យល់ព្យុះញោមមកខ្យល់ព្យុះវាមានព្យុះពំជួកាលមួយប៉ើងអាសពៅហ្នឹងមកទើនៅស្រុកខ្មែរទាំងពីរច្បាប់ខ្លះថាទើនៅប្រទេសមហានគរ
ច្បាប់ខ្លះថាទើនៅកផែងកំពង់ផែនៃមហានគរច្បាប់ខ្លះថាទើនៅភូមិភាគខាងត្បូងនៃប្រទេសកម្ពុជាមានខេត្តមួយឈ្មោះថាខេត្តតាទាយមាសត្រង់តំបន់កោះមួយឈ្មោះកោះអាស័យកែវតែត្រៃបីដកមកទើនៅតែហ្នឹងហើយនឹងក៏បកែវមរកតក៏ទើនៅតែហ្នឹងក៏ស្រាប់តែប្រជាជនយើងឆ្ងល់ណាស់ចុះសពើមកពីណាចុះទៅចាប់តែឃើញវិខុសង្ឃឃើញបត្រៃបីដកឃើញបកែវមរកតក៏ជ្រះថ្លានាំគ្នាទាំងហាឡើងមកលើគោកទៅរួចក៏ធ្វើវត្តធ្វើអារាមដើម្បីដាក់លោកទៅក្នុងកាលនោះគេកសាងវត្តដូចវត្តស្រុកខ្មែរយើងអញ្ចឹងដែរញោមវិខុសង្ឃទាំងឡាយក៏ជ្រះថ្លានឹកថាប្រជាជនស្រុកនឹងគេជឿសាសនាពុទ្ធដែរគេក៏គង់នៅនឹងគេកសាងវត្ត5ដែលវត្តនោះឈ្មោះដូចវត្តភ្នំពេញយើងសប្តាហ៍ថ្ងៃប្រហែលជាគេយកលំនាំដាក់តាមរឿងរ៉ាវចឹងដែរពីព្រោះប្រវត្តិសាស្ត្រទៅវាអាចខុសគ្នាខ្លះដូចគ្នាខ្លះគេធ្វើជាវត្តកែវប្រភ្លើងតម្កល់កែវប្រភ្លើងគេធ្វើវត្តពុទ្ធឃោសាចារនឹងតម្កល់ស្ដេចក៏ជ្រះថ្លាត្រេកអរចវាយស្រុកក៏ចាត់ចែងធ្វើបុណ្យបានបត្រៃបីដកហ្នឹងគេទៅទេស្លឹកថ្នោតទេញោមស្លឹកថ្នោតនិងស្លឹករឹតទេកាលនោះនឹងក្រាំងមាសក្រាំងប្រាក់នៅវាលើតំណែងដល់ទៅស្ដេចប្រទេសមេឡានស្ដេចភូមិឬស្ដេចលាវហ្នឹងវាបាត់គេបាត់បត្រៃបីដកបាត់សពើអ្នកប្រាជ្ញគេហ្នឹងគេមានរិទ្ធខុសគ្នាបើតាមប្រវត្តិសាស្ត្របទុមសូរវង្សយើងមានភ្នែកទឹកប៉ុន្តែស្ដេចគេហ្នឹងជិះតែហោះកើតគេជិះតែហោះមកលងសមុទ្រមកចុះស្រុកខ្មែរយើងហ្នឹងមករកកាពីបត្រៃបីដកគេដឹងតំណែងថានៅស្រុកខ្មែរយើងគេគម្រាមដដើមយកទៅវិញញោមស្ដេចខ្មែរយើងឆ្លាតថាកុំអាយកព្រះអង្គហើយព្រះអង្គមិនបាច់មកទៀមទាទេឲ្យចាំខ្ញុំព្រះអង្គនឹងហែយកទៅថ្វាយប៉ុន្តែព្រះអង្គសូមពជាពេល7ថ្ងៃសិននេះខ្ញុំព្រះអង្គហែយកទៅថ្វាយព្រះអង្គឲ្យសមជាកតញ្ញូព្រះអង្គណែសន្យាចេះដល់តែស្ដេចនឹងចឹងក៏យល់ព្រមដែរចាំ7ថ្ងៃទៀតចាំហែយកទៅថ្វាយស្ដេចគេត្រឡប់ទៅវិញបាត់ទៅស្ដេចយើងឆ្លាតណាស់ហៅអស់អ្នកប្រាជ្ញស្រុកខ្មែរមកជួយចម្លងកាពីគ្នាខ្លះចម្លងដាក់ស្លឹករឹតខ្លះដាក់ស្លឹកថ្នោតចែកចាយគ្រប់ខេត្តទាំងអស់ដល់ថ្ងៃទី7ហែអាច្បាប់ដើមទៅអាច្បាប់ចម្លងនៅពេញប្រទេសញោមដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះប៉ុន្តែស្ដេចខ្មែរយើងសុំឆ្លាតចេះមួយទៀតអុជធូបសុំបកែវមរកតព្រះអង្គហើយព្រះអង្គគង់នៅស្រុកខ្មែរមួយអង្គទៅព្រះអង្គហើយព្រះអង្គគង់នៅស្រុកខ្មែរទៅចង់បានណាបកែវមរកតនឹងឆ្លាក់ដោយទេវតាញោមទេវតាវិសកម្មទេបុត្រចុះមកជួយឆ្លាក់ណាជំនាន់មីលិនហ្នឹងដល់តែពេលសុំស្រាប់តែបកែវមរកតចេញភ្លើងប្រាច់ទាំងថ្ងៃញោមចេញឈប់ពន្ធរាំងសីស្ដេចនឹងរំភើបត្រេកអរហ្មងព្រឺខ្លួនអស់ហើយនឹកថាប្រកាសជាបានស្រុកខ្មែរមែនណាចេញពលឺទៅហើយដល់ថ្ងៃហែទៅទុកបកែវមរកតទៅស្រុកខ្មែរយើងហែទៅបត្រៃបីដកទៅយកទៅថ្វាយស្ដេចគេសួររអីណាបកែវមរកតមិនក៏មិនឃើញព្រះអង្គហើយព្រះអង្គបានបត្រៃបីដកហើយទុកព្រះមួយអង្គនៅស្រុកខ្មែរទៅព្រះអង្គស្ដេចឯនោះក៏ទុនទុកទៅចុងបានមកស្រុកខ្មែរយើងមួយដែលយើងធ្វើពហិយប្របាទពញាយ៉ាតយករាជធានីមកតាំងនៅភ្នំពេញកសាងពហិយមួយឈ្មោះពហិយបកែវមរកតគឺតម្កល់បកែវមរកតនឹងរីឯបត្រៃបីដករៀនចេះដឹងតាមវត្តទេញោមព្រោះបល័យសតទាំងអស់ត្មងសុទ្ធបល័យដល់អញ្ចឹងលោកវត្តណាទៅរៀនបល័យចេះទៅគេបកប្រែទៅរៀនទៅចេះតាមវត្តនោះបង្ហាត់តគ្នាចម្លងតគ្នាទៅហើយអ្នកប្រាជ្ញខ្លះទៅលោករៀនប្រែមើលតំណឹងល្អណាស់គួរតែសេជាសភៅទៅចែកញាតិញោមគេក៏ចម្លងអាសភៅបត្រៃបីដកនឹងបកប្រែជាសភៅទៅដូចជាសភៅពុទ្ធវត្តសភៅប្រជុំកងធរសាសនៈសភាសិទ្ធិកហិបត្តិបត្តិអីចឹងទៅគឺតែសេមកជាទៅនឹងពីព្រោះពីដើមបល័យសតនោះចែកចាយផ្សព្វផ្សាយទៅដល់ចឹងទៅបានមកវាខុសគ្នាតាមវត្តខ្លះវត្តណាហ៊ានទៅគ្រូនោះទៅប្រែខុសទៅមានលទ្ធិលំអៀងទៅអញ្ចេះទៅអញ្ចោះបានជាមកដល់ឆ្នាំ1929ចំនួនសម្ដេចជួនណាតហួតតាតអ៊ុំស៊ូលវីអែមប៉ុនសំភេកប៊ូពោអុចរស់ជាដើមប្រជុំគ្នានឹងធ្វើការបកប៉ារ៉ែបត្រៃបីដកចំនួនតបាទបកករណាទីសវត្តណាញោមសរាមរិទ្ធដល់តែលោកនាំគ្នាធ្វើបត្រៃបីដកបកប្រែជាភាសាខ្មែរចាប់ផ្ដើមបកប្រែពីពេលនឹងមកត្មងញោមប្រែនោះ40ឆ្នាំ39ចិត្តនឹង40តម្រាំចប់ចាប់ផ្ដើមតែពីបង្កើតក្រុមជំនុំនឹងប្រែស្លាប់ឲ្យរាយញោមស្លាប់រាល់ឆ្នាំអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីអ្នកខ្លះស្លាប់បញ្ចូលអ្នកថ្មីមិនឆាប់ឯណាញោមប្រែតាំងពីភាគ1រហូតភាគបញ្ចប់នឹង110ក្បាលហ្នឹងប្រែ39ឆ្នាំមកដល់ឆ្នាំ1969បានចប់
ដូចគិតទៅ40ឆ្នាំគេវាយអស់ទៅទាំងបោះពុំ40ឆ្នាំបានធ្វើចប់ញោមហើយគ្រាន់តែបោះពុំបានមួយក្បាលភ្លាមជនជាតិបារាំងមួយដែលប្រទេសយើងនៅទំនាក់ទំនងជាមួយបារាំងជំនាន់នោះជនជាតិបារាំងមួយមកសុំធ្វើបន់ឆ្លងមុនគេតែមកជ្រះថ្លាណាស់សុំធ្វើបន់ឆ្លងអាមួយក្បាលនឹងមុនគេមើលញោមមើលជនជាតិគេក៏ជ្រះថ្លាដែរបានគេប្រែចប់សពគ្រប់ទៅគេរៀបរយក្នុងការនោះនិយាយពីផ្អើលទៅក្រឹកក្រែងអស់រៀបរយការក្បួនហែបោះពុំនឹងបានចំនួន110ភាគហើយភាគព្រះវិន័យនឹងមាន3ដណ្ដប់ក្បាលដែលលោកតាបានបញ្ជាក់ខាងដើមមកប្រសូតនឹងឯងបាន64ក្បាលព្រះអភិធម្មនឹង33ក្បាលបើគិតជាទំព័រទាំងទំព័របល័យទាំងទំព័រខ្មែរផ្នែកខាងបល័យមាន36630ទំព័រហើយផ្នែកខាងទំព័រប្រែជាខ្មែរក៏ប៉ុណ្ណឹងដែរ36630ទំព័រសរុបទាំងអស់ហ្នឹងណាញោមដល់តែពេលធ្វើចប់សពគ្រប់ទៅដាក់ពិធីហែនិយាយពីកាលហែនោះគេហែចេញពីសាលាសារាមរិទ្ធនឹងទៅខាងលិចហ្នឹងអាត្មាមានឯកសារមានប្លង់នឹងមើលគេធ្វើនឹងញោមមកក៏ព្រឹកក្រែងណាស់រៀបតាំងពីតាហ៊ានទឹកជើងទឹកតាហ៊ានជើងគោកក្បួនប្រែតបក្បួនអីនិស្សិតអីរហូតដល់សាសនាគេមកទៀតមានតាំងពីក្រមសាសនាអ៊ីស្លាមក្រមសាសនាគ្រីស្ទមកជួយទាំងហែគ្រប់គ្រងបត្រៃបៃដកយើងនឹងហែក៏ក្រឹតក៏ក្រែងហើយបានចេះតែបោះពុំបន្តទៅដាក់ទៅរហូតប្រទេសអាមេរិកកាំងបារាំងអង់គ្លេសដាក់នៅទីក្រុងប៉ារីសដាក់នៅអីជាប់សពគ្រប់និយាយពីមតិមហាជនអន្តរជាតិឆ្ងល់ហ្មងប្រទេសខ្មែរហ្នឹងនៅតាណាប្រទេសហ្នឹងបើមើលក្នុងផែនទីមិនទាំងឃើញផងមិនក៏ហ៊ានប្រែបត្រៃបៃដកជាប់មុនគេម្លេះមកពិភពលោកមានតែប្រទេសខ្មែរមួយគត់ដែលប្រែបត្រៃបៃដកជាប់មុនគេទូទាំងពិភពលោកញោមជាប់មុនគេទាំងអស់គេផ្អើលពេញពិភពលោកគេថាខ្មែរហ្នឹងក៏ប្រកែម៉េះមិនត្រឹមតែប៉ុណ្ណឹងទេញោមមកនិយាយពីផ្អើលដល់ជនជាតិពីដើមមកពីជំនាន់វិខុសង្ឃមុនមកសម័យមហានគរអីហ្នឹងពួកប្រែឲ្យចិនទៀតនោះអញ្ចឹងជនជាតិចិនក៏ខ្មែរប្រែឲ្យដែរខ្មែរប្រែបត្រៃបៃដកដាក់មកខាងជាបល័យហើយមកខាងជាខ្មែរហើយប្រែឲ្យចិនបានទៀតនោះនៅប្រទេសចិននោះប្រែឲ្យជនជាតិចិនណាពួកអ្នកប្រាជ្ញបរទេសគេឆ្ងល់ថាខ្មែរអីក៏ហ៊ានម្លេះហ៊ានប្រែបត្រៃបៃដកបានខ្មែរយើងដាក់ឲ្យមើលទៅឥឡូវបើអ្នកឯងថាគេខុសអ្នកឯងប្រែខ្លួនឯងទៅខ្ញុំដាក់បល័យមកខាងខ្មែរមកខាងបើអ្នកឯងមិនជឿអ្នកឯងមើលបល័យឲ្យប្រែខ្លួនឯងគេយកទៅផ្ទៀងផ្ទាត់អញ្ចឹងមែនញោមមកសពថ្ងៃគេកំពុងតែផ្អើលញោមនៅខាងអឺរ៉ុបនឹងគេនាំគ្នាប្រែធម៌ខ្មែរយើងជាភាសាបារាំងអង់គ្លេសចែកជាធម្មទាននៅអាមេរិកនៅបារាំងហ្នឹងហើយអញ្ចឹងបានអាត្មាក៏ជ្រះថ្លាដែរឃើញញាតិញោមហ្នឹងក៏ប៉ុន្តែប្រែចែកចាយអញ្ចឹងនិយាយពីមហាជនគេចង់ស្គាល់ខ្មែរគេគ្រប់គ្រងខ្មែរគេថាខ្មែរយើងបកកែណាស់អ្នកប្រាជ្ញពីជំនាន់នោះសិតទៅពិខុសង្ឃដែលលោករៀនសូត្រចេះដឹងប្រែចប់មុនគេទៅល្បីក៏ស្រាប់តែប្រទេសខ្មែរយើងមានភ័យអាសន្នសង្គ្រាមលុកលុយមកទៀតទៅក៏បាក់បែកបាត់បង់ខ្លះរហូតដល់មកសម័យក្រោយយើងនេះក្រោយពីរំដោះពីសម័យនៃប្រជាធិបតេយ្យជំនាន់លោកពតមកហ្នឹងក៏កពីបត្រៃបៃដកហ្នឹងសង្គ្រាមបានបំផ្លិចបំផ្លាញបាត់ទៅគេដុតចោលខ្លះគេបោះចោលខ្លះកំពីផ្សេងបាត់បង់ខ្លះទៅគេរកបានពីជប៉ុននោះមកខ្លះពីកម្ពុជាក្រោមស្រុកខ្មែរយើងហ្នឹងសភៅផ្សេងទៀតបានមកពីគ្រប់ចំនួនទៅគេក៏នាំគ្នាបោះចែកធម្មទានជាពិសេសជំនួយរបស់អង្គការជប៉ុនក៏ជួយមកស្រុកខ្មែរយើងមានអង្គការរីសូកូសៃកៃអង្គការសូតូស៊ូវេជួយសពគ្រប់ចឹងទៅនៅតែមិនគ្រប់មិនគ្រាន់វត្តខ្លះនៅខ្វះខាតបានជាមកដល់ថ្ងៃហ្នឹងញាតិញោមចេះតែធ្វើបន្តចែកដាក់តាមវត្តចុងកាត់មាត់ញោមមករហូតមកទល់ថ្ងៃហ្នឹងបានញាតិញោមធ្វើដាក់ទៅខាងខេត្តព្រៃវែងទៀតគឺវត្តពោធិរតនារាមយល់ហើយនៅម្ដុំខាងនោះវត្តហ្នឹងនៅខ្វះបត្រៃបៃដកហ្នឹងនៅមានច្រើនប៉ុន្តែมันមានអំណោយផលឲ្យរឿងផ្លូវទៅញោមវត្តទៅដើរដោយជើងมันអាចទៅមានឡានទៅទេអញ្ចឹងវាពិបាកណាស់ដូចជាវត្តខ្លះហ្នឹងទៅលុយទឹកលុយភក់លុយល្បាប់មានខ្វះចឹងដែរបើអាត្មាដើរហែជាមួយគេប្រហែល 2-3 ឆ្នាំហ្នឹងអាត្មាត្រេកអរណាស់ហែបត្រៃបៃដកអង្គគេដើម្បីយកអានិសង្ឃទៅញោមមកក៏ប៉ុន្តែវត្តណាដែលមានឡានចូលទៅដល់ស្រួលវត្តខ្លះទៅដូចខាងជួរទលេខាងម្ដុំអាត្មាហ្នឹងបើច្រើនអំណោយផលទៅខែទឹកថ្ងៃមុននេះអាត្មាហែគម្ពីរអដ្ឋកថានឹងសភៅធម៌ផ្សេងនោះចំនួនជាង200ក្បាលទៅជាមួយគេញោមពីសង្ឃចង្ហាន់មិនងាយសោះហើយគេចូលចិត្តធ្វើធម្មទានអាត្មាក៏ជ្រះថ្លាទៅជាមួយគេឥឡូវជ្រះថ្លាជាមួយញោមទៀតញោមបានធ្វើធម្មទាននឹងទៀតហើយចុះការធ្វើធម្មទានអញ្ចឹងវាបានបុណ្យបានអានិសង្សយ៉ាងម៉េចដែរញោមដែលឮទេទេវតាមួយចូលមកទូលសួរព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនអ្វីឲ្យអីឈ្មោះថាឲ្យឈ្នះទានទាំងពួងពីរោះស្អីឈ្មោះថាពីរោះត្រេកអរស្អីឈ្មោះថាត្រេកអរលើសត្រេកអរទាំងឡាយទាំងពួងនោះព្រះអង្គថាសព្វទានណាំងធម្មទានណាំងជានិតិសព្វរៈតាំងធម្មរៈសោជានិតិព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងធម្មរសឈ្នះអស់រសទាំងពួងសេចក្តីត្រេកអរធម្មរៈតាំង
សាប់ប្រតੰខាមរតិជានិតិឈ្នះសេចក្តីត្រេកអរក្នុងធម៌ឈ្នះសេចក្តីត្រេកអរទាំងពួងហើយការអស់ទៅនៃតណ្ហាបានអស់ទុកទាំងពួងដែរហើយចុះព្រះអង្គថានៅត្រេកអរឬក៏ថាធម្មទានឈ្នះអត់ទានទាំងពួងឈ្នះអាម៉េចបើកុំតែបានឆានចង្ហាន់ស្មានតែលោកនឹងសំដែងធម៌កើតដែរបើកុំតែបានឆានចង្ហាន់ស្មានតែគេទៅសេកពីនឹងកើតដែរថាមិនមែនទេញោមលោកដែលអាចឆានចង្ហាន់អាចទេសនាអាចអីហ្នឹងបើដកតការរៀនបត្រៃបៃដកនឹងចេញទេមិនកើតរៀនមិនកើតទេអញ្ចឹងសភៅផ្សេងគេចម្លងចេញពីបត្រៃបៃដកទាំងអស់ហើយចុះញាតិញោមធ្វើបន់ធ្វើទានហ្នឹងសិតតែធ្លាប់ការស្ដាប់ខាងហេមិនដែលស្ដាប់ផងមិនមែនទេធ្លាប់ស្ដាប់ប៉ុន្តែមិនមែនស្ដាប់ជាតិហ្នឹងស្ដាប់តាំងពីជាតិមុនមកជ្រះថ្លាហ្នឹងហើយអញ្ចឹងតើឡាបានស្ដាប់បានរៀនដែរបានចេះធ្វើទានកើតអញ្ចឹងឈ្នះអស់អមិសទានហ្នឹងបើមិនជាគ្មានធម្មទានក៏ធ្វើអមិសទានមិនកើតដែរហើយចុះមិនក៏ព្រះអង្គទៅសើថាបានផលច្រើនជាងច្រើនត្រង់តាណានៅគេប្រៀបធៀបប៉ុណ្ណេះញោមតែគេស្បងស្បាយត្រៃជាពផោះភាបច្ច័យ4ហ្នឹងតែគេដល់ប្រពុតបច្ចេកពុទ្ធតែគង់តាំងពីដីរហូតដល់កដាប់ចក្រវាលតម្រួតគ្នាពេញអាកាសនឹងក៏ដោយហើយក្នុងហ្នឹងមានពីណាធ្វើធម្មទានតែមកគាថាពីគាថាគេថាបានបនច្រើនជាងប្រគិនជ័យពមានសាច់ដូចជាបដូលជែកដល់ប្រពុតដែលគង់ពេញអាកាសនឹងទៀតបានបននេះក៏សម្បើមម្លេះថាសម្បើមណាញោមបានបនច្រើនណាស់និយាយអំពីបានបនហ្នឹងញាតិញោមឈ្មោះថាឲ្យគ្រប់មុខទាំងអស់ឲ្យទាំងអស់តែហ្មងប្រពុតដែលត្រាស់ដឹងបានក៏ដោយសារមានបញ្ញាមនុស្សរួចចាក់ទុកក៏ដោយសារមានបញ្ញាមនុស្សទៅនិព្វានក៏ដោយសារមានបញ្ញាមនុស្សទៅឋានសួគ៌ក៏ដោយមានបញ្ញាអញ្ចឹងញោមអ្នកឲ្យបញ្ញាគេញោមអ្នកឲ្យសុខគេឲ្យសុខត្រង់តាណាញោមចាំមើលណាគេរៀនបត្រៃបីដកសភៅញាតិញោមទៅគេចេះដឹងជ្រៅជ្រះខ្លាយជាមនុស្សល្អសកុតសង្គមធ្វើអំពើល្អក្នុងសង្គមទៅឈ្មោះថាញោមអ្នកឲ្យអំពើល្អនោះទៅគេបានជាគេខ្លាយជាមនុស្សល្អគេពីដើមជាអ្នកទ្រុសិលដល់គេរៀនបត្រៃបីដកញោមទៅគេខ្លាយទៅជាអ្នកមានសិលខ្លាចបាបអីទៅឈ្មោះថាញោមឲ្យគេបានបុណ្យនោះអញ្ចឹងញោមអ្នកឲ្យបត្រៃបីដកហ្នឹងញោមអ្នកឲ្យគេពីព្រោះគេរៀនចេះពីសភៅញោមទៅគេរៀនបត្រៃបីដកគេជ្រះថ្លាគោរពធ្វើបុណ្យទៅកើតឋានសួគ៌ឈ្មោះថាញោមអ្នកឲ្យផ្លូវទៅឋានសួគ៌នឹងឲ្យគេហើយគេអ្នករស់ស៊ីគេរៀនបត្រៃបីដកញាតិញោមទៅគេឆ្លាតបប្រតិបត្តិជាគរិយាវាត្រឹមត្រូវរស់ស៊ីមានបានកើតការវិលគុំឡើងយោឡើងស័កជាសែថៃឈ្មោះថាទ្រព្យសម្បត្តិទាំងនោះញោមអ្នកឲ្យពីព្រោះគេរៀនពីសភៅញោមមិនតែប៉ុណ្ណឹងទៅទៀតគេរៀនចេះដឹងទៅគេបានមុខតំណែងធំដុំហ្នឹងញោមដូចជានៅក្នុងក្រសួងធម្មការឬក៏អ្នកចេះដឹងគេរណាណាចេះបល័យសង្កត្រឹកចេះបត្រៃបីដកហ្នឹងគេទំលើកតម្កើងបានជាអ្នកធំអីចឹងទៅឈ្មោះថាញោមឲ្យយកសាកនឹងគេអាមិនបានញោមឲ្យក៏ញោមឲ្យបត្រៃបីដកទៅហើយអញ្ចឹងបើគេទៅនិព្វានដោយសាររៀនបត្រៃបីដកញោមឈ្មោះថាឲ្យអមតៈមហានិព្វានដល់គេការបូជាដល់ប្រសើរដែលញោមធ្វើថ្ងៃនេះព្រះពុទ្ធទ្រង់សម្ដែងថាពុទ្ធបូជាមហាតេជោមកបូជាមហាបញ្ញោសង្ឃបូជាមហាធនណាំងបូជាព្រះពុទ្ធឈ្មោះថាមានតេជះបូជាព្រះធម៌ឈ្មោះថាមានបញ្ញាបូជាព្រះសង្ឃមានទ្រព្យសម្បត្តិច្រើនបូជាព្រះពុទ្ធញោមធ្វើពិធីអភិសេកមិញនោះហើយបូជាព្រះធម៌គឺញាតិញោមជ្រះថ្លាជាវនៅគម្ពីរធម៌សម្រាប់គេរៀនសូត្រប៉ុន្តែការបូជាព្រះធម៌ហ្នឹងក៏រួមទៅក៏បូជាព្រះពុទ្ធដែរពីព្រោះព្រះពុទ្ធសម្ដែងថាណាបូជាគោរពគ្រឿងសក្ការៈបូជាគឺការគោរពដោយបប្រតិបត្តិបូជាឈ្មោះថាបូជាដល់ដំជាបូជាដល់ខ្ពង់ខ្ពស់អញ្ចឹងបើគោរពតាមធម៌ហ្នឹងបូជាប្រសើរជាងគេទាំងអស់ឈ្មោះទាំងពុទ្ធបូជាផងទាំងធម្មបូជាផងញោមឃើញទេបានអានិសង្សច្រើនណាស់ហើយបូជាប្រសងទៀតនាំឲ្យកើតឡើងមានទ្រព្យសម្បត្តិនិយាយពីអានិសង្ស3ដកញោមនៅក្នុងគម្ពីរធម៌ពុទ្ធសាសនាលោកសម្ដែងដល់ប៉ុណ្ណេះអាត្មាបានសិក្សាឃើញផ្ទាល់មានបល័យទៀតយើងថាបូជាព្រះពុទ្ធកសាងព្រះពុទ្ធរូបអានិសង្សច្រើនណាញោមច្រើនណាស់អានិសង្សដូចជាស្ដេចមួយដែលយើងហៅថាវត្តតាំងគូលរាជគ្រាន់តែកសាងមរៀមពហោះព្រះអង្គមួយដែលគេវាយបាក់នៅក្នុងព្រៃលោកកើតឡើងនៅក្នុងឋានសួគ៌ចុះពីសួគ៌មកវិញមកកើតជាស្ដេចមានមរៀមដៃជាទឹកហើយបានរឹតអំណាចបាននៅគេហៅថាយុស័កជាស្ដេចរហូតដោយសារតែបូជាព្រះពុទ្ធធ្វើតែមរៀមដៃហើយចុះញោមកសាងទាំងអស់បានអានិសង្សយ៉ាងណាម្យ៉ាងទៀតស្ដេចកោណាលៈដែលកើតឡើងជាស្ដេចមានរូបឆោមលោមពណ៌ស្អាតមកពីអានិសង្សកសាងជឿព្រះពីមុនមកដែរបានជាកើតឡើងមានរូបស្អាតជាកូនស្ដេចញោមឃើញទេព្រះពុទ្ធយើងនឹងដែលព្រះអង្គមានរស្មីពណ៌មាសចេញពីខ្លួនពីជាតិមុននោះព្រះអង្គអាសាច់ព្រះអង្គឲ្យគេផែធ្វើមាសញាតិញោមមកដែលជ្រះថ្លាខ្លាំងគេកសាងព្រះពុទ្ធរូបនោះហើយចង់ទៅផែងគេកសាងពីមាសឯងហ្នឹងមកគ្រួសារអត់មានអីសោះប្រពន្ធសុកចិត្តលក់ខ្លួនជាមួយនឹងកូនទៅធ្វើខ្ញុំគេឲ្យប្តីយកលុយនឹងទៅទិញមាសផែចុះ
ប្តីថាទេមិនសុខចិត្តទេបើខ្ញុំបានបនឯងនៅខ្ញុំគេអាមិនកើតអីអត់ទេខ្ញុំសុខចិត្តដើម្បីយើងប្រាថ្នាឲ្យផុតទុក្ខទាំងអស់គ្នាចឹងប្រពន្ធនឹងកូនសុខចិត្តទៅធ្វើខ្ញុំគេឲ្យលុយមកប្តីនឹងទិញមាសយកទៅបាត់ប្រពុតរូបនៅតែមិនក្រាន់ទៀតព្រះអង្គថាឥឡូវអស់លុយទៅហើយបើសិនជាអាចយកសាច់ធ្វើជាមាសកើតព្រះអង្គសុខចិត្តឲ្យទៀតព្រះអង្គចុះមកប្រែកាឡាធ្វើជាជាងមាសមួយជាងចម្លែកខុសគេអាចយកសាច់មនុស្សផែទៅធ្វើជាមាសកើតណែជាងព្រះអង្គខ្លាយមកធ្វើចឹងញោមណាព្រះអង្គថាឲ្យទៅធ្វើការទុកចិត្តថ្វាយអាសាច់នឹងថ្វាយឲ្យគេធ្វើមាសព្រះអង្គដុំសាច់ចេញជាមាសយកមកបាត់ទៅទៀតបានព្រះអង្គកើតឡើងមកមានរស្មីពណ៌លឿងនឹងចេញមកហ្នឹងឈរពណ៌រាំងតៃនឹងជាពណ៌មាសហ្នឹងមកពីព្រះអង្គបូជាព្រះពុទ្ធរូបហ្នឹងឥឡូវញាតិញោមបានធ្វើហើយព្រះពុទ្ធរូបប៉ុន្តែអានិសង្សច្រើនដល់ម្លោះនៅចាញ់បត្រៃបីដកញោមលោកថាអ្នកកសាងព្រះពុទ្ធរូបរាប់រយអង្គឬក៏យើងកសាងអង្គធំប៉ុណ្ណាក៏ដោយចំណែកខាងអ្នកកសាងកពីរាប់តាមអក្សរមួយតួមួយអក្សរស្មើគេកសាងព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធព្រះអង្គហើយចំមកក្បាលបត្រៃបីដកហ្នឹងប្រមាណអក្សរទៅញោមហើយបើ100អក្សរស្មើគេកសាងព្រះពុទ្ធរូប100អង្គបើ1000អក្សរស្មើគេកសាងព្រះពុទ្ធរូប1000អង្គហើយចុះបើគិតជាតពណ៌30000តពណ៌ជាងហើយប្រមាណអក្សរទៅស្មើគេកសាងព្រះពុទ្ធរូបប្រមាណ10000អង្គទៅញោមឃើញទេអានិសង្សច្រើនដល់ម្លឹងបានព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងហើយញាតិញោមធ្វើអញ្ចឹងព្រះពោធិសត្វអង្ការពីនៅជាតិមួយនោះក៏មានចឹងដែរពីសាសនាពុទ្ធពីបុរាណព្រះអង្គកសាងបត្រៃបីដកចឹងដែរហែទៅដាក់វត្តឲ្យគេសិក្សារៀនសូត្របានជាព្រះអង្គកើតឡើងមានបញ្ញាដូចជាកើតជាព្រះមហោសថចឹងញោមមើលអ្នកប្រាជ្ញណាថាល្បីហើយនៅតែចាញ់ព្រះអង្គទាំងអស់ព្រះអង្គជាអ្នកប្រាជ្ញបកែតាំងពីកាលនោះមកពីអីមកពីព្រះអង្គសំសន្សំពូជបញ្ញាមានការកសាងកពីបត្រៃបីដកនឹងជាដើមហើយញោមម្យ៉ាងទៀតយើងញាតិញោមមើលសពថ្ងៃអីចេះអ្នកណាកើតមកអន់ខ្លួនឯងថាអាខ្ញុំមិនទៅចេះមិនទៅល្ងងនេះមិនទៅចាំស្ដាប់លោកទេសចាំតែមួយផ្លែតមើលសភៅចាំតែមួយផ្លែតរៀនមិនបកែគេរៀនដល់ថ្នាក់បណ្ឌិតឯងរៀនមិនចេះមិនចាំមកពីអីថាមកពីយើងខ្សោយបញ្ញាហើយបើខ្សោយបញ្ញានិព្វានក៏មិនងាយបើកផ្លូវដែរញោមតើតែមានបញ្ញាបាននិព្វានបើកផ្លូវពីព្រោះបញ្ញាទើបអាចកាត់កិលេសបានចូលនិព្វានហើយចឹងហើយបានជាយើងមើលយាយខ្លះដែលគាត់នឹងមានបញ្ញារៀនឆាប់ចេះឆាប់ចាំរហូតឡើងថ្នាក់ខ្ពស់រហូតដល់គេធ្វើបច្ចេកវិទ្យាផ្សេងៗសប្តាហ៍ហ្នឹងញោមមើលតាំងពីវិទ្យុមញេទូរទស្សន៍ហ្នឹងបញ្ញាជាលោកកៃហ្នឹងគេធ្វើបានទូរស័ព្ទអីផ្លាយហ្នឹងគេថាមានបញ្ញាខ្លាំងមកពីអីគេធ្វើធម្មទានពីជាតិមុនគេស្ដាប់ធម៌ដោយគោរពពីជាតិមុនគេធ្វើបុណ្យពីជាតិមុនហើយចឹងញោមបានសន្សំពូជបញ្ញានៅជាតិនេះទៀតហើយញោមបានកសាងបត្រៃបីដកពីជាតិនេះឈ្មោះថាញោមសន្សំពូជបញ្ញាកើតជាតិណាលែងល្ងឹតលែងល្ងងទៀតហើយឈាមជើងរបស់ព្រះពុទ្ធមានពលឺព្រះពុទ្ធនឹងជាភ្លឺដ៏ធំកាលពីមុនយើងអាសាងឹតយើងដើរទៅមិនទាន់មានពលឺអ្នកខ្លាំងវែងច្រឡំចូលផ្លូវនរកផ្លូវប្រែតទៅអស់ប្រមាណឆ្នាំនៅក្នុងទៅហើយអស់ប្រមាណជាតិនៅក្នុងទៅឥឡូវចាប់ពីពេលនេះទៅយើងស្វាងហើយយើងបានភ្លឺហើយដោយសារមានបត្រៃបីដកជាពលឺហ្នឹងភ្លឺហើយនាំយើងលែងឲ្យទៅនរកញោមណាចាប់ពីពេលទៅដើរបីដកហ្នឹងភ្លឺរហូតអក្សរមួយតួមួយអក្សរស្មើគេកសាងព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធមួយអង្គអក្សរមួយតួស្មើព្រះពុទ្ធព្រះអង្គហើយចំមកក្បាលបត្រៃបីដកហ្នឹងប្រមាណអក្សរទៅញោមហើយបើ100អក្សរស្មើគេកសាងព្រះពុទ្ធរូប100អង្គបើ1000អក្សរស្មើគេកសាងព្រះពុទ្ធរូប1000អង្គហើយចុះបើគិតជាតពណ៌30000តពណ៌ជាងហើយប្រមាណអក្សរទៅស្មើគេកសាងព្រះពុទ្ធរូបប្រមាណ10000អង្គទៅញោមឃើញទេអានិសង្សច្រើនដល់ម្លឹងបានព្រះអង្គថាធម្មទានឈ្នះអស់ទានទាំងពួងហើយញាតិញោមធ្វើអញ្ចឹងព្រះពោធិសត្វអង្ការពីនៅជាតិមួយនោះក៏មានចឹងដែរពីសាសនាពុទ្ធពីបុរាណព្រះអង្គកសាងបត្រៃបីដកចឹងដែរហែទៅដាក់វត្តឲ្យគេសិក្សារៀនសូត្របានជាព្រះអង្គកើតឡើងមានបញ្ញាដូចជាកើតជាព្រះមហោសថចឹងញោមមើលអ្នកប្រាជ្ញណាថាល្បីហើយនៅតែចាញ់ព្រះអង្គទាំងអស់ព្រះអង្គជាអ្នកប្រាជ្ញបកែតាំងពីកាលនោះមកពីអីមកពីព្រះអង្គសន្សំពូជបញ្ញាមានការកសាងកពីបត្រៃបីដកនឹងជាដើមហើយញោមម្យ៉ាងទៀតយើងញាតិញោមមើលសពថ្ងៃអីចេះអ្នកណាកើតមកអន់ខ្លួនឯងថាអាខ្ញុំមិនទៅចេះមិនទៅល្ងងនេះមិនទៅចាំស្ដាប់លោកទេសចាំតែមួយផ្លែតមើលសភៅចាំតែមួយផ្លែតរៀនមិនបកែគេរៀនដល់ថ្នាក់បណ្ឌិតឯងរៀនមិនចេះមិនចាំមកពីអីថាមកពីយើងខ្សោយបញ្ញាហើយបើខ្សោយបញ្ញានិព្វានក៏មិនងាយបើកផ្លូវដែរញោមតើតែមានបញ្ញាបាននិព្វានបើកផ្លូវពីព្រោះបញ្ញាទើបអាចកាត់កិលេសបានចូលនិព្វានហើយចឹងហើយបានជាយើងមើលយាយខ្លះ
ដែលគាត់នឹងមានបញ្ញារៀនឆាប់ចេះឆាប់ចាំរហូតឡើងថ្នាក់ខ្ពស់រហូតដល់គេធ្វើបច្ចេកវិទ្យាផ្សេងៗតែថ្ងៃហ្នឹងញោមមើលតាំងពីវិទ្យុមញេទូរទស្សន៍ហ្នឹងបញ្ញាជាលោកីហ្នឹងគេធ្វើបានទូរស័ព្ទអីផ្លាយហ្នឹងគេថាមានបញ្ញាខ្លាំងមកពីអីគេធ្វើធម្មទានពីជាតិមុនគេស្ដាប់ធម៌ដោយគោរពពីជាតិមុនគេធ្វើបុណ្យពីជាតិមុនហើយចឹងញោមបានសន្សំពូជបញ្ញានៅជាតិនេះទៀតហើយញោមបានកសាងបត្រៃ3ដកពីជាតិនេះឈ្មោះថាញោមសន្សំពូជបញ្ញាកើតជាតិណាលែងល្ងឹតលែងល្ងងទៀតហើយឈាមជើងរបស់ប្រពុតមានពលឺប្រពុតនឹងជាភ្លឺដ៏ធំកាលពីមុនយើងអាសាងឹតយើងដើរទៅមិនទាន់មានពលឺអ្នកខ្លាំងវែងច្រឡំចូលផ្លូវនរកផ្លូវប្រែតទៅអស់ប្រមាណឆ្នាំនៅក្នុងទៅហើយអស់ប្រមាណជាតិនៅក្នុងទៅឥឡូវចាប់ពីពេលនេះទៅយើងស្វាងហើយយើងបានភ្លឺហើយដោយសារមានបត្រៃ3ដកជាពលឺហ្នឹងភ្លឺហើយនាំយើងលែងឲ្យទៅនរកញោមណាចាប់ពីពេលទៅដើរ3ដកហ្នឹងភ្លឺរហូតទៅមិនទាន់មានពលឺអ្នកខ្លាំងវែងច្រឡំចូលផ្លូវនរកផ្លូវប្រែតទៅអស់ប្រមាណឆ្នាំនៅក្នុងទៅហើយអស់ប្រមាណជាតិនៅក្នុងទៅឥឡូវចាប់ពីពេលនេះទៅយើងស្វាងហើយយើងបានភ្លឺហើយដោយសារមានបត្រៃ3ដកជាពលឺហ្នឹងភ្លឺហើយនាំយើងលែងឲ្យទៅនរកញោមណាចាប់ពីពេលទៅដើរ3ដកហ្នឹងភ្លឺរហូត3ដកហ្នឹងភ្លឺរហូត